myself and Mr. Sreng and Mr. Bori over there and many of our team here belongs to HEDC. បាទចឹងគឺទាំងជម្រាបជូនបងដែរទាំងលោកគ្រូនិងខ្ញុំសៀវស្រេងហើយបូរីហើយនិងក្រុមការងាររបស់យើងដទៃទៀតគឺយើងជាសមាជិករបស់ HEDC Human Earth Development Center បាទអង្គការអភិវឌ្ឍមនុស្សផែនដី So our mission is to build leadership for the future. បាទចឹងគឺបេសកកម្មរបស់យើងគឺយើងនិយាយពីការកសាងភាពជាអ្នកដឹកនាំសម្រាប់ថ្ងៃអនាគត Among small young children, among youth and among old people also. បាទចឹងគឺយើងនៅក្នុងស្រទាប់ជាយុវជនវ័យក្មេងសម្រាប់មនុស្សពេញវ័យហើយនិងសម្រាប់មនុស្សចាស់ផងដែរ So this particular training is conducted by HEDC and also by School for Future Leaders. This បាទចឹងគឺកម្មវិធីលក្ខណៈដែលមានលក្ខណៈជាក់លាក់បែបនេះគឺត្រូវបានបង្កើតក៏ដូចជាត្រូវបានប្រមដាលដោយអង្គការ HEDC ហើយក៏ត្រូវបានជាសាលារៀន Future Leader របស់យើងខ្ញុំផងដែរ I'm advisor to this one. I'm a principal to that one. បាទចឹងគឺសម្រាប់លោកគ្រូគឺលោកគ្រូជាទីប្រឹក្សារបស់អង្គការ HEDC ហើយជានាយកសាលា Future Leader នេះ So the title is How to Become Super Mom and Super Dad. បាទចឹងគឺចំណងជើងវគ្គសិក្សានៅរយៈពេល2ថ្ងៃនេះគឺមានចំណងជើងថារបៀបដើម្បីធ្វើខ្លួនជាឪពុកម្ដាយដ៏ឆ្នើមដ៏ល្អ There are two lasting gifts we can give to our children. One is to nurture their root. The next one is to give them wing. បាទគេថាមានអំណោយ2ចុងក្រោយដែលក្នុងនាមជាឪពុកម្ដាយដែលយើងអាចផ្ដល់ឲ្យកូនរបស់យើងបានទី1គឺយើងផ្ដល់នៅឫសការអភិវឌ្ឍឫសគល់របស់កុមាររបស់កូនទី2គឺធ្វើឲ្យគេមានស្លាប Nurturing their root means developing their character. បាទចឹងគឺការកសាងឫសដែលយើងចង់មានន័យគឺការកសាងចរិតលក្ខណៈរបស់កូន The character that not taught in many schools. បាទជាការកសាងចរិតលក្ខណៈដែលសាលារៀនជាច្រើនមិនបានធ្វើនោះ In school, if you intelligent, you can be number 1, number 2, number 3. បាទនៅក្នុងសាលារៀនបើសិនជាយើងឆ្លាតជាងគេគឺយើងអាចបានលេខ1លេខ2លេខ3ហើយ But research show us that those who become number 1, number 2, number 3 in school often fail in life. ប៉ុន្តែការសិក្សាស្រាវជ្រាវនៅលើពិភពលោកគេបានបង្ហាញថាភាគច្រើនកូនសិស្សដែលរៀននៅក្នុងថ្នាក់បានលេខ1លេខ2លេខ3ហ្នឹងគឺច្រើនតែដឹកនាំជីវិតពិតទៅគឺបរាជ័យទៅវិញ Because in life it's not enough to be intelligent. បាទពីព្រោះនៅក្នុងជីវិតពិតរបស់យើងមិនចាំបាច់តែយើងត្រូវតែឆ្លាតនោះទេ Supposing you are intelligent and we become a boss. បាទឧបមាថាយើងគឺជាបុគ្គលដែលឆ្លាតហើយថ្ងៃណាមួយយើងអាចក្លាយទៅជាប្រធានរបស់គេ And our staff are not cooperating with us. បាទហើយពេលនោះបុគ្គលិករបស់យើងគាត់មិនចង់សហប្រតិបត្តិការល្អជាមួយយើងទេ Then our intelligence is useless. បាទពេលនោះយើងឃើញបញ្ញាដែលយើងមានដ៏ល្អហ្នឹងវាទៅជារឿងអត់ប្រយោជន៍ What we need is the ability to deal with people effectively. ប៉ុន្តែអ្វីដែលយើងត្រូវការវិញនោះគឺជាលទ្ធភាពដែលយើងអាចដោះស្រាយធ្វើការជាមួយមនុស្សបានល្អ In life, in school, intelligent people get the exam correctly the first time. បាទអញ្ចឹងគឺនៅក្នុងសាលារៀនឬក៏កូនសិស្សដែលឆ្លាតហ្នឹងគឺគាត់អាចបានល្អប្រសើរនៅដំណាក់កាលដំបូង However, in life, you never become successful the first time. បាទប៉ុន្តែនៅក្នុងជីវិតពិតយើងមិនដែលបានជោគជ័យនៅចំណុចដំបូងនៃជីវិតទេ You don't get successful the second time either. Maybe the 5th, the 6th, or the 7th. បាទហើយក៏យើងមិនបានជោគជ័យនៅក្នុងសកម្មភាពដែលយើងបានធ្វើជាលើកទី2ឬក៏លើកទី3ឬក៏លើកទី6ក៏យើងអាចមិនបានដែរ That's why intelligent children often not very successful in life. បាទអញ្ចឹងហើយដែលយើងសង្កេតឃើញថាក្មេងដែលឆ្លាតភាគច្រើនគឺគាត់មិនសូវជោគជ័យនៅក្នុងជីវិតទេ Because they think because they can successful in school, they can be successful in life. បាទព្រោះពេលខ្លះគាត់គិតថាពេលដែលគាត់ជោគជ័យនៅក្នុងសាលារៀនហើយគាត់អាចជោគជ័យនៅក្នុងជីវិតរបស់គាត់ដែរហើយ The truth is we need persistence in life. បាទប៉ុន្តែជាក់ស្ដែងនៅក្នុងជីវិតពិតយើងបានដឹងថាដើម្បីជោគជ័យគឺយើងត្រូវការអត់ធ្មត់ការព្យាយាមទៅវិញ Ability to deal with people and persistence, that's the key to success. And we're not teaching this in school.
នៅក្នុងជីវិតពិតរបស់យើងគឺលទ្ធភាពដែលធ្វើឲ្យយើងជោគជ័យទៅបានទី1គឺការលទ្ធភាពដែលយើងអាចធ្វើការជាមួយមនុស្សបានល្អទី2គឺការព្យាយាមផ្ទាល់ខ្លួនរបស់យើងដែលអានឹងដែលធ្វើឲ្យយើងជោគជ័យប៉ុន្តែវាជាមេរៀនដែលយើងមិនបានរៀនពីសាលារៀនមកទេ In many school if you are number 1 number 2 they give the reward នៅក្នុងសាលារៀនជាច្រើនពេលបើសិនជាក្មេងបើសិនយើងជាក្មេងដែលរៀនបានលេខ1លេខ2លេខ3គឺគេឲ្យរង្វាន់យើង 50% discount បាទអាចថាបង់ថ្លៃសាលាពាក់ 50% No in this school children who try hard even though they are not number 1 number 2 but they try hard and they improve I'll give them 50% discount បាទប៉ុន្តែនៅសាលារៀនខាងយើងខ្ញុំនេះវិញគឺខុសពីគេត្រង់ថាក្មេងណាដែលគាត់មិនបានលេខ1លេខ2លេខ3ក៏ដោយឲ្យតែយើងឃើញក្មេងនេះគឺគាត់ខំយ៉ាងខ្លាំងនៅក្នុងការសិក្សាក៏យើងឲ្យគាត់ 50% ដែរ So we will reward hard work we will reward persistence អញ្ចឹងគឺយើងនឹងឲ្យតម្លៃទៅលើការខិតខំព្យាយាមរបស់មនុស្ស How about number 1 number 2 number 3បាទតើជួបក្មេងដែលបានលេខ1លេខ2លេខ3វិញយ៉ាងម៉េចដែរ Yes we will reward them បាទជាការពិតក៏យើងត្រូវឲ្យរង្វាន់គាត់ដែរ We'll give them discount បាទអញ្ចឹងយើង discount ឲ្យក្មេងដែលរៀនឆ្លាតនឹងដែរ but the parents not the children បាទប៉ុន្តែគឺជាយើងឲ្យរង្វាន់ទៅឪពុកម្ដាយមិនមែនឲ្យទៅកូនទេ Why because they intelligent because of the parent not because they hard work បាទហេតុអីបានយើងទៅឲ្យឪពុកម្ដាយពីព្រោះពួកក្មេងដែលឆ្លាតក្មេងដែលរៀនបានលេខ1លេខ2លេខ3ហ្នឹងមិនពីច្រើនមិនមែនដោយសារគាត់ទេគឺដោយសារឪពុកម្ដាយអំណោយទានរបស់ឪពុកម្ដាយ For them study is easy ព្រោះសម្រាប់គាត់កាលណាគាត់ឆ្លាតហើយពីកំណើតគាត់មកហើយការសិក្សាហ្នឹងវាជារឿងដែលងាយស្រួលសម្រាប់គាត់ So the second thing is we have to give them wings បាទអញ្ចឹងគឺចំណុចបន្ទាប់ហ្នឹងគឺយើងជួយឲ្យគាត់មាននៅស្លាប Many parents would like to keep their children control their children បាទមានឪពុកម្ដាយជាច្រើនគឺយើងមានកូនយើងព្យាយាមត្រួតត្រាកូនយើងព្យាយាមឲ្យកូនមិនឲ្យកូនទៅណាទេ So the children never grow អញ្ចឹងកាលណាយើងអនុញ្ញាតយើងមិនឲ្យកូនទៅណានោះគឺជាលទ្ធភាពមួយដែលធ្វើឲ្យកូនរបស់យើងមិនមានការលូតលាស់ល្អទេ Parents have to start letting អញ្ចឹងឪពុកម្ដាយយើងត្រូវតែអនុញ្ញាតឲ្យកូនរបស់យើងនេះគឺចាប់ផ្ដើមចាក់ចេញពីយើង Parents who prevent children from hard work are not a good parent បាទអញ្ចឹងគឺឪពុកម្ដាយដែលគាត់ព្យាយាមគេថាកាត់លទ្ធភាពពីកូនដែលកូនធ្វើការងារធ្ងន់ទៅមកឲ្យធ្វើទេនេះមិនមែនជាឪពុកម្ដាយដែលល្អទេ If a tree grow in the area where there is no strong wind បាទបើសិនជាដើមឈើរុក្ខជាតិដែលវាដុះនៅក្នុងនៅតំបន់មួយដែលមិនមានខ្យល់បក់ខ្លាំង Next time the climate change comes the wind is strong they collapse បាទអញ្ចឹងដល់ទៅពេលទៅថ្ងៃណាមួយពេលដើមឈើនោះវាលូតលាស់មែនប៉ុន្តែដល់ពេលថ្ងៃណាមួយមានខ្យល់ព្យុះបក់ខ្លាំងមកហ្នឹងគឺដើមឈើនោះវាដួលរលំតែម្ដង Hard life never hurt anybody បាទអញ្ចឹងបើសិនយើងមើលទៅលើជីវិតដែលមានការតស៊ូពិបាកហ្នឹងមិនដែលធ្វើឲ្យនរណាម្នាក់មានការឈឺចាប់នោះទេ So parents should not make life too easy for the children បាទអញ្ចឹងក្នុងនាមជាឪពុកម្ដាយគឺយើងធ្វើម៉េចយើងកុំឲ្យកូននឹងមានជីវិតដែលងាយស្រួលខ្លាំងពេក A tree they grow in the place where there is strong wind all the time it develop a strong root បាទអញ្ចឹងគឺវាយើងឃើញថាដើមឈើដែលវាដុះនៅក្នុងតំបន់មួយដែលមានខ្យល់បក់យ៉ាងខ្លាំងជាបន្តបន្ទាប់ពេលនេះគឺដើមឈើនឹងគឺជាដើមឈើដែលមានឫសបុកទៅខាងក្រោមដីយ៉ាងរឹងមាំ So today we will talk about how to develop the nurturing the root បាទអញ្ចឹងនៅថ្ងៃនេះអរលោកស្រីគឺយើងនឹងពិភាក្សាអំពីរបៀបនៃការកសាងឫសគល់ឫសរបស់កូន Tomorrow we're talking about how we can give them wings បាទហើយនៅថ្ងៃស្អែកគឺយើងនឹងនិយាយអំពីរបៀបដែលយើងអាចបណ្ដុះស្លាបទៅឲ្យពួកគាត់ So welcome to how to become supermom superdad បាទអញ្ចឹងគឺសូមជម្រាបសួរក៏ដូចជាសូមស្វាគមន៍ទៅដល់វគ្គសិក្សាដែលយើងហៅថារបៀបដើម្បីខ្លាយខ្លួនជាឪពុកម្ដាយដ៏ឆ្នើម I think most of you know me already my name is Christopher Lee បាទខ្ញុំគិតថាអរលោកស្រីពីច្រើនគឺស្គាល់ខ្ញុំហើយឈ្មោះរបស់ខ្ញុំគឺ Christopher Lee and this is Mr. Siu Sreng បាទហើយខ្ញុំនឹងគឺសៀវស្រេងបាទ We are taping this thing videoing this thing maybe in the future បាទអញ្ចឹងក្នុងរយៈពេល2ថ្ងៃនេះគឺសូមអនុញ្ញាតអរលោកស្រីគឺយើងទៅគិតថានេះជាការយើងលេងជំនួយការដែលយើងគិតថាវាជាការជាសិក្ខាសាលាមកសិក្សានោះ This is not a training as such បាទហើយនេះក៏យើងមិនហៅថាជាវគ្គបណ្ដុះបណ្ដាលអ្វីនោះដែរ because every parent knows how to look after the children បាទព្រោះយើងបានដឹងថាឪពុកម្ដាយគ្រប់រូបគឺយើងចេះដឹងអំពីរបៀបនៃការថែទាំកូនហើយ It
It's our instinct. បាទព្រោះតែពិតថាយើងនៅវាជាសភាវៈកតិរបស់មនុស្សយើងដែលយើងចេះតែម្ដង But dog, cat know how to look after their children. បាទអញ្ចឹងសួរដូចជាបាក់សីឆ្កែឆ្មាក៏មានកូនកើតមកក៏ចេះថែទាំកូនដែរហ្នឹងគឺស្វ័យប្រវត្តិចឹងមក បាទអញ្ចឹងគឺចុះមនុស្សយើងវិញអញ្ចឹងមនុស្សយើងក៏យើងមានលទ្ធភាពគ្រប់គ្រាន់ដែលយើងចេះថែទាំកូនរបស់យើងដែរ So this is not training, just a few guidelines we can discuss it. បាទអញ្ចឹងនេះមិនមែនជាវគ្គប្រដាល់ទេប៉ុន្តែវាជាកត្តាចង្អុលបង្ហាញមួយចំនួនដែលយើងអាចពិភាក្សាទាំងអស់គ្នា By the way, in our school, we don't have homework. បាទហើយ Our children homework. បាទម្យ៉ាងទៀតនៅក្នុងសាលារៀនរបស់ខាងយើងខ្ញុំនេះគឺយើងមិនដាក់កិច្ចការងារធ្វើនៅផ្ទះឲ្យក្មេងទេ Because children don't like homework. បាទព្រោះយើងនឹងតែក្មេងគ្រប់រូបមិនចូលចិត្តកិច្ចការនៅផ្ទះនោះទេ So the parents said, wait a minute, that could not be a good school that you don't get homework. បាទអញ្ចឹងឪពុកម្ដាយឮតែអញ្ចឹងគាត់ថាសាលាដែលមិនដាក់កិច្ចការងារផ្ទះឲ្យក្មេងហ្នឹងមិនល្អទេមើលទៅ We don't give them homework, but we give them home play. បាទទីជាការពិតសាលារបស់ខាងយើងខ្ញុំគឺយើងមិនផ្ដល់ជាកិច្ចការផ្ទះឲ្យក្មេងទេប៉ុន្តែយើងដាក់កិច្ចការដែលត្រូវលេងនៅផ្ទះ Home play is exercises that children do, and teacher can evaluate their progress. បាទអញ្ចឹងគឺកិច្ចការដែលក្មេងយើងគ្រូដាក់ឲ្យក្មេងទៅលេងនៅផ្ទះគឺជារបៀបដែលធ្វើក្មេងហ្នឹងគឺរីនៅក្នុងការលេងហើយគ្រូគាត់អាចជួយកែលម្អទៅលើលទ្ធផលរបស់ក្មេងផងដែរ It's not a punishment so that children cannot watch television at home. បាទវាមិនមែនជាអ្វីមួយដែលគ្រូត្រូវតែដាក់វិន័យទៅកូនសិស្សគ្រប់រូបត្រូវតែធ្វើមិនឲ្យមើលទូរទស្សន៍នោះទេ Just for them and the teacher to evaluate their progress. អញ្ចឹងគឺជារបៀបមួយដែលថាគ្រូបរិញ្ញាគាត់អាចពិនិត្យតាមដានទៅលើការរីកចម្រើនរបស់កុមារតែប៉ុណ្ណោះ So we want children to have fun at Chứ- home and also in school. អញ្ចឹងអ្វីដែលយើងចង់បានគឺយើងចង់ឲ្យកុមារគ្រប់រូបគឺគាត់មានការរីលេងនៅក្នុងសាលារៀននៅគាត់អាចមានការលេងរីនៅក្នុងគ្រួសាររបស់គាត់ដែរ So if we have play, we need rules. អញ្ចឹងបើសិនជាយើងលេងគឺយើងក៏ត្រូវមានច្បាប់ផងដែរ So number one is please everybody must participate. បាទអញ្ចឹងគឺច្បាប់នៃការលេងទី1គឺសូមអនុញ្ញាតឲ្យលោកស្រីគ្រប់រូបបាទសូមមេត្តាចូលរួមឡើង If you don't understand, I don't know. បាទការចូលរួមនេះបើសិនជាឲ្យលោកស្រីដែលមិនយល់ត្រង់ចំណុចណាមួយគឺអនុញ្ញាតលើកដៃហើយសូមជម្រាបជូនថាអូខ្ញុំសួរថាខ្ញុំមិនយល់ទេត្រង់ចំណុចនេះ If you do not agree, just say I don't agree with it. បាទបើសិនជាឲ្យលោកស្រីយើងមិនត្រង់ចំណុចណាមួយដែលឲ្យលោកគិតថាមិនឯកភាពបាទសូមលើកដៃថាខ្ញុំមិនឯកភាពទេកុំនៅស្ងៀម And if you want to share, something that you have done that produce results at home, you say I want to share my experience. បាទបើសិនជាឲ្យលោកស្រីជាឪពុកម្ដាយដែលយើងមានបទពិសោធន៍ល្អៗនៅក្នុងគ្រួសារការចិញ្ចឹមកូនរបស់យើងឃើញថាផលល្អអញ្ចឹងអាចអនុញ្ញាតលើកដៃដើម្បីជាការចែកម្លែកប្រាប់ថាអូខ្ញុំចង់ចែកម្លែកនៅបទពិសោធន៍មួយក្នុងគ្រួសារខ្ញុំ If I ask question and you answer, don't worry if it's wrong. បាទបើសិនជាខ្ញុំសួរសំណួរទៅឲ្យលោកស្រីវិញនោះគឺសូមមេត្តាកុំមានការព្រួយបារម្ភថាអេឆ្លើយមកខ្លាចតែខុសអីទៅមកចុះ It's a bad parent who think they are right all the time. បាទអញ្ចឹងគឺវាជារឿងមួយដែលថាឪពុកម្ដាយមិនល្អនោះទេបើសិនជាគាត់ជាឪពុកម្ដាយដែលគាត់គិតថាគាត់ត្រូវតែងតែត្រឹមត្រូវរហូត Parent who can say to the children, I'm sorry, I made a mistake. It's a good parent. បាទអញ្ចឹងគឺឪពុកម្ដាយមេដាបេដាដែលគាត់និយាយទៅកាន់កូនថាអូពុកធ្វើខុសឬក៏ម៉ាក់ធ្វើខុសនេះគឺជាឪពុកម្ដាយដែលល្អទៅវិញ Because the truth is, parents make mistakes too. បាទព្រោះធៀបពិតយើងដឹងថាឪពុកម្ដាយក៏យើងមានកំហុសដែរពេលណាមួយនោះ Number 3 is we have to delay judgment. បាទច្បាប់ផ្លេសបទី3គឺយើងទៅមានការពន្យាការវិនិច្ឆ័យរហូតដល់ពេលបញ្ចប់ A 10-year-old boy did not go to school. We told the parents, មានកុមារម្នាក់គាត់អាយុ10ឆ្នាំគាត់មិនបានទៅសាលារៀនទេប៉ុន្តែគាត់ប្រាប់ឪពុកម្ដាយថាគាត់បានទៅសាលា The parent find out about it. បាទពេលនោះឪពុកម្ដាយបានដឹងអំពីព័ត៌មានឬក៏ដំណឹងហ្នឹង And they were very worried. បាទពេលនោះឪពុកម្ដាយក៏គាត់ព្រួយយ៉ាងខ្លាំងភ័យយ៉ាងខ្លាំង They said, oh, my son will become a criminal when they grow older. អូកូនខ្ញុំប្រកាសជាខ្លាចជាអក្រិតជនហើយធំទៅមើលទៅ For the rest of her life, she worried about the son. អញ្ចឹងគឺក្នុងរយៈពេលនៅក្នុងជីវិតរបស់គាត់គឺគាត់តែងតែព្រួយគ្រប់ពេលវេលារឿងកូនហ្នឹង They are such a child. អញ្ចឹងគឺយើងចាំថាទៅពិតមានក្មេងប្រភេទមួយយ៉ាងដែរ
But then, when the child become old, he become one of the most famous inventor. ប៉ុន្តែពេលខ្លះក្មេងអញ្ចឹងក៏អាចថានៅថ្ងៃអនាគតគេខ្លាយទៅជាអ្នកច្នៃប្រឌិតមួយដ៏ពូកែផងដែរ Thomas Edison, the one that invented the light bulb, invented the movie camera. បាទអញ្ចឹងយើងស្គាល់ដូចជា Thomas Edison ដែលគាត់ជាអ្នកបង្កើតអំពូលមូលពណ៌ហងអំពូលពណ៌មាន់ហ្នឹងហើយគាត់ជាអ្នកបង្កើតប្រអប់កាមេរ៉ាហ្នឹងផងដែរនោះ Another young child did not do very well in school. បាទអញ្ចឹងមានដូចជាកុមារម្នាក់ទៀតដែលក៏រៀននៅសាលារៀនមិនចេះទេហៅថាមិនសូវប្រកែទេ The teacher said, you are not very good at mathematics, you know. I don't think you become anybody famous in the future. ពេលនោះគ្រូបង្រៀនរបស់គាត់និយាយថាបងឯងរៀនល្ងងអញ្ចឹងក៏នៅវិជាបងឯងរៀនមិនចេះអញ្ចឹងបងឯងខ្ញុំអ្នកគ្រូគិតថាបងប្រហែលជាមិនអាចធ្វើអ្វីកើតនៅថ្ងៃអនាគតនោះទេ His name is Albert Einstein. បាទឈ្មោះរបស់គាត់គឺកុមារ Albert Einstein Considered one of the cleverest person in the world. បាទសប្តាហ៍ថ្ងៃយើងដឹងថា Albert Einstein គាត់គឺជាបុគ្គលដែលឆ្លាតជាងគេបំផុតនៅលើពិភពលោក So as parents, we have to delay the judgment until the end. បាទអញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយនោះគឺលោកស្រីគឺយើងត្រូវពន្យាការវិនិច្ឆ័យចំពោះកូនរបស់យើងផងដែរ Don't be too stressful about your children. They will be okay. យើងកុំមានអារម្មណ៍ថាឃើញកូនខុសតិចតួចយើង stress គ្រប់ពេលវេលាអញ្ចឹងមិនអីទេបាទមិនអីនោះទេ If you do the right job, they will grow. បើសិនជាយើងធ្វើកិច្ចការងារកាតព្វកិច្ចរបស់យើងជាឪពុកម្ដាយបានត្រឹមត្រូវបានល្អគេនឹងមានការលូតលាស់ If you plant seed on the ground, you give them enough sunlight and enough water, they will grow. They will not. There is no possibility they will not grow. បើសិនជាយើងមានគ្រាប់ពូជមួយយើងដាំនៅក្នុងដីយើងដាក់វាឲ្យត្រូវពលឺព្រះអាទិត្យហើយយើងស្រោចទឹកថែទាំវាឲ្យបានល្អពេលនេះយើងដឹងថារុក្ខជាតិនេះគឺវានឹងលូតលាស់ឡើងវាគ្មានករណីណាដែលវាមិនអាចលូតលាស់បានទេ I know many of us has a lot of experience. ខ្ញុំដឹងថាអស់លោកស្រីគឺយើងមានបទពិសោធន៍ច្រើននៅក្នុងជីវិត We watch our parents, you know. Maybe we have our own children. បាទអញ្ចឹងគឺយើងមើលរបៀបនៃការចិញ្ចឹមកូនពីឪពុកម្ដាយរបស់យើងហើយយើងមានកូនផ្ទាល់ខ្លួនរបស់យើងដែរជាបទពិសោធន៍ For these 2 days, I would like you to ask to open your mind. បាទប៉ុន្តែគឺក្នុងរយៈពេល2ថ្ងៃនេះគឺខ្ញុំបាទអនុញ្ញាតអស់លោកស្រីគ្រប់រូបគឺសូមមេត្តាបើកចំហចិត្តគំនិតខ្លួនឯងបន្តទៀត Don't say, oh, that's not what I learned, you know, this is not what I do. បាទអញ្ចឹងគឺកុំមានប្រសាសន៍ថាអូនេះមិនមែនជារបៀបដែលខ្ញុំបានរៀនឬក៏មិនមែនជារបៀបដែលល្អដែលខ្ញុំបានធ្វើពីមុនទេ Just open our mind first. បាទអញ្ចឹងគឺសូមអនុញ្ញាតបើកចំហចិត្តគំនិតរបស់យើងជាមុនបន្តិចសិន And then we try it. បាទហើយយើងនឹងព្យាយាម If it doesn't work, we'll do something else different. ពេលដែលយើងព្យាយាមអនុវត្តគំនិតទាំងអស់នេះហើយបើសិនជាលោកស្រីឃើញថាវាជាក់ស្ដែងវាអត់បានផលអញ្ចឹងយើងចាំរកមធ្យោបាយផ្សេងទៀត It is interesting and also very pleasing to know that among us here, there are many people that not yet have children. បាទអញ្ចឹងគឺអ្វីដែលរឿងគួរឲ្យចាប់អារម្មណ៍បំផុតនៅក្នុងបន្ទប់នេះភាគច្រើនអ្នកដែលចូលរួមដូចជាមិនសូវមានអ្នកមានគូស្គាល់មិនសូវច្រើនប្រហែលទេ They're planning to have some. បាទមានអ្នកខ្លះដូចមានផែនការបាទ That's what I call preparation. បាទនេះហើយខ្ញុំហៅថាគឺការត្រៀមខ្លួនជាមុន Every farmer know before you plant the rice, you have to prepare the soil. បាទអញ្ចឹងគឺគ្រប់កសិករក៏អញ្ចឹងដែរគាត់ដឹងគ្រប់គ្នាថាមុនពេលដែលគាត់សាបព្រោះគ្រាប់ពូជរបស់គាត់ទៅគឺគាត់ត្រូវរៀបចំដីជាមុនសិន This how to become super mom, super dad, based on the book that I just about to finish, called Operacy Book. បាទអញ្ចឹងគឺវាហៅរបៀបដែលយើងដើម្បីខ្លាយខ្លួនជាឪពុកម្ដាយដ៏ឆ្នើមគឺជាផ្នែកមួយមូលដ្ឋានគ្រឹះនៃសភៅមួយក្បាលដែលខ្ញុំកំពុងតែនិពន្ធចិត្តចប់នេះគឺឲ្យឈ្មោះថា Operacy. Why do I wrote this book? បាទហើយបានខ្ញុំត្រូវនិពន្ធសភៅនេះឡើង Because there are many people in the world who are not successful. បាទមូលហេតុពីព្រោះមានមនុស្សជាច្រើននៅលើពិភពលោកគឺគាត់អត់ជោគជ័យក្នុងជីវិតទេ Not only they're not successful, but they believe they can never be successful. បាទមិនត្រឹមតែគាត់មិនជោគជ័យទេប៉ុន្តែថែមទាំងគាត់ជឿគាត់គិតថាគាត់គ្មានថ្ងៃជោគជ័យនោះទេ The experience in their childhood period make them accept their failure. បាទពីព្រោះពេលខ្លះវាជាបទពិសោធន៍តាំងពីគាត់ពីកុមារភាពមកគឺធ្វើឲ្យគាត់មានកំណត់ថាគាត់បរាជ័យអញ្ចឹងគាត់ទទួលយកអាភាពបែបហ្នឹងតែម្ដង So without parents, they need something. បាទអញ្ចឹងគឺលើសពីអ្វីដែលគាត់បានពីឪពុកម្ដាយមកគឺគាត់ត្រូវការអ្វីមួយផ្សេងទៀត So the book and the training that I provide seem to help them. បាទអញ្ចឹងគឺដូចជាសភៅឯកសារដែលខ្ញុំបានផ្ដល់ឲ្យគាត់គឺអាចជួយគាត់បានខ្លះ To
come out to get out of this hopelessness. គឺយើងជួយគាត់តាមវិធីណាគឺតាមរយៈការដែលយើងជួយទាញខ្លួនគាត់ឲ្យងើបចេញពីអាភាពរវងនៃអស់សង្ឃឹមក្នុងជីវិត However, about your children, that's what we don't want them to need training after they become old, right? បាទអញ្ចឹងគឺអ្វីដែលជាសម្រាប់កូនរបស់យើងវិញគឺយើងមិនមែនចង់ឲ្យគាត់នឹងគឺមានវគ្គប្រដាល់នៅពេលដែលគាត់ចាស់ទៅនោះទេ My training have been very, very successful. បាទអញ្ចឹងគឺឃើញវគ្គប្រដាល់ដែលខ្ញុំបានផ្ដល់ទៅគឺជោគជ័យយ៉ាងខ្លាំង Between our team, probably 250,000 people have been trained here in Cambodia. បាទអញ្ចឹងគឺដូចជាខាងខ្ញុំនេះគឺឃើញថាអ្នកដែលទាំងខាងខ្ញុំទាំងអស់គ្នាគឺយើងបានផ្ដល់វគ្គប្រដាល់ទៅដល់មនុស្សគឺជាង20,000នាក់ហើយ I train in Thailand, in Laos, in Indonesia, in the Philippines. គឺខ្ញុំបានធ្វើវគ្គប្រដាល់នៅក្នុងប្រទេសថៃប្រទេសឡាវប្រទេសឥណ្ឌូនេស៊ីនិងប្រទេសហ្វីលីពីន And I think very soon we'll do it in Vietnam. បាទហើយខ្ញុំរំពឹងទុកថានៅក្នុងរយៈពេលដែលឆាប់ខាងមុខនេះគឺយើងនឹងធ្វើនៅក្នុងប្រទេសវៀតណាមទៀត We train everybody from small children, youth, into a very people with very high position. បាទអញ្ចឹងគឺយើងធ្វើវគ្គប្រដាល់ទៅលើមនុស្សគ្រប់រូបគឺគ្រប់កម្រិតគ្រប់ឋានៈតែម្ដងមិនថាតាំងពីក្មេងរហូតដល់មនុស្សដែលមានឋានៈខ្ពស់បំផុតនៅក្នុងសង្គម Including directors, បាទអញ្ចឹងគឺរួមបញ្ចូលទាំងនាយក principal. បាទឬក៏ប្រធាននាយកអីហ្នឹង The question is why? បាទសំណួរជាសួរថាហេតុអីបាទ Why do I need to teach these powerful people with high responsibility how to become successful? បាទសំណួរសួរថាហេតុអីបានជាខ្ញុំត្រូវបង្រៀនទៅដល់មនុស្សដែលមានឋានៈខ្ពស់មានអំណាចបំផុតខ្ពស់បំផុតនៅក្នុងសង្គមអំពីរបៀបដែលធ្វើឲ្យមនុស្សយើងជោគជ័យទៅវិញ Because the parents did not teach them that. បាទមូលហេតុតែរបៀបជោគជ័យក្នុងជីវិតនេះឪពុកម្ដាយរបស់គាត់នឹងមិនបានមើលរៀនគាត់តាំងពីគាត់កើតមកនោះ Because their school were too busy trying to make them pass exam. They did not teach them how to pass their life អ successfully. ញ្ចឹងដោយសារតែនៅក្នុងកម្មវិធីសិក្សានៅក្នុងសាលារៀនគ្រូរវល់តែបង្រៀនក្មេងបង្រៀនកុមារអំពីរបៀបធ្វើម៉េចឲ្យក្មេងនឹងប្រឡងជាប់ប៉ុន្តែធ្វើឲ្យគាត់ភ្លេចគាត់មិនបានបង្រៀនឲ្យក្មេងប្រឡងជាប់នៅក្នុងជីវិតទេ I thought by developing the school and by training parents in the future we might not need to do it. បាទអញ្ចឹងគឺខ្ញុំមានជំនឿក៏ដូចខ្ញុំគិតថាពេលដែលយើងធ្វើជាសាលារៀនបែបនេះហើយយើងប្រដាល់ទៅដល់ឪពុកម្ដាយគ្រប់រូបហើយនៅថ្ងៃអនាគតគឺយើងមិនចាំបាច់ទៅបង្រៀននេះតទៅទេ So the question is when we are sitting here together like this on nice Saturday and Sunday instead of sleeping a bit late, the question is what's in it for me? បាទសំណួរគឺអលោកស្រីគឺទៅសួរថាជំនួសឲ្យការដែលអលោកស្រីថ្ងៃនេះគឺថ្ងៃសៅរ៍អាទិត្យយើងគួរតែសម្រាប់ឲ្យបានច្រើនម៉ោងជាងថ្ងៃធម្មតាបន្តិចប៉ុន្តែយើងបែរជាមកអង្គុយទីនេះទៅវិញសំណួរសួរតើមានប្រយោជន៍អ្វីសម្រាប់ខ្ញុំ Well, the expectation will be number one is we will understand how to develop our children's potential to the fullest. បាទជាការពិតណាស់គឺអលោកស្រីនឹងទទួលបាននូវក្តីរំពឹងទុកចំនួន4ចំណុចធំៗទី1គឺយើងនឹងយល់ដឹងអំពីរបៀបនៃការអភិវឌ្ឍសក្តានុពលរបស់កូនប្រុសស្រីរបស់យើងឲ្យគាត់ក្លាយទៅជាបុគ្គលដែលមានសក្តានុពលពេញលេញ Number two is to avoid the common mistake that parents used to make. បាទចំណុចទី2គឺរបៀបនៃការជៀសវាងកំហុសដដែលដែលឪពុកម្ដាយនេះគឺបានធ្វើកន្លងមក Number three, of course, this is what every parents want to have better relationship with their children. បាទនេះគឺជារបៀបដែលក្នុងនាមជាឪពុកម្ដាយគឺយើងគួរតែបង្កើតនៅចំណងទងប្រកបដោយអត្ថន័យជ្រាលជ្រៅចំពោះកូន Number four is to have less stress in raising our children. បាទចំណុចបន្ទាប់ទី4គឺក្នុងនាមជាឪពុកម្ដាយគឺធ្វើម៉េចដើម្បីយើងអាចកាត់បន្ថយភាពតានតឹងនៅក្នុងអារម្មណ៍ stress នៅក្នុងការចិញ្ចឹមកូន So that's what I hope you will get. បាទនេះគឺជារបៀបខ្ញុំចំណុចទាំងអស់នេះគឺខ្ញុំសង្ឃឹមថាជាអ្វីដែលអលោកស្រីនឹងទទួលបាន But this is only the first of the series of how to become super parents. This is the foundation. បាទនេះគឺជាគ្រាន់ជាមូលដ្ឋានគ្រឹះដំបូងតែប៉ុណ្ណោះអំពីរបៀបដែលយើងខ្លាយទៅជាឪពុកម្ដាយដ៏ឆ្នើមដ៏ល្អ In the future, I might conduct 1-day and 2-day trainings, follow-up training, for example, how to help our children to make decisions. បាទអញ្ចឹងគឺអាចនៅថ្ងៃអនាគតគឺខ្ញុំនឹងមានវគ្គអាចតែមួយថ្ងៃឬក៏2ថ្ងៃដែលក្នុងនាមយើងជាឪពុកម្ដាយគឺវគ្គរបៀបនៃការជួយឲ្យកូននឹងគឺចេះធ្វើការសម្រេចចិត្តបានដោយខ្លួនឯង Not all this training will be conducted by me. បាទមិនចាំបាច់ថាវគ្គប្រដាល់ទាំងអស់នេះគឺត្រូវតែខ្ញុំជាអ្នកធ្វើដោយខ្លួនឯងទេ For example, how to stop our children from become
video game addict. បាទឧទាហរណ៍ថារបៀបដែលយើងអាចជួយឲ្យកុមារជួយឲ្យកូនរបស់យើងគឺកាត់បន្ថយការញៀននៅក្នុងការលេងហ្គេម So a lot of parents in Cambodia now have this problem. បាទខ្ញុំជឿថាមានឪពុកម្ដាយជាច្រើនសប្តាហ៍ថ្ងៃនៅក្នុងប្រទេសកម្ពុជាគឺយើងកំពុងតែជួបនៅបញ្ហាកូនញៀនរឿងលេងហ្គេម How can we stop our children from being influenced by bad internet, because there's a lot of bad one over there. បាទតើយើងរបៀបមួយទៀតដែលយើងអាចជួយឲ្យកូនរបស់យើងក្នុងការការពារការឆ្លងមេរោគការឆ្លងគំនិតមិនល្អៗពីតាមរយៈប្រព័ន្ធអ៊ីនធឺណិត We also will have a course on how to help children with have learning difficulties. បាទយើងមានវគ្គមួយទៀតដែលយើងអាចជួយទៅដល់ក្មេងដែលមានការពិបាកនៅក្នុងការសិក្សារៀនសូត្រឲ្យគាត់អាចរៀនសូត្របានល្អមកវិញ Some of these are behaviorally, some of them are just chemical in the brain is not the same as the rest of us. បាទក្មេងដែលរៀនមិនសូវបកកែហ្នឹងគឺអាចតែក្មេងខ្លះគឺតកតជាមួយនឹងភាពពិបាកនៅក្នុងរឿងអាកប្បកិរិយារបស់ក្មេងប៉ុន្តែមានក្មេងខ្លះទៀតគាត់មានបញ្ហារឿងជាតិសារជាតិគីមីមួយយ៉ាងនៅក្នុងខួរក្បាលរបស់គាត់នេះមានបញ្ហា Some children are very special. They don't think like you and I do. បាទប៉ុន្តែមានប្រភេទក្មេងមួយចំនួននេះគឺជាក្មេងដែលមានលក្ខណៈពិសេសខុសពីមនុស្សធម្មតាដែលជារបៀបដែលអស់លោកស្រីនិងខ្ញុំគឺយើងមានលក្ខណៈធម្មតាបែបនេះនោះ Teachers who did not know about this, or parents who did not worried because they think we have a stupid child. ពេលដែលគ្រូបរិញ្ញាឪពុកម្ដាយមួយចំនួនដែលគាត់មិនយល់អំពីប្រភេទនៃលក្ខណៈខុសៗគ្នារបស់ក្មេងបែបនេះគឺគាត់មានការព្រួយបារម្ភច្រើនទៅលើក្មេង But usually they are very special. They're not the same as anybody else. Under the right guidance from parents, from teachers, they can become very, very successful. ប៉ុន្តែក្មេងបែបនេះមិនមែនជាក្មេងដែលល្ងងឬក្មេងដែលមិនល្អទេបើសិនតែស្ថិតនៅក្នុងការណែនាំដ៏ត្រឹមត្រូវរបស់ឪពុកម្ដាយនិងគ្រូបរិញ្ញាគឺអាចធ្វើឲ្យក្មេងនេះគឺខ្លាយទៅជាបុគ្គលដ៏អស្ចារ្យនិងជោគជ័យជាទីបំផុតនៅថ្ងៃអនាគត So now this is just the foundation. អញ្ចឹងគឺនៅក្នុងរយៈពេល2ថ្ងៃនេះជម្រាបជូនដល់អស់លោកស្រីថាវាជាមូលដ្ឋានគ្រឹះដែលយើងទៅយល់អំពីគ្រឹះជាមុនសិន How to develop the root and give them wings. បាទគឺគ្រឹះនៃការកសាងឫសរបស់កូននិងធ្វើម៉េចឲ្យគាត់ដុះស្លាប់ What are super mom and super dad? បាទតើអ្វីទៅដែលយើងចង់និយាយអំពីឪពុកម្ដាយដ៏ឆ្នើម Well, when our children said, my mom is a super mom, means he's a great person. He loved to be there. បាទអញ្ចឹងគឺដូចជាពេលដែលកូនរបស់ខ្ញុំឬកូនរបស់យើងនិយាយថាម្ដាយរបស់ខ្ញុំគាត់គឺជាម្ដាយដ៏ super ណាដ៏ឆ្នើមមិនថាគាត់គឺជាពុកម្ដាយដ៏អស្ចារ្យហើយ When your children said, you have to meet my dad, he's a super dad. បាទអញ្ចឹងគឺពេលដែលកូនរបស់យើងនិយាយថាយើងត្រូវតែភ្នាល់ជាមួយនៅឪពុកម្ដាយរបស់យើងព្រោះគាត់ជាឪពុកម្ដាយដ៏ឆ្នើម It means that you are great. You are fun to be with. បាទពេលដែលយើងឮពាក្យបែបនេះគឺជាកត្តាចង្អុលបង្ហាញថាយើងគឺជាឪពុកម្ដាយដ៏ឆ្នើមដ៏អស្ចារ្យហើយពីកូន And friends don't have to be afraid of them. បាទអញ្ចឹងគឺមិត្តភក្តិគ្រប់រូបគឺមិនចាំបាច់ត្រូវខ្លាចនោះទេ But mostly, super mom and super dad are special parents who can help their children to fulfill their fullest potential as human. ប៉ុន្តែទីពិតនៃសំខាន់នៃដ៏ខ្លីដែលសាមញ្ញដែលយើងនិយាយថាអ្វីទៅជាឪពុជាម្ដាយជាឪពុកដ៏ឆ្នើមឬក៏ដ៏អស្ចារ្យនោះគឺជាឪពុកម្ដាយឬក៏មេដាបេដាដែលអាចជួយឲ្យកូនគ្រប់រូបរបស់ខ្លួនគឺអាចបំពេញនូវសក្តានុពលឲ្យមានលក្ខណៈពេញលេញក្នុងនាមជាមនុស្ស So when their children grow up, they will become great citizens. បាទមានន័យថាពេលដែលកូនរបស់យើងគ្រប់រូបគាត់លូតលាស់ឡើងគាត់ពេញវ័យក៏ខ្លាយទៅជាប្រជាពលរដ្ឋដ៏ល្អ Successful businessmen, successful doctors, or successful scientists. បាទក៏ខ្លាយទៅជាអ្នកជំនួញដ៏ជោគជ័យក៏ខ្លាយជាដុកទ័រដ៏ជោគជ័យក៏ខ្លាយជាអ្នកវិទ្យាសាស្ត្រដ៏ជោគជ័យ But more than that, they are great human beings បាទប៉ុន្តែលើពីនេះទៅទៀតគាត់អាចខ្លាយទៅជាមនុស្សដ៏អស្ចារ្យ that contribute positively to society. បាទគាត់គឺជាបុគ្គលដែលអាចបរិច្ចាគចែករំលែកនៅរឿងល្អៗរឿងវិជ្ជមានជាច្រើនសម្រាប់សង្គមជាតិក៏ដូចជាពិភពលោកនោះ So that's what we want. បាទនេះគឺជាអ្វីដែលយើងចង់បាន If you love Cambodia, there's only one thing we can do. បើសិនជាយើងស្រឡាញ់ប្រទេសកម្ពុជាវាមានរឿងតែមួយគត់ដែលយើងត្រូវធ្វើ Be a super mom and be a super dad. បាទគឺអស់លោកស្រីគឺយើងត្រូវធ្វើខ្លួនខ្លាយជាឪពុកម្ដាយដ៏ឆ្នើមជាមុន Because សិន the leader of your future are your children. បាទពីព្រោះអ្នករនាំនៃប្រទេសកម្ពុជារបស់យើងចំនួនក្រោយនោះសួរថាតើជានរណាមិនជាកូនចៅរបស់យើងជាកូនប្រុសស្រីរបស់យើង
question, very important. What do we want our children to be 20 years from now? Think about the age, maybe 5, maybe 2. If they 22 years from now, when they are 22 years old, when they're 25 or 30 years old, what do you want them to be? អញ្ចឹងគឺសំណួរដែលសំខាន់ដែលអស់លោកស្រីក្នុងនាមយើងជាមេដាបេដាគ្រូគឺយើងទៅសួរថាតើក្នុងរយៈពេល20ឆ្នាំក្រោយទៀតចាប់ពីពេលនេះទៅឧទាហរណ៍កូនរបស់យើងអាយុ2ឆ្នាំឬក៏5ឆ្នាំអញ្ចឹងពេលដែលកូនរបស់យើងអាយុ22ឆ្នាំឬក៏25ឆ្នាំតើយើងចង់ឃើញគេជាកូនជាបុគ្គលបែបណា What kind of person? បាទតើយើងចង់ឃើញខ្លាចកូនរបស់យើងនេះជាបុគ្គលបែបណាទៅ That's not going to be easy. បាទខ្ញុំគិតថាមិនមែនជារឿងដែលងាយស្រួលសម្រាប់គាត់ទេ The population of the world is increasing. បាទព្រោះយើងឃើញថាកំណើនប្រជាជននៅលើផែនដីនៅលើពិភពលោកកាន់តែច្រើនទៅ The UN population study said the population of Cambodia will be about maybe double in the next 20 years. អញ្ចឹងគឺដូចជា UN FPA គឺគេបាននិយាយថាចំនួនប្រជាជនរយៈពេល20ឆ្នាំក្រោយទៀតគឺនៅមានការកើនឡើងទ្វេដង If it's difficult now to find food, enough food for our people and drinking water for our people, think about it when the population double. អញ្ចឹងលោកលោកស្រីអាចធ្វើការសម័យថាបើសិនជានៅពេលបច្ចុប្បន្ននេះយើងមានការពិបាកនៅក្នុងការទទួលរកម្ហូបអាហារឲ្យមនុស្សរបស់យើងកូនចៅរបស់យើងឬក៏ទឹកដើម្បីឲ្យកូនចៅរបស់យើងគាត់បរិភោគពិបាកបែបនេះហើយតើ20ឆ្នាំក្រោយទៀតពេលដែលចំនួនប្រជាជនកើនឡើងនោះតើពិបាកប៉ុណ្ណា Already there is a lot of hopelessness. ជាការពិតគឺនៅមាននៅក្តីអស់សង្ឃឹមយ៉ាងច្រើនកើនឡើង A lot of fear among young people. បាទហើយនៅមានការភ័យខ្លាចយ៉ាងខ្លាំងយ៉ាងច្រើនក្នុងស្ទាប់យុវជន Many of them go to university and not believe that when they finish they can get good job. បាទហើយនៅមានយុវជនជាច្រើនគឺគាត់ទៅសាកលវិទ្យាល័យហើយគាត់មានជំនឿថាពេលដែលគាត់ចប់ពីសាកលវិទ្យាល័យទៅប្រហែលជាគ្មានការងារធ្វើទេ Imagine 20 years from now. បាទអញ្ចឹងគឺឲ្យលោកស្រីធ្វើការសម័យថា20ឆ្នាំក្រោយទៀត When our children now finish university. បាទនៅពេលដែលកូនប្រុសស្រីរបស់យើងគឺគេបានបញ្ចប់មហាពីសាកលវិទ្យាល័យ Things are not going to get better. បាទពេលនោះយើងនឹងឃើញថារឿងរ៉ាវវាមិនមានភាពល្អប្រសើរនោះទេ When the number of people increasing, more and more poverty. បាទពីព្រោះពេលដែលចំនួនប្រជាជនកើនឡើងច្រើនទៅអាភាពក្រីក្រក៏កើនឡើងកាន់តែច្រើនទៅ Our school right now is too busy making sure that children pass the exam. បាទសាលារៀនរបស់យើងនៅពេលបច្ចុប្បន្ននេះគឺយើងច្រើនតែរវល់គឺធ្វើមិនឲ្យមកត្រឹមតែឲ្យតែក្មេងនឹងប្រឡងជាប់ទៅ Many teachers, many schools don't think that far ahead of time. បាទប៉ុន្តែมันមានសាលារៀនច្រើនឬក៏ប្រព័ន្ធអប់រំច្រើនទេដែលគេគិតទៅដល់រយៈពេលទៅមុខនៅថ្ងៃអនាគតទេនោះ My school will be famous if many of my students pass the exam. បាទសាលារៀនរបស់ខ្ញុំគឺនៅមានគេឈ្មោះល្បីល្បាញបើសិនជាកូនសិស្សរបស់ខ្ញុំគេប្រឡងជាប់ច្រើន That is dangerous thing. បាទនេះគឺជាគំនិតបែបគ្រោះថ្នាក់ទៅវិញ School must make sure not passing the exam now but having a good life 20 years from now. បាទតែពិតសាលារៀនគឺយើងគួរឲ្យប្រកាសថាយើងប្រដៅទៅដល់កុមារទៅដល់ក្មេងមិនមែនឲ្យក្មេងនឹងប្រឡងជាប់នៅពេលហ្នឹងនោះទេយើងធ្វើម៉េចឲ្យប្រកាសទៅពេលដែលក្មេងធំទៅគេខ្លាចជាបុគ្គលដែលមានជីវិតដែលជោគជ័យ Otherwise we're not taking responsibility seriously. បាទបើយើងមិនបានធ្វើយើងមិនបានគិតបែបនេះទេជាមុនទេនោះមានន័យថាយើងមិនបានគោរពទៅលើកាតព្វកិច្ចរបស់យើងឲ្យបានត្រឹមត្រូវឲ្យបានមាំទាំនោះទេ We see the sign among young people now. There are a lot of hopelessness. ព្រោះបើសិនជាលោកស្រីយើងសង្កេតឃើញយើងមើលឃើញសញ្ញាជាច្រើនដែលកើតឡើងនៅក្នុងស្ទាប់យុវជនវ័យក្មេង Children take drugs because they want to forget. យើងមើលសូម្បីតែកុមារមួយចំនួនគឺគាត់ផ្សែបគ្រឿងញៀនដោយសារតែជាគោលបំណងក្នុងការបំភ្លេចជីវិតរបស់ខ្លួនឯងចោល They want to forget hopelessness, they want to forget fear. បាទពួកគាត់ចង់បំភ្លេចអំពីភាពអស់សង្ឃឹមការភ័យខ្លាចនៅក្នុងជីវិតរបស់ខ្លួន Suicide among children, among young people around the world is increasing. ព្រោះយើងឃើញថាចំនួននៃការធ្វើអត្តឃាតទៅលើយុវជនទូទាំងពិភពលោកគឺមានការកើនឡើងខ្ពស់ To forget, they watch television.
វិធីនៃការបំភ្លេចជីវិតរបស់គេកបត់ចោលមួយទៀតគឺកុមារឬក៏ក្មេងមួយចំនួនគឺគេគិតតែមើលទូរទស្សន៍តែម្ដង Sometime on Sunday and Saturday from the moment they wake up in the morning until they sleep ជួនពេលខ្លះគឺតាំងពីនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យតាំងពីគាត់ក្រោកឡើងពីព្រលឹមរហូតគាត់មើលទូរទស្សន៍រហូតដល់ពេលយប់ទៀត Some children want to sleep all the time មានក្មេងខ្លះចូលចិត្តដេកច្រើនរហូត Others take drugs មានក្មេងខ្លះទៀតគឺទៅជាសាទគ្រឿងញៀន Others make the brain dead by playing computer game all day ហើយមានក្មេងខ្លះទៀតគឺគាត់ចង់ធ្វើឲ្យខួរក្បាលរបស់ខ្លួនឯងគឺស្លាប់តែម្ដងតាមរយៈការចូលចិត្តអង្គុយលេងហ្គេមនឹងរហូត This is a sign that things are not well បាទអញ្ចឹងអានឹងវាជាសញ្ញាដែលយើងមើលឃើញជាសញ្ញាដែលមិនល្អនោះទេ And parents have to read this sign and do something about it អញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយគ្រូគឺយើងត្រូវអានមិនថាយើងត្រូវតាមដានមើលទៅលើសញ្ញាទាំងឡាយទាំងអស់នេះហើយយើងត្រូវតែធ្វើអ្វីមួយយ៉ាងសម្រាប់កូនប្រុសស្រីរបស់យើង Drugs cost money បាទយើងដឹងថាការសេពគ្រឿងញៀនគឺគ្រឿងញៀនគឺត្រូវការចំណាយលុយ Not only drug but young people are now tempted with many things like iPhone and motorcycle and things like មិនត្រឹមតែរឿងគ្រឿងញៀនទេមានយុវជនវ័យក្មេងជាច្រើនគឺគាត់ញៀនជាមួយនឹងអារឿងរបស់របរដែលទំនើបដូចជាញៀនជាមួយនឹងរបស់ទូរស័ព្ទ iPhone ទំនើបម៉ូតូស៊េរីថ្មី Newspaper television billboard tell you buy this បាទពីព្រោះយើងឃើញថាតាមកញ្ចក់ទូរទស្សន៍តាម sport ពាណិជ្ជកម្មដែលគេដាក់នៅតាមប៉ាណូនៅតាមចោលផ្លូវគឺគេប្រាប់ថាបងឯងនេះប្រើនេះទិញអានេះល្អ Many children are under a lot of pressure at school that if you don't have the same mobile phone as your friend then you are not good បាទព្រោះក្មេងជាច្រើនគឺគាត់ទទួលរងនឹងសម្ពាធយ៉ាងខ្លាំងនៅក្នុងបរិយាកាសសាលារៀនរបស់គាត់គឺថាបើសិនជាគាត់មិនមានទូរស័ព្ទទំនើបដូចមិត្តភ័ក្តិរបស់ខ្លួនទេជាសញ្ញាបង្ហាញថាខ្លួនឯងនឹងមិនល្អទេ So many young people under pressure did the wrong thing អញ្ចឹងគឺយើងឃើញថាយុវជនរបស់យើងជាច្រើននៅពេលបច្ចុប្បន្ននេះគឺយើងទទួលបាននូវសម្ពាធដែលវាមិនត្រឹមត្រូវជាច្រើន Many parents told me that first they noticed something disappear from home បាទកាលពីដំបូងមានឪពុកម្ដាយមួយចំនួនគាត់និយាយថាដូចជាគាត់បាត់របស់របរនៅក្នុងផ្ទះ Camera mobile phone disappear from home They thought it's somebody from the outside ទុកកាមេរ៉ាទុកទូរស័ព្ទមួយផ្លែតបាត់សូន្យពីលើតុបាត់តាណាមិនមែនមនុស្សនៅខាងក្រៅទេ And they found out later on to their shock it is their own children បាទប៉ុន្តែដល់ពេលយូរទៅគឺតែពិតមិនមែនមនុស្សនៅខាងក្រៅមែនគឺជាកូនរបស់គាត់ Because they have to pay for their maybe drug habit បាទព្រោះគាត់ធ្វើម៉េចគាត់លួចរបស់ទូរស័ព្ទទំនើបរបស់ឪពុកម្ដាយហ្នឹងយកទៅលក់ដើម្បីអីដើម្បីយកលុយទៅទិញថ្នាំញៀនបន្តទៅទៀត We grew up in a society with increasingly unable to tolerate other people's religion, other people's belief. អញ្ចឹងលើកអឺលោកស្រីគឺយើងរស់នៅក្នុងសង្គមមួយដែលពិភពលោកកំពុងតែជួបប្រទះនៅថាមនុស្សយើងដូចជាមិនមានការអត់ឱនអព្យាស្រ័យជាមួយគ្នាទៅលើរឿង possible នឹងសាសនានោះទេ Before when I go to the airport, to go overseas, I just have to be there 1.5 hours before the plane took off. កាលពីមុនពេលដែលខ្ញុំធ្វើដំណើរតាមយន្តហោះគឺខ្ញុំតែងតែទៅមុនពេលដែលខ្ញុំចាក់ចេញទៅដល់ព្រលានយន្តហោះត្រឹម1ម៉ោងកន្លះ Now I have to be there 3 hours before because they check everything, my bag, everything because they're afraid of terrorism. បាទប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺមិនត្រឹមតែ1ម៉ោងកន្លះទេខ្ញុំថែម1ម៉ោងកន្លះទៀតគឺ3ម៉ោងខ្ញុំត្រូវទៅដល់ព្រលានយន្តហោះមុនពេលដែលម៉ោងនៃការចាក់ចេញពីព្រោះខ្ញុំត្រូវតែ check in គឺគេ check អ្វីៗគ្រប់យ៉ាងទាំងកតាបឬក៏របស់របរផ្សេងៗទៀត Our children is living in the increasingly dangerous world. បាទអញ្ចឹងគឺកូនរបស់យើងគឺគាត់រស់នៅក្នុងបរិយាកាសពិភពលោកមួយដែលមានការកើនឡើងទៅលើភេរវកម្មឬក៏សង្គ្រាមទាំងអស់នេះ This is what happened last week. បាទនេះគឺជាទស្សនវិជ្ជាដែលបានកើតឡើងកាលពីសប្តាហ៍មុនកន្លងទៅ Not in the Bangladesh, not in back in Calcutta, India, but in London. បាទមិនមែននៅក្នុងប្រទេសបង់ក្លាដេសឬក៏ប្រទេសឥណ្ឌាខលកាតានោះទេប៉ុន្តែនៅក្នុងប្រទេសអង់គ្លេស This crime are committed by children who finish high school, they graduated. បាទអញ្ចឹងគឺឧក្រិដ្ឋកម្មនេះកើតឡើងដោយសារគឺកើតឡើងគឺដោយសារតែយុវជនវ័យក្មេងដែលគាត់ទើបចប់អនុបថ្មី Not uneducated, not the uneducated and the illiterate, but they are very well educated. អញ្ចឹងគឺក្រិដ្ឋកម្មទាំងអស់នេះកើតឡើងមិនមែនដោយសារមនុស្សអវិជ្ជាមនុស្សល្ងងខ្លៅអត់ចេះអក្សរទេគឺកើតចេញពីមនុស្សដែលគាត់អ្នកចេះដឹងគាត់អ្នកចេះអក្សរ Increasingly children through poverty have to do things that
will regret for the rest of their life. បើអញ្ចឹងយើងឃើញថាមានក្មេងមួយចំនួនដែលគាត់ធ្វើរឿងដែលមិនបានល្អប្រសើរចំពោះជីវិតរបស់គាត់គឺដោយសារតែភាពក្រីក្រមួយចំនួន They enter into prostitution. ដូចជាមានក្មេងខ្លះគឺគាត់ជួបបញ្ហាជីវិតរបស់គាត់បែបនេះគឺគាត់បែរជាប្រកបមុខរបរអាជីវកម្មបែបជាអ្នកលក់ខ្លួន Sometimes out of their own free will, sometimes they're forced to do so. ពេលខ្លះគឺគាត់លក់ខ្លួនតាមចិត្តដែលគាត់ចង់ធ្វើដោយខ្លួនឯងប៉ុន្តែក្មេងខ្លះត្រូវបានគេបង្ខំឲ្យរកស៊ីជាអ្នកលក់ខ្លួន all this crisis in the world caused by fragmented thinking, short-term thinking, and narrow thinking. បើសិនជាយើងក៏លេងមើលទៅលើបញ្ហាទាំងឡាយដែលបានកើតឡើងនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះធំៗគឺវាកើតឡើងពីគំនិតពីររបស់មនុស្សទី1គំនិតខ្លីនិងទី2គំនិតជាងចង្អល់ As the world gets more and more dangerous and poorer, people start to think about themselves more than about other people. បាទនៅពេលធម្មតានៅពេលដែលពិភពលោកកាន់តែគ្រោះថ្នាក់ទៅនិងក្រីក្រទៅគឺធ្វើមនុស្សយើងចាប់ផ្ដើមគិតគំនិតខ្លីទៅ They think about short term, what I can get now, not what I can work hard and get in the future, but what I can get now. បាទអញ្ចឹងគឺគាត់គិតថាធ្វើម៉េចដើម្បីខ្ញុំបានឥឡូវគាត់មិនគិតថាគាត់ត្រូវធ្វើការព្យាយាមអត់ធ្មត់ដើម្បីទទួលបាននៅពេលក្រោយទេគឺគាត់ថាធ្វើម៉េចឲ្យខ្ញុំបានឥឡូវ I've been in Cambodia 16 years. ខ្ញុំរស់នៅក្នុងប្រទេសកម្ពុជានេះគឺ16ឆ្នាំហើយ I noticed big change among young people. ខ្ញុំសង្កេតឃើញថាមានការផ្លាស់ប្ដូរដ៏ធំធេងនៅក្នុងស្ទាប់យុវជន One, the respect for other people become less. Pardon? Respecting other people become less. បាទមួយនោះគឺដោយសារតែការគោរពរបស់យុវជនរបស់យើងទៅកាន់អ្នកដទៃទៅកាន់មនុស្សចាស់គឺចាប់ផ្ដើមថយចុះ This is the same in Thailand, this is the same in the Philippines, this is the same in Indonesia. បាទអញ្ចឹងដូចគ្នាដែរនៅក្នុងប្រទេសដូចជានៅក្នុងប្រទេសថៃនៅក្នុងប្រទេសហ្វីលីពីនគឺត្រូវបានកើតឡើង What I said, the respect for other people become less, I mean they start thinking more about themselves. បាទអ្វីដែលខ្ញុំកំពុងតែនិយាយថាការគោរពទៅកាន់អ្នកដទៃគឺកាន់តែតិចទៅគឺយើងចង់និយាយថាគឺគាត់ចាប់ផ្ដើមគិតតែពីខ្លួនឯងច្រើនទៅ They start thinking short term. បាទគាត់ចាប់ផ្ដើមមានកំណត់ខ្លីទៅ All the big problem in the world caused by these two things. បាទអញ្ចឹងគឺបញ្ហាទាំងឡាយដែលកើតឡើងនៅលើពិភពលោកសប្តាហ៍ថ្ងៃគឺកើតឡើងបង្កមកពីកំណត់ពីរនេះ The economic crisis that we just recovered, not fully recovered, caused by short-term thinking. បាទអញ្ចឹងដូចជាវិបត្តិសេដ្ឋកិច្ចដែលយើងជួបប្រទះនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះដែលយើងមិនទាន់បានដោះស្រាយរួចរាល់សប្តាហ៍ថ្ងៃនេះគឺបង្កមកពីកំណត់ខ្លីរបស់មនុស្ស We don't want to work hard so that in 5-10 years we become successful. We want to play the investment market so that I get it quickly. បាទអញ្ចឹងយើងមិនចង់ចំណាយពេលវេលានិងកម្លាំងដើម្បីធ្វើការដើម្បីទទួលបានប្រាក់ចំណេញឬក៏ជោគជ័យនៅថ្ងៃអនាគតរយៈពេលវែងប៉ុន្តែគឺយើងបែរជាលេងអាទីផ្សារទីផ្សារភូមិដែលយើងចង់មានបានយើងអង្គុយគាត់អង្គុយលេងអញ្ចឹងយើងមានតែម្ដង So all this is causing the problem, the short-term thinking and the narrow thinking. បាទហ្នឹងហើយគឺជាកំណត់ដែលជាបញ្ហាដែលបង្កមកពីកំណត់ខ្លីនិងកំណត់ជាគៀនជាងអល់របស់មនុស្ស Super parent, super father, super dad, super mom must make sure this doesn't happen to your children. បាទអញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយដ៏ឆ្នើមដ៏អស្ចារ្យគឺយើងត្រូវឲ្យប្រកាសថាបញ្ហាទាំងអស់នេះគឺមិនបានកើតឡើងទេនៅក្នុងចំនួនកូនចៅរបស់យើង School must also stop making children only think passing from one exam to the next. បាទអញ្ចឹងគឺនៅក្នុងសាលារៀននីមួយៗគ្រូមិនគួរណាផ្ដោតឲ្យកូនសិស្សទៅធ្វើម៉េចឲ្យកូនសិស្សនឹងគឺប្រឡងជាប់ពីមួយឆ្នាំទៅមួយឆ្នាំមកកិច្ចការប្រឡងមួយទៅកិច្ចការប្រឡងមួយទៀតនោះទេ Ask your children what do they learn beginning of last year. បាទអញ្ចឹងគឺយើងសួរកូនរបស់យើងវិញតើឆ្នាំកន្លងទៅនេះតើកូនគាត់បានរៀនអ្វីខ្លះ Most of them cannot remember. បាទមានក្មេងជាច្រើនគឺយើងសួរថាអញ្ចឹងឆ្នាំមុនរៀនចេះអីខ្លះគឺភ្លេចអស់លីងតែម្ដង They don't have to remember. បាទគាត់មិនចាំបាច់ត្រូវតែចាំនោះទេ Because the exam finish. បាទគាត់ចាំអីទៀតបើថាប្រឡង Think about the next exam. បាទព្រោះប្រឡងហើយហ្នឹងទៅគិតអ្វីដែលមិនទាន់ប្រឡងក្រោយនោះទៀតហ៎អាចាស់ហ្នឹងភ្លេចទៅ They don't study to learn to actually enjoy this. They study because they want to pass the exam next week. បាទអញ្ចឹងមានតែក្មេងរៀនសប្តាហ៍ថ្ងៃគឺគាត់មិនរៀនដើម្បីរីនៅក្នុងជីវិតក៏រៀនដើម្បីចេះឯណាក៏រៀនដើម្បីមកប្រឡងជាប់ហ្នឹងហើយ A great teacher make the children enjoy learning so that
what they learn lasts for the rest of their life. បាទគ្រូបង្រៀនដ៏ល្អគ្រូបង្រៀនដ៏អស្ចារ្យគឺជាបុគ្គលដែលគាត់ជួយឲ្យកូនសិស្សគ្រប់រូបគឺគាត់រីរាយស្រឡាញ់ជាមួយនឹងការសិក្សាពេលដែលគាត់មានអារម្មណ៍បែបនេះគឺធ្វើឲ្យក្មេងនេះគឺស្រឡាញ់នៅការសិក្សារៀនសូត្រអស់មួយជីវិតរបស់គេ For me not important for them to be number 1 number 2 number 3 for me the most important thing is they enjoy learning បាទសម្រាប់ខ្ញុំគឺកូនសិស្សដែលបានលេខ1លេខ2លេខ3នេះមិនសូវសំខាន់ប្រហែលទេសម្រាប់ខ្ញុំប៉ុន្តែអ្វីដែលខ្ញុំគិតថាជារឿងសំខាន់គឺមើលទៅលើតើក្មេងនេះក៏រីរាយគាត់ស្រឡាញ់ការសិក្សាបានល្អកម្រិតណា So even after they finish high school they continually enjoy learning អញ្ចឹងមានតែពេលដែលគាត់រីរាយជាមួយនឹងការសិក្សាគាត់ស្រឡាញ់ការសិក្សាពេលដែលគាត់ចប់ពីវិទ្យាល័យទៅគឺគាត់បន្តនៅការសិក្សារៀនសូត្រដោយខ្លួនឯងបន្តទៅទៀត The bad thing that happen in our world is not caused by masses of people បាទបើសិនជាយើងមើលទៅលើបញ្ហាដែលយើងជួបប្រទះនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះបញ្ហាដែលមិនល្អនោះមិនមែនកើតឡើងដោយសារតែមនុស្សចំនួនច្រើននោះទេ Everything that happen in this world the bad thing caused by one person បាទពីព្រោះរឿងរ៉ាវអាក្រក់ដែលបានកើតឡើងនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននោះគឺផ្ដើមចេញពីមនុស្សម្នាក់ Because this kind of behavior see red light they just think about myself narrow thinking គឺអាកប្បកិរិយាបែបនេះដែលវាបង្កមានបញ្ហាគេភ្លើក្រហមប៉ុន្តែគាត់ថាធ្វើម៉េចឲ្យខ្ញុំបានទៅមុនគេ They think about short term as long as I get there first បាទអញ្ចឹងគឺគាត់គិតខ្លីគិតខ្លួនឯងគិតអំពីខ្លួនឯងហើយគាត់គិតខ្លីថាធ្វើម៉េចឲ្យខ្ញុំបានទៅលឿន They don't think about their children what happened if they got accident អញ្ចឹងគាត់អត់មានបានគិតទៅដល់កូនចៅរបស់គាត់ប្រពន្ធកូននៅផ្ទះឯណាថាបើគាត់គ្រោះថ្នាក់ទៅប្រពន្ធកូនយ៉ាងម៉េចទៅ What happened if they cause other people to get into accident បាទអញ្ចឹងមានអីគាត់មានបានគិតថាតើមានអីកើតឡើងបើសិនគាត់ធ្វើអញ្ចឹងវាប៉ះពាល់ទៅដល់អ្នកដទៃយ៉ាងដូចម្ដេច It is this kind of thinking the short term and narrow thinking that cause this kind of situation បាទអញ្ចឹងគឺការគិតដែលមានកំណត់ខ្លីនិងកំណត់ជាចបែបនេះរបស់មនុស្សម្នាក់ដែលវាជាកត្តាបង្កឲ្យមានបញ្ហាទាំងនេះកើតឡើង So the bad thing in the world you know the climate change and things like that it is caused by one person behavior បាទនឹងហើយគឺដោយសារតែបញ្ហាដូចជាបំរែបំរួលអាកាសធាតុនៅលើពិភពលោកមហន្តរាយបែបបឋាននោះគឺវាបង្កមកពីមនុស្សរបស់យើងគឺអាកប្បកិរិយារបស់មនុស្សម្នាក់នឹងឯង Because there is no group thing there's only one person thing ពីព្រោះវាអត់មានគេហៅថាអ្វីដែលថាការគិតជាក្រុមមនុស្សមួយក្រុមនោះទេគឺការគិតរបស់មនុស្សម្នាក់ So we have to make sure that our children don't think like this បាទអញ្ចឹងទេក្នុងនាមជាឪពុកម្ដាយគ្រប់រូបគឺអស់លោកស្រីគឺយើងធ្វើម៉េចកុំឲ្យកូនរបស់យើងខ្លាចជាបុគ្គលដែលមានគំនិតបែបហ្នឹង John Wilmot said, you know, before I got married, I had 6 theory about how to bring up children. But now I have 6 children, I have no theories. បាទ John Wilmot គឺគាត់និយាយថាមុនពេលដែលខ្ញុំរៀបការខ្ញុំមានទ្រឹស្ដី6ប្រការអំពីការចង់បានកូនប៉ុន្តែឥឡូវខ្ញុំមានកូន6នាក់ហើយដោយគ្មានទ្រឹស្ដីអ្វីតទៅទៀតទេ This is very true. បាទអញ្ចឹងគឺវាពិតចឹងមែន If you have 2 children, you cannot treat both children the same. You have to there is no theory for 2 children. You have to treat each children differently. បាទអញ្ចឹងឧទាហរណ៍ថាលោកស្រីគឺយើងមានកូន2នាក់អញ្ចឹងពេលដែលយើងមានកូន2នាក់គឺយើងមិនអាចចិញ្ចឹមកូនទ្រឹស្ដីនៃការចិញ្ចឹមកូនគឺតែមួយដូចគ្នាទេ This of course happened more in the bigger school. បាទអញ្ចឹងគឺរឿងរ៉ាវបែបនេះគឺកើតឡើងច្រើននៅក្នុងសាលារៀនដ៏ធំ In bigger school difficult to pay attention to individual. បាទពួកកាលណាសាលារៀនមួយដែលមានទ្រង់ទ្រាយធំគឺធ្វើឲ្យយើងពិបាកគិតគូរទៅដល់កូនសិស្សកូនក្មេងៗម្នាក់ So teacher to treat all the children differently. អញ្ចឹងហើយបានគ្រូម្នាក់មកគាត់ជានាយកសាលាមួយគ្រូឬក៏មួយថ្នាក់ហ្នឹងគឺគាត់ដឹកនាំកូនសិស្សមកបែបទាំងអស់គ្នាតែម្ដង We know that some children learn by listening. បាទអញ្ចឹងយើងបានដឹងថាក្មេងខ្លះគាត់រៀនតាមរយៈការស្ដាប់របស់គាត់ Some students learn by looking at pictures. បាទក្មេងខ្លះគឺគាត់រៀនតាមរយៈការដែលគាត់មើលឃើញជារូបភាព And yet other children learn by doing. បាទប៉ុន្តែផ្ទុយទៅវិញមានក្មេងខ្លះទៀតគឺគាត់រៀនបានតាមរយៈការអនុវត្តធ្វើតើបានគាត់ចេះ Sometimes because of too many students, teacher just use one method. បាទប៉ុន្តែដោយសារតែកូនសិស្សនៅក្នុងសាលារៀនច្រើនពេកអញ្ចឹងគ្រូបង្រៀនម្នាក់គឺគាត់ប្រើវិធីសាស្ត្រនៃការបង្រៀនតែមួយគឺបែបដូចគ្នាតែម្ដងតែមួយបែប
The easiest one said, you know, now open page 25 and you read that for 25 minutes. បាទអញ្ចឹងគឺគ្រូបង្រៀនរបស់គាត់និយាយថាបងប្អូនទាំងអស់គ្នាបើកសៀវភៅទំព័រទី25អាន25នាទីឲ្យគ្រូស្ដាប់ Or sometimes they spend most of the time with their back toward the children writing things. បាទអញ្ចឹងគឺពេលខ្លះគាត់ចំណាយពេលវេលាភាគច្រើនគឺក្នុងការបែរទៅលើក្តារខៀនហើយគាត់សរសេរឲ្យកូនសិស្សសរសេរតាម A good teacher will use every single mode of communication to make sure that every children understand. ប៉ុន្តែសម្រាប់គ្រូបង្រៀនដែលល្អវិញគឺគាត់ប្រើវិធីសាស្ត្រច្រើនប្រភេទគ្រប់បែបយ៉ាងក្នុងមួយពេលហ្នឹងគឺដើម្បីឲ្យកូនសិស្សគ្រប់រូបគាត់អាចចាប់បានមេរៀនទាំងអស់គ្នា There's a lot of good book, you know, how to raise children. បាទមានសៀវភៅល្អៗជាច្រើនក្បាលអំពីស្ដីអំពីរបៀបនៃការចិញ្ចឹមកូន Each have different theories. បាទហើយសៀវភៅមួយគឺមានទ្រឹស្ដីខុសៗគ្នា So, which is the right one? បាទសំណួរសួរថាហើយបើទ្រឹស្ដីច្រើនអញ្ចឹងហើយខុសគ្នាអញ្ចឹងមួយណាដែលត្រូវទៅ Which is the good parent? បាទមួយណាជាឪពុកជាប្រភេទដើម្បីខ្លាចជាឪពុកម្ដាយដ៏ល្អ One of them is probably to copy another good parent. បាទវិធីមួយនោះគឺយើងអាចរៀនសូត្រពីឪពុកម្ដាយណាដែលគាត់ជាឪពុកម្ដាយដ៏ល្អរៀនសូត្រពីគាត់ The problem with that is good parents might have different kind of children than we do. បាទបញ្ហាមួយទៀតនៅត្រង់ថាឪពុកម្ដាយដ៏ល្អមួយនោះអាចថាកូនរបស់គាត់គឺខុសពីកូនរបស់យើង And sometimes good people do not produce good children. បាទហើយពេលខ្លះទៅទៀតយើងឃើញថាមនុស្សល្អក៏បង្កើតកូនមកក៏មិនបានល្អដែរជួនអីនោះ Gandhi considered the father of the Indian nation. បាទអញ្ចឹងគឺមហាអាត្មាហ្គាន់ឌីជាដើមគាត់គឺជាបិតាអ្នកដឹកនាំរបស់ប្រជាជាតិឥណ្ឌា Through his leadership, India gained independence from the British. បាទនៅក្រោមការដឹកនាំរបស់គាត់គឺគាត់អាចធ្វើឲ្យប្រទេសឥណ្ឌាគឺមានសេរីភាពពីអាណានិគមមកវិញ But not many people know that his own son, his only son, died from alcoholism. បាទប៉ុន្តែមិនមានមនុស្សច្រើនទេដែលគេបានដឹងថាកូនប្រុសរបស់គាត់ម្នាក់គឺគាត់ត្រូវបានស្លាប់ដោយសារការសែបគ្រឿងស្រវឹង So copying other human is sometimes not the best thing to do. បាទអញ្ចឹងការដែលយើងរៀនសូត្រ copy ពីមនុស្សដូចគ្នាហ្នឹងគឺมันអាចជាដំណោះស្រាយដ៏ល្អសម្រាប់យើងនោះទេពេលខ្លះ So what can we do? បាទសំណួរសួរតើឲ្យលោកស្រីគាត់ធ្វើម៉េចវិញទៅ What can we do to make sure that our children, we don't make mistake, you know, we don't take chances? តើយើងធ្វើម៉េចដើម្បីកុំឲ្យយើងមានកំហុសនៅក្នុងការចិញ្ចឹមកូនរបស់យើងដោយការផ្សងព្រេងនោះ Even the best education Sweden system failed. បាទសូម្បីតែប្រព័ន្ធអប់រំដ៏ល្អបំផុតរបស់ប្រទេសហ្វាឡង់គឺក៏បរាជ័យដែរ Sweden found that many children now not able to do the academic performance well. បាទអញ្ចឹងគឺសពថ្ងៃគឺប្រទេសហ្វាឡង់គឺបានរកឃើញថាកុមារនៅក្នុងសាលារៀននៅក្នុងប្រព័ន្ធអប់រំរបស់គេក៏សិក្សារៀនសូត្រកម្មវិធីសិក្សាមិនបានល្អនោះទេ Australian parents were told to go back to classroom. បាទអញ្ចឹងគឺឪពុកម្ដាយមេដាបេដាជនជាតិអូស្ត្រាលីគឺត្រូវបានប្រាប់ឲ្យត្រឡប់ទៅរៀននៅក្នុងត្រឡប់ទៅសាលារៀនវិញ Because Australian children tend to be more violent now. បាទពីព្រោះគេសង្កេតឃើញថាមានក្មេងជាជនជាតិអូស្ត្រាលីជាច្រើនគឺខ្លាយទៅជាបុគ្គលដែលមានអំពើហិង្សាច្រើន Bullying is one of the biggest problem in education, right? អញ្ចឹងមួយនោះគឺដូចជារបៀបនៃការសម្លុតគំរាមកំហែងវ័យគ្នានៅក្នុងសាលារៀនគឺជាបញ្ហាដ៏ធំនៅក្នុងប្រព័ន្ធអប់រំ Before bullying is only use, you know, bad word and use physical violence. Now bullying also using mobile phones. បាទអញ្ចឹងគឺការពីមុននោះការសម្លុតគំរាមកំហែងគឺគេធ្វើតាមរយៈការវាយឬក៏តាមរយៈពាក្យសម្ដីផ្ទាល់ប៉ុន្តែសប្តាហ៍គឺគេអាចធ្វើតាមរយៈទូរស័ព្ទប្រព័ន្ធទូរស័ព្ទទៅទៀត It seems like teachers cannot control bullying. បាទអញ្ចឹងគឺបញ្ហាទាំងអស់នេះដែលបានកើតឡើងវាហាក់ដូចជាធ្វើឲ្យយើងបានដឹងថាគ្រូគាត់មិនអាចដោះស្រាយបាននោះទេ It's difficult when the school is very big. បាទវាគឺជារឿងដែលពិបាកហើយនៅពេលដែលសាលារៀនមួយដែលមានទ្រង់ទ្រាយលក្ខណៈធំនោះ In our school, bullying have zero tolerance. We will not accept any kind of bullying. បាទអញ្ចឹងគឺនៅក្នុងសាលារៀនរបស់យើងខាងយើងខ្ញុំនេះគឺការគម្រាមកំហែងគ្នាទៅវិញទៅមកទៅលើក្មេងគឺជាកម្រិតមួយដែលយើងថាជាកម្រិត0 Why? មិនអនុញ្ញាត Because we want our children to become leaders. បាទយើងសួរថាហេតុនេះបានយើងមិនអនុញ្ញាតឲ្យកើតមានគឺដោយសារតែគោលបំណងរបស់យើងចង់ឲ្យក្មេងគ្រប់រូបគាត់ខ្លាយទៅជាអ្នកដឹកនាំនៅថ្ងៃអនាគត We don't want our children to become Hitler
or Stalin or Mr. Pol Pot. បាទព្រោះយើងមិនចង់ឲ្យកូនរបស់យើងធំឡើងគេខ្លាចជា Hitler Stalin ឬក៏ជាលោក Pol Pot នោះទេ That's how it started. បាទអានឹងគឺជារបៀបដែលយើងជាការចាប់ផ្ដើម So how do we bring up children in the natural way? បាទសំណួរយើងសួរតើយើងអាចចិញ្ចឹមកូនរបស់យើងអភិវឌ្ឍកូនប្រុសស្រីរបស់យើងនៅក្នុងស្របជាមួយនឹងលក្ខណៈធម្មជាតិរបស់ក្មេងយ៉ាងដូចម្តេច If we cannot use Sweden as a model anymore. បាទពីព្រោះនៅពេលបច្ចុប្បន្ននេះយើងឃើញថាយើងមិនអាចយកប្រព័ន្ធអប់រំដែលល្អពីប្រទេសហ្វាំងឡង់មកអនុវត្តតាមបានទេ If all the experts is not producing good result. បាទបើសិនជាអ្នកជំនាញការទាំងអស់នោះគាត់ក៏មិនបានបង្កើននូវលទ្ធផលល្អដែរ So what can we use? បាទតើអរលោកស្រីគិតថាយើងយកវិធីសាស្ត្រណាមកប្រើវិញទៅ The answer is use the universe itself. បាទអញ្ចឹងគឺចម្លើយនេះគឺរបៀបគឺយើងត្រូវយកគំរូតាមសកលលោក The universe have existed over 14.5 billion years. បាទសកលលោកគឺអ្នកវិទ្យាសាស្ត្រគឺបានប្រាប់យើងថាគឺវាមានអាយុកាលតាំងពីជាង 14,500 លានឆ្នាំ During កន្លង that រួចទៅហើយ time it continued to grow. បាទអញ្ចឹងតាំងពីនោះរហូតមកដល់ពេលនេះគឺសកលលោកគឺវាបន្តនៃការលូតលាស់ជាបន្តទៀត It sustained itself. បាទហើយវារីរៀលមានថាវាមាននិរន្តរភាពគង់វង្សជាបន្ត So my recommendation is parents use the universe as a model. បាទអញ្ចឹងគឺសម្រាប់អនុសាសន៍របស់ខ្ញុំគឺស្នើថាឪពុកម្ដាយគ្រប់រូបគឺយើងត្រូវយកគំរូតាមសកលលោកដែលល្អប្រសើរជាង How the forest continue to grow, how the ocean continue to grow. បាទតើព្រៃឈើសមុទ្រទន្លេមមួវាអាចបន្តនៃការលូតលាស់បន្តនៃការរីកចម្រើនបានដោយរបៀបណា So we model the universe. បាទអញ្ចឹងទេអរលោកស្រីគឺយើងជាមេដាបេដាគ្រប់រូបគឺយើងត្រូវយកគំរូតាមសកលលោក The Lord Buddha advised us. He said, "Don't believe your teacher because he said so." បាទព្រះសម្មាសម្ពុទ្ធព្រះអង្គបានផ្ដល់ឱវាទមកដល់យើងថាចូលអ្នកកុំអាជឿទៅលើអ្វីដែលជាគ្រាន់តែជាការបង្រៀនរបស់គ្រូបង្រៀនរបស់អ្នក Don't accept things because if it has been said in the holy book. បាទចូលអ្នកកុំអាជឿដោយរឿងនោះគឺគេគ្រាន់តែចារនៅក្នុងគម្ពីរសាសនានេះឬក៏សាសនានោះ Don't accept things because everybody else is doing it this way. បាទចូលអ្នកកុំអាជឿដោយយើងឃើញថាមានមនុស្សជាច្រើនគេជឿតគ្នាមក Don't accept things because our ancestors, our parents have told us this is the right បាទ way. ចូលអ្នកកុំអាជឿដោយយើងគ្រាន់តែផ្អែកថាគំនិតនេះជាអ្វីដែលជាដូនជាតាឪពុកម្ដាយរបស់យើងគាត់ជឿតគ្នាមកពីមុននោះ Lord Buddha said, live only according to the truth you see face to face. បាទព្រះសម្មាសម្ពុទ្ធព្រះអង្គបានមានបន្ទូលថាចូលអ្នកជឿនិងអនុវត្តតាមទៅលើអ្វីដែលយើងឃើញថាវាពិតនៅចំពោះមុខរបស់យើងចាំយើងសូមជឿ See how the universe maintain and sustain itself. បាទអញ្ចឹងគឺលោកស្រីគឺយើងលេងមើលទៅលើសកលលោករបស់យើងទាំងមូលថាតើគឺវាមានការលូតលាស់ហើយមានការគង់វង្សមានភាពគង់វង្សនិរន្តរភាពបានដោយរបៀបណានោះ See how the forest grow. បាទតើរុក្ខជាតិព្រៃឈើវាលូតលាស់ដោយរបៀបណា Because our family and our children is part of this universe, it must obey the same law. បាទពីព្រោះបើយើងសង្កេតឃើញថាកូនរបស់យើងគ្រប់រូបឪពុកម្ដាយរបស់យើងគ្រប់រូបគឺយើងជាផ្នែកមួយនៃច្បាប់ទាំងអស់នេះផងដែរ We are not special, we are not outside the law of the universe. បាទពីព្រោះយើងមិនមែនជាបុគ្គលដែលមានលក្ខណៈពិសេសយើងជាផ្នែកនៅខាងក្រៅនៃសកលលោកនៃច្បាប់របស់សកលលោកទេ If our children live according to the law, if we as parents nurture our children according to the law, it will produce positive results. បាទបើអញ្ចឹងបើសិនជាយើងជាមេដាបេដាគ្រប់រូបជាឪពុកម្ដាយគ្រប់រូបយើងរស់នៅស្របជាមួយនឹងច្បាប់នេះហើយយើងចិញ្ចឹមកូនឲ្យមានលក្ខណៈស្របជាមួយនឹងច្បាប់ធម្មជាតិច្បាប់សកលនេះគឺពួកគាត់នឹងមានការលូតលាស់ហើយ But if we educate our children, if we nurture our children and we violate the law, it will fail. បាទប៉ុន្តែបើសិនជាយើងចិញ្ចឹមកូនឬក៏យើងផ្ដល់ការអប់រំឲ្យកូនដែលវាមិនស្របជាមួយនឹងច្បាប់សកលច្បាប់ធម្មជាតិទាំងអស់នេះគឺយើងមិនអាចជោគជ័យនោះទេ The natural law cannot be negotiated. បាទពីព្រោះច្បាប់ធម្មជាតិឬក៏ច្បាប់សកលដែលយើងនិយាយគឺវាមិនអាចចរចាបានទេ If we disobey, we will fail. បាទមានតែបើសិនជាយើងមិនគោរពតាមទេគឺយើងបរាជ័យ There are two kinds of law, the natural law, which is the universal law,
And then the other one is human law we call social law. បាទមានច្បាប់ពីរគឺច្បាប់មួយនោះគឺយើងនិយាយពីច្បាប់សកលឬក៏ច្បាប់ធម្មជាតិមួយទៀតគឺយើងហៅថាជាច្បាប់សង្គម The school is a social law. បាទសាលារៀនគឺយើងហៅថាជាច្បាប់សង្គម You can fail the exam, you can fail university miserably and become very successful people, and many people do. បាទយើងអាចបរាជ័យយើងអាចប្រឡងធ្លាក់ពីសាលារៀនពីសាកលវិទ្យាល័យរបស់យើងប៉ុន្តែយើងអាចជោគជ័យយ៉ាងខ្លាំងនៅក្នុងជីវិតពិតរបស់យើងពីព្រោះយើងឃើញថាមានមនុស្សជាច្រើនគាត់អាចធ្វើបានអញ្ចឹងមែន But the natural law are not created by human. ប៉ុន្តែច្បាប់ធម្មជាតិគឺជាច្បាប់មួយដែលមិនមែនមនុស្សយើងជាអ្នកបង្កើតទេ If we fail to obey the natural law, doesn't matter how clever we are, we will fail. ប៉ុន្តែបើសិនជាយើងបរាជ័យនៅក្នុងការប្រតិបត្តិឬក៏គោរពទៅតាមច្បាប់នេះទោះបីយើងឆ្លាតយ៉ាងណាក៏ដោយពូកែយ៉ាងណាក៏ដោយគឺយើងមិនអាចជោគជ័យទេ And many people do. បាទហើយយើងឃើញថាមានមនុស្សមួយចំនួនដែលគាត់មិនគោរពតាមហ្នឹងគាត់បរាជ័យរួចទៅហើយ They said Mr. Pol Pot was very clever. បាទព្រោះយើងបានឮគេប្រាប់ថាលោកប៉ុលពតគឺជាបុគ្គលដែលឆ្លាត Hitler was clever. បាទ Hitler គាត់ក៏ជាអ្នកដែលឆ្លាតដែរ But both failed. Why? Because they disobeyed the law. បាទប៉ុន្តែបុគ្គលទៅពីរនេះគាត់បរាជ័យដោយសារអីគឺដោយសារតែគាត់មិនបានគោរពទៅលើច្បាប់ធម្មជាតិច្បាប់សកលនេះ These are the 5 natural law. បាទអញ្ចឹងឲ្យលើស្រីនេះគឺជាច្បាប់ធម្មជាតិទាំង5 I just finish this first and then we can have a break. អញ្ចឹងអនុញ្ញាតខ្ញុំជម្រាបជូនបញ្ចប់អានេះបន្តិចហើយឲ្យលោកស្រីអាចសម្រាប់ The first is the law of change. បាទច្បាប់ទី1គឺច្បាប់នៃការផ្លាស់ប្ដូរ The second is the law of differentiation. ច្បាប់ទី2គឺច្បាប់នៃភាពផ្សេងៗគ្នា The 3 is the law of unity. ច្បាប់ទី3ច្បាប់នៃការរួមបញ្ចូល 4 is the law of self-regulation. ច្បាប់ទី4ការត្រួតបញ្ជាលើខ្លួនឯង The 5th is the law of expansion. ច្បាប់ទី5គឺច្បាប់នៃការរីករាលដាល So how can we apply this to parenting for looking after our children? បាទតើយើងអាចគោរពយើងអាចអនុវត្តប្រតិបត្តិតាមច្បាប់ទាំងអស់នេះនៅក្នុងនាមយើងជាឪពុកម្ដាយនៅក្នុងការចិញ្ចឹមកូនដោយរបៀបណា First, let's look at the law of change. បាទអញ្ចឹងគឺទី1អនុញ្ញាតកលេចមើលទៅលើច្បាប់នៃការផ្លាស់ប្ដូរ Everything in the world we can see change. បាទយើងសង្កេតឃើញថាអ្វីៗទាំងឡាយនៅក្នុងពិភពលោករបស់យើងនេះគឺវាមានការផ្លាស់ប្ដូរ Day into night, night into day. ផ្លាស់ប្ដូរពីថ្ងៃទៅយប់ពីយប់ទៅថ្ងៃ Winter into summer, summer into autumn, autumn into spring, and back into spring again. បាទអញ្ចឹងរដូវផ្ការីកផ្លាស់ប្ដូរជារដូវក្តៅទៅជារដូវស្លឹកឈើជ្រុះទៅជាផ្លាស់ប្ដូរទៅជារដូវរងាធ្លាក់ទឹកកកហើយវាត្រឡប់មកជារដូវផ្ការីកវិញ There are 4 kinds of change. បាទការផ្លាស់ប្ដូរគឺមាន4ប្រភេទផ្សេងគ្នា Positive, វិជ្ជមាន when it getting bigger. ដែលធ្វើឲ្យប្រព័ន្ធនេះគឺប្រសើរជាងមុន Neutral, for a short time, it remain the same. បាទអញ្ចឹងគឺថេមានថាក្នុងរយៈពេលមួយដ៏ខ្លី And then negative, it become less. មួយទៀតគឺអវិជ្ជមានមានធ្វើឲ្យប្រព័ន្ធនេះគឺតិចជាងមុន And then there is another one, transformation, where everything changes. ការផ្លាស់ប្ដូរប្រភេទនៃការផ្លាស់ប្ដូរមួយទៀតគឺការផ្លាស់ប្ដូរបែបប្រូរទម្រង់មានថាគ្រប់ផ្នែករបស់ប្រព័ន្ធនេះគឺផ្លាស់ប្ដូរ So everything that live grow according to this growth curve. បាទអញ្ចឹងឲ្យលោកស្រីយើងក៏លេខឃើញថាអ្វីក៏ដោយដែលមានជីវិតគឺរស់នៅគឺវាមានដំណើរឡើងចឹងទៅគឺនឹងដូចជាខ្សែកោងធ្លាក់ចុះមកវិញ There is no exception. បាទអត់មានករណីលើកលែងទេ First, positive growth. When we were little baby, we grow fast. ទី1គឺមានការលូតលាស់បែបវិជ្ជមានដូចពេលដែលយើងនៅតូចចឹងអញ្ចឹងគឺរាងកាយរបស់យើងលូតលាស់យ៉ាងលឿន And then for a short time, we don't grow bigger or taller. ប៉ុន្តែក្នុងរយៈពេលមួយទៀតដល់កម្រិតមួយដែលយើងពេញវ័យហើយយើងមិនអាចឡើងខ្ពស់ទៀតនោះទេ Then we decline. ហើយដល់ពេលរយៈពេលណាមួយយើងនឹងចាប់ដើមទ្រុឌទ្រោមធ្លាក់ចុះមកវិញ Doesn't matter how much we eat, our bone become lighter, our body becomes smaller. ទោះបីយើងខំពិសាអាហារបរិភោគអាហារច្រើនយ៉ាងណាក៏ដោយត្រូវបំពន់យ៉ាងណាក៏ដោយក៏ឆ្អឹងរបស់យើងចាប់ដើមខ្សោយទៅមកវិញ Then we die. ដល់បន្ទាប់មកនេះគឺយើងស្លាប់ It doesn't matter who we are, whether it's a person, whether it's a forest, whether it's the nation, it'll go the same way. បាទមិនថាយើងជានរណានោះទេមិនថាយើងក្នុងនាមយើងជាមនុស្សជាព្រៃឈើជាប្រទេសជាតិមួយគឺនឹងឡើងទៅហើយនឹងចុះមកវិញ America, Japan, Europe is declining. យើងឃើញថាអាមេរិកជប៉ុនអឺរ៉ុបគឺចាប់ដើមមិនថាវានៅទៅធ្លាក់ចុះមកវិញ Cambodia and Indonesia and
Vietnam are increasing. ហើយយើងសង្កេតឃើញថាកម្ពុជាប្រទេសវៀតណាមគឺចាប់ផ្ដើមកើនឡើងខ្ពស់ទៅវិញ The Angkor Kingdom used to be great and then decline. បាទយើងសង្កេតឃើញថានៅក្នុងសម័យអង្គរគេថាខ្មែរយើងគឺជាប្រទេសមួយដែលមហាអំណាចឡើងខ្ពស់ប៉ុន្តែដល់ពេលក្រោយមកគឺធ្លាក់ចុះមកវិញ So we continue to change no matter who we are. បាទអញ្ចឹងគឺឲ្យលោកស្រីគឺយើងត្រូវបន្តในការផ្លាស់ប្ដូរបន្តទៀតក្នុងនាមយើងជាមនុស្ស And every time we change there is pain. បាទហើយគ្រប់ពេលវេលាឲ្យលោកស្រីយើងដឹងថាពេលដែលយើងមានការផ្លាស់ប្ដូរជីវិតរបស់យើងគឺតែងតែមាននៃការឈឺចាប់ To have less pain we have to accept the change. បាទដើម្បីកាត់បន្ថយនៃការឈឺចាប់គឺយើងត្រូវតែទទួលយកថាវាមានការផ្លាស់ប្ដូរ If we refuse to accept the change the pain become greater. បាទបើសិនជាយើងបដិសេធមិនទទួលយកនៃការផ្លាស់ប្ដូរនោះទេការឈឺចាប់វាកាន់តែខ្លាំងទៅ For example, a person who refused to get old បាទខ្ញុំឧទាហរណ៍ថាមានបុគ្គលម្នាក់ដែលគាត់បដិសេធមិនចង់ចាស់ទេ will suffer a lot more than the person who accept that I'm getting old. បាទគឺអាចធ្វើគាត់មានអារម្មណ៍ឈឺចាប់ជាងការដែលបុគ្គលម្នាក់ដែលគាត់ទទួលស្គាល់ថាខ្ញុំពិតជាចាស់មែន An old man who refused to go to the gym, it is very painful, you know. បាទអញ្ចឹងគឺបរិបទដែលគាត់បដិសេធមិនចង់ចាស់ហើយគាត់ចំណាយពេលវេលាទៅហាត់ប្រាណនៅកន្លែងនៅកន្លែងហាត់ប្រាណគឺគាត់ឈឺចាប់ជាងគេហើយយើងដឹងបាទ A woman who refused to get old go to have plastic surgeon, they cut you up and then that must be very painful. ស្ត្រីដែលគាត់បដិសេធមិនចង់ឲ្យខ្លួនចាស់ពេលដែលគាត់មានវ័យចំណាស់ទៅគាត់ទៅឲ្យដុកទ័រគឺកាត់ស្បែករបស់គាត់នៅក្រោយបន្តិចដើម្បីបតាំងមកវិញគឺគាត់នឹងហើយជាអ្នកឈឺចាប់ជាងគេ Parent who refuse to accept that their children are growing and changing will suffer. បាទហើយឪពុកម្ដាយគ្រប់រូបដែលគាត់បដិសេធគាត់មិនព្រមទទួលយកនៅថាកូនរបស់គាត់នៅមានការផ្លាស់ប្ដូរនៅមានការលាស់ពេញវ័យឡើងឪពុកម្ដាយបែបនេះគឺឈឺចាប់ជាងគេ Because that's the law. បាទពីព្រោះអានេះវាគឺជាច្បាប់ធម្មជាតិ Our children will never be the same. They continue changing. ពួកកូនរបស់យើងគាត់មិនមែននៅវ័យដដែលទេណាគឺគាត់បន្តនៃការផ្លាស់ប្ដូរដែរ And we must change with them. អញ្ចឹងយើងជាឪពុកម្ដាយនេះយើងត្រូវតែបន្តផ្លាស់ប្ដូរជាមួយគាត់ If we don't, the system, the family suffer. បាទបើសិនជាយើងមិនព្រមធ្វើបែបនេះទេអញ្ចឹងគ្រួសាររបស់យើងកូនរបស់យើងគឺនឹងមានការឈឺចាប់និងរងគ្រោះ A lot of unnecessary unhappiness in the family come because parents refuse to accept. បាទមានភាពមិនសប្បាយចិត្តដែលមិនចាំបាច់ជាច្រើនដែលបានកើតឡើងនៅក្នុងគ្រួសារសង្គមគ្រួសារនីមួយៗដោយសារតែឪពុកម្ដាយក៏មិនព្រមទទួលយកនៅដំណើរនៃការផ្លាស់ប្ដូរ These are some of the changes that happen and some of the pain. បាទនេះគឺជាដំណើរនៃការផ្លាស់ប្ដូរមួយចំនួនហើយក៏ផ្សារភ្ជាប់មកជាមួយនៃការឈឺចាប់ផងដែរ Suddenly the child from an angel become a monster. បាទអញ្ចឹងគឺដូចជាក្មេងដែលគាត់ចាប់ផ្ដើមផ្លាស់ប្ដូរពីថាទេវតាទៅជាបិសាច Almost overnight. បាទអញ្ចឹងយើងឃើញថាគឺមកយប់ទៅភ្លឺមកអត់ធ្វើអីទេ One week they are nice, cuddly. The other next week they were monsters. បាទអញ្ចឹងគឺមកសប្តាហ៍នោះគាត់នឹងដូចជាក្មេងល្អណាស់ដល់ពេលមួយសប្តាហ៍ទៀតទៅជាបិសាចបណ្ដោយ They throw tantrum. They put themselves on the floor and they going round and round. បាទអញ្ចឹងគឺក្មេងខ្លះហ្នឹងគឺរុះរើយវ៉ាន់ហ្នឹងគឺបកាច់បកិនពេញផ្ទះពេញបន្ទប់តែម្ដងមិនយ៉ាងម៉េច Before they do everything you tell them to do. បាទអញ្ចឹងគឺដំបូងគាត់តែងតែធ្វើអ្វីតាមដែលយើងចង់ឲ្យគាត់ធ្វើណាស្ដាប់បង្គាប់ល្អណាស់ Suddenly they say no. បាទស្រាប់ដល់ពេលក្រោយបាទថាមិនខ្ចីធ្វើ My daughter used to love turn on the TV, turn it off the TV. បាទ I don't need the remote. បាទអញ្ចឹងគឺដូចជាកូនរបស់ខ្ញុំគឺគាត់ឆ្លាញ់ចូលចិត្តដូរប៉ោះទទួលខ្ញុំមិនចាំបាច់ប្រើ remote ទេ Then one week I said, "Can you turn the TV off?" She said no. បាទហើយដល់ពេលមួយសប្តាហ៍ក្រោយខ្ញុំប្រាប់កូនអាចបិទទូរទស្សន៍ឲ្យប៉ាបានទេគាត់ថាអត់ទេមិនខ្ចីបិទឲ្យ My wife said, "Oh, good morning." She said, "Don't talk to me." បាទហើយដល់ពេលថ្ងៃមួយស្រាប់ភរិយារបស់ខ្ញុំនិយាយទៅកាន់កូនរបស់ខ្ញុំថាអរុនសួស្តីកូនស្រាប់កូនថាកុំនិយាយដល់ខ្ញុំ Sometimes another problem is they go into 4, 5, 6 years old, they still suck their thumb. បាទអញ្ចឹងដូចជាពេលខ្លះក្មេងខ្លះពេលអាយុ 5 6 ឆ្នាំចាប់ផ្ដើមជក់មេដៃជក់ម្រាមជើងម្រាមដៃតែម្ដង Sometimes they continue to wet the bed.
ពេលខ្លះក្មេងខ្លះនៅបន្តសើមកតបនឹងរហូតទៅ Make them feel ashamed of themselves, make them have low self image. បាទអញ្ចឹងគឺធ្វើឲ្យឪពុកម្ដាយរបស់គេហ្នឹងគឺមានអារម្មណ៍ខ្មាស់គេហើយមានការឲ្យតម្លៃខ្លួនឯងទាប Some children pull their hairs until they bald patch showing. បាទអញ្ចឹងដូចជាមានក្មេងខ្លះហ្នឹងគឺបន្តដកសក់មូម៉ៅហ្មងគឺដកសក់ខ្លួនឯងរហូតទៅពេកក្បាល Some children make funny noises with their mouth. បាទមានក្មេងខ្លះគឺធ្វើឲ្យមានសំឡេងរំខាននៅក្នុងតាមរយៈការគាត់និយាយពីមាត់របស់គាត់មក It's okay if they say do 1 or 2 times, but this is all the time. បាទបើសិនមិនបញ្ហាទេបើសិនតែក្មេងហ្នឹងគឺធ្វើអាកប្បកិរិយាបែបនេះម្ដងឬក៏ពីរដងប៉ុន្តែបើសិនគ្រប់ពេលវេលានោះបញ្ហាហើយ Usually parents get angry. Usually parents want to stop them. បាទទូទៅពេលដែលកូនធ្វើអញ្ចឹងឪពុកម្ដាយគឺគាត់ខឹងហើយគាត់ចង់បញ្ឈប់តែម្ដង The more they're angry, the more they try to stop them, the worse it gets. បាទអញ្ចឹងធម្មតាបើឪពុកម្ដាយដែលគាត់ព្យាយាមខឹងកាន់តែខ្លាំងកាន់តែចង់បញ្ឈប់កាន់តែខ្លាំងគឺគាត់កាន់តែធ្វើបែបនឹងកាន់តែខ្លាំងទៀត Sometimes when you not allow them to watch TV or to do something small, they start crying. បាទពេលខ្លះក្មេងខ្លះហ្នឹងយើងឃើញកូនយើងឲ្យគាត់ឈប់ធ្វើរឿងដែលតូចៗដូចជាឈប់មើលទូរទស្សន៍អញ្ចឹងអូនិយាយពីយំបកាច់បកិនមក Last week I was in I was swimming, you know, and then this I think Korean children, and the father said, you know, let's go home. That's all he said, and this boy start crying. បាទអញ្ចឹងថ្ងៃមួយគឺខ្ញុំប្រហែលថ្ងៃមុនគឺខ្ញុំទៅជូនកូនទៅហែលទឹកស្រាប់តែដូចជាមានក្មេងមួយជនជាតិកូរ៉េស្រាប់តែពុកគាត់ប្រាប់ថាតោះត្រឡប់ទៅវិញកូនមួយបានហើយស្រាប់តែគាត់ដល់លឺដល់ពុកឲ្យទៅវិញចាប់ផ្ដើមយំបកាយបកានខ្លាំងតែម្ដង He did not say, Father, can I have another 10 minutes or 15 minutes? No, he start yelling. បាទគាត់អត់និយាយថាអូប៉ាខ្ញុំសុំបន្ថែម2 10 5 10នាទីទៀតបានទេអត់ទេគាត់នៅលឺឲ្យត្រឡប់ទៅផ្ទះវិញបកាច់បកិនតែម្ដងមិនដឹងយ៉ាងម៉េច Some children suffer from temporary illness. បាទអញ្ចឹងដូចជាក្មេងខ្លះគឺគាត់រងគ្រោះគឺគាត់កើតឡើងតាមរយៈដូចជាគាត់មានជំងឺអ្វីមួយដែលជាលក្ខ It is called parent death. បាទអញ្ចឹងគឺយើងហៅថាជាឪពុកម្ដាយដែលថ្លង់បាទ They're not listening to the parent anymore. បាទអញ្ចឹងគឺជាប្រភេទកូនខ្លះហ្នឹងគឺគាត់មិនស្ដាប់ឪពុកម្ដាយទាល់តែសោះហ្មង And then some of them start using disrespectful words. បាទអញ្ចឹងដូចជាមានកូនខ្លះទៀតគឺសម្ដែងអាកប្បកិរិយាខ្វះការគោរពតាមរយៈពាក្យសម្ដីទៅកាន់ឪពុកម្ដាយ They shout at the teacher, they shout even at the parents បាទ sometimes. ក្មេងខ្លះស្រែកដាក់គ្រូបង្រៀនស្រែកដាក់ឪពុកម្ដាយ Another disease is the video game disease. ប្រភេទនៃជំងឺមួយយ៉ាងទៀតរបស់ក្មេងមួយចំនួននោះគឺជំងឺមើលវីដេអូហ្គេម Where they prefer the video game to their parents. បាទអញ្ចឹងគឺជាក្មេងដែលគាត់ចូលចិត្តវីដេអូហ្គេមដែលគាត់សម្ដែងឲ្យឪពុកម្ដាយគាត់មើលនោះ Some children have kind of behavioral problem. មានក្មេងមួយចំនួនទៀតគាត់មានកប្បកិរិយាបែបជាបញ្ហាមួយចំនួនផ្សេងទៀតចម្លែក Often this is to do with their mind. បាទទូទៅគឺជាក្មេងដែលគាត់មានបញ្ហានៅក្នុងចិត្តរបស់គាត់ Regardless what the reason, it disrupt the whole family. បាទអញ្ចឹងគឺអ្វីដែលយើងជួបប្រទះគឺទទួលផលពីអាកប្បកិរិយាប្រភេទនេះគឺធ្វើឲ្យមានការរំខានឬក៏ប៉ះពាល់ទៅដល់គ្រួសារទាំងមូលតែម្ដង This usually happen around about 2 to 3 years old. Started with 2 years old. បាទក្មេងដែលមានអាកប្បកិរិយាពីដំណាក់កាលនោះគឺជាក្មេងដែលទើបមានអាយុ2ទៅ3ឆ្នាំ I call this the terrible two. Terrible Two. You can predict almost. Terrible what you mean? Terrible two. When they're 2 years old, they become monsters. បាទអញ្ចឹងគឺជាគេថាជាឧបករណ៍ដែលគេថាពិបាកគេថាអាក្រក់បំផុតនោះ terrible អាក្រក់បំផុតដែលគាត់សម្ដែងអាកប្បកិរិយាបែបជាបិសាចឲ្យយើងនិយាយនោះ So I said to my wife, enjoy the baby now because next week she will change. បាទអញ្ចឹងគឺខ្ញុំប្រាប់ទៅឪពុកម្ដាយប្រាប់ថាយើងរីករាយជាមួយនឹងកូនរបស់យើងទៅ2សប្តាហ៍ក្រោយគឺគាត់នឹងផ្លាស់ប្ដូរហើយ Almost like you switch on the switch, you know. After the birthday, they become monsters. បាទអញ្ចឹងគឺដូចជាក្មេងខ្លះអញ្ចឹងដូចគាត់បិទបើកលឿនហ្មងគាត់ថាបន្ទាប់ពីថ្ងៃខួបកំណើតទៅគឺខ្លាចជាមនុស្សក្មេងដែលពិបាកមកវិញវាបិសាចមកវិញ If the parent relax, after 3 years old, they become human again. បាទប៉ុន្តែដល់ពេលដែលគាត់សម្ដែងអាកប្បកិរិយាចឹងមែនប៉ុន្តែបើឪពុកម្ដាយនឹងគាត់មានអារម្មណ៍ធូរស្រាល relax ក្នុងចិត្តអញ្ចឹង2 3ឆ្នាំក្រោយក្មេងនឹងខ្លាចជាមនុស្សធម្មតាមកវិញ Then they become nice again.
chứ có cái gì mình đi lo mà bây giờ until they're 14 years old. hố đâu không ai này dùng 14 năm. Now I call this the troublesome teen. Troublesome teen. Bạn chứng cứ đôi khi không ai này trong chúng taคือkhông ai này du chân người ta du chân này trouble cứ miênបញ្ហា where they start to become ashamed of the parents. បាទចឹងដូចជាក្មេងខ្លះដែលគាត់ធ្វើឲ្យឪពុកម្ដាយនឹងគឺខ្មាស់គេ because we are old fashioned. បាទអញ្ចឹងគឺយើងព្រោះយើងជាបុគ្គលម្នាក់ដែលថាមានគំនិតចាស់កំរិល So to be in fashion you have to dress like this. បាទអញ្ចឹងគឺដើម្បីទាន់សម័យណែប៉ាម៉ាក់ត្រូវធ្វើចេះទាន់សម័យ Again this is the period where cause parent a lot of pain. បាទនេះហើយគឺជាដំណាក់កាលដែលថាគាត់យុវជនបែបនេះធ្វើឲ្យឪពុកម្ដាយនឹងគឺឈឺក្បាលហ្មងថាតែមានបញ្ហាហ្មង I remember I was in the Philippines at that time. បាទខ្ញុំចាំកាលមុននោះខ្ញុំនៅប្រទេសហ្វីលីពីន My wife said called me on the phone. She said your son would like to talk to you. បាទអញ្ចឹងគឺភរិយារបស់ខ្ញុំទូរស័ព្ទរបស់ខ្ញុំប្រាប់ថាកូនប៉ាឯងកូនបងឯងចង់និយាយមួយបងឯង But my wife said your son I know it's not a good news. បាទអញ្ចឹងពេលដែលភរិយារបស់ខ្ញុំនិយាយថាកូនបងឯងខ្ញុំដឹងថាព័ត៌មានមិនល្អទេ Our son that's good news. Your son that's bad news. បើគាត់និយាយថាកូនរបស់យើងណែអាហ្នឹងព័ត៌មានល្អតែបើថាកូនរបស់បងឯងនឹងបញ្ហាហើយបាទ So I talked to my son. He said, Father, I would like to grow my hair long. បាទពេលនោះកូនប្រុសរបស់ខ្ញុំនិយាយជាមួយខ្ញុំចឹងទៅប្រាប់ថាប៉ាឥឡូវខ្ញុំចង់ទុកសក់វែង And then he said I want to wear earrings. បាទហើយប៉ាខ្ញុំចង់ចោះត្រចៀកមួយទៀត I said, well, do you want to do that because all your friends do it? ពេលនោះខ្ញុំសួរថាកូនចង់ធ្វើអញ្ចឹងអូខេបើកូនចង់ធ្វើអញ្ចឹងដោយសារតែមិត្តភក្តិកូនគេធ្វើអញ្ចឹងមែនទេ He said, no, I just like to try it. បាទពេលនោះគាត់ថាអត់ទេប៉ាអត់មានណាធ្វើអញ្ចឹងគាត់ខ្ញុំចង់សាកដែរ So I said I don't like it but that's not my hair and that's not my ear. បាទពេលនោះខ្ញុំប្រាប់កូនខ្ញុំថាប៉ាមិនសូវសប្បាយចិត្តជាមួយនឹងទង្វើបែបហ្នឹងទេប៉ុន្តែมันនោះមិនមែនជាក្បាលរបស់ប៉ាហើយមិនមែនជាត្រចៀករបស់ប៉ាទេ It was about 16 I think. បាទកូនខ្ញុំអាយុប្រហែលជា16ឆ្នាំកាលនោះ So for the next 2 years he have long hair like that. បាទដល់ពេលខ្ញុំនិយាយទុកមែនមករយៈពេល2ឆ្នាំក្រោយណែសក់ប្រាស់ស្មា Earring. បាទត្រចៀកអូអាយ៉ាទៀតកវល I cannot go near him without wanting to get a scissors and just cut it straight. បាទយើងគឺមើលឃើញហ្នឹងចង់ថាថ្ងៃណាមួយចង់យកកត្រៃមួយលួចកាត់ទៅអស់ But he's a good boy. He you know I mean hair doesn't make bad boys. បាទប៉ុន្តែកូនរបស់ខ្ញុំហ្នឹងគាត់ជាក្មេងដែលល្អទេសម្រាប់ខ្ញុំគិតថារឿងសក់វែងរឿងសក់ខ្លីនេះមិនមែនជាកត្តាកំណត់ថាក្មេងល្អឬអាក្រក់ទេ If earring make a bad person then most of the women are bad. បាទបើសិនជាការពាក់កង្វិលហ្នឹងគឺជាសញ្ញាបង្ហាញថាមនុស្សនោះជាមនុស្សអាក្រក់អញ្ចឹងស្ត្រីគ្រប់រូបសុទ្ធតែជាមនុស្សអាក្រក់ហើយ So we agree in our family that as long as it doesn't hurt yourself, as long as it doesn't hurt anybody, it's okay. បាទអញ្ចឹងគឺសម្រាប់ខ្ញុំគិតថាដរាបណាគាត់ទៅធ្វើអ្វីមួយដែលគាត់ធ្វើទៅដរាបណាវាមិនធ្វើមានការឈឺចាប់ទៅដល់ខ្លួនឯងមិនមានការឈឺចាប់ប៉ះពាល់ទៅដល់អ្នកដទៃគឺអត់មានបញ្ហាទេ So 2 years after that he came home. បាទអញ្ចឹងគឺសម្រាប់រយៈពេល2ឆ្នាំក្រោយមកទៀតថ្ងៃមួយគាត់មកដល់ផ្ទះ We are all shocked because it cut very short. បាទស្រាប់ហើយស្រាប់ជាពុកម្ដាយភ្ញាក់អើមែនតែតក់ស្លុតមែនតែណាស្អីពួកឃើញសក់គាត់កាត់ឡើងខ្លីមែនតែដល់អាលី No earring. បាទអត់មានកពិលទេ He said I'm going to join the army. បាទគាត់និយាយថាប៉ាម៉ាក់ឥឡូវខ្ញុំចង់ចូលរួមជាចង់ធ្វើជាទាហានហ្មង That's even worse. បាទពេលនោះជាកំណត់មួយខ្ញុំគិតទៅថាកាន់តែអាក្រក់ជាងមុនទៅទៀត Because wearing short long hair and earring not going to get you killed. But joining the army that's dangerous. បាទពួកពេលដែលកូនទុកពាក់ពេលដែលកូនពាក់កង្វល់កូនទុកសក់វែងគឺមិនបានកូនរបស់យើងមិនគ្រោះថ្នាក់ដល់អាយុជីវិតទេប៉ុន្តែពេលដែលកូនសម្រាប់ចិត្តចង់ធ្វើទាហានអានឹងអាចស្លាប់បាទអាចស្លាប់ But as a parent I decided I will not control his life. បាទប៉ុន្តែក្នុងនាមជាឪពុកម្ដាយសម្រាប់ខ្ញុំគឺខ្ញុំមិនទៅបញ្ជាមិនទៅត្រួតត្រាជីវិតរបស់កូនទេ Happiness is about choice. បាទព្រោះសុភមង្គលសេចក្តីរីករាយវាកើតចេញពីជំរឿសរបស់បុគ្គល I think that's why the Lord Buddha left.
បាទនេះហើយខ្ញុំគិតថាជាហេតុផលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានចាក់ចេញពីព្រហ្មរាជវាំងដំបូង Have a good life in the palace. អញ្ចឹងយើងឃើញព្រះអង្គកើតមកជាកូនក្សត្រនោះគឺមានជីវិតមួយដ៏ល្អនៅក្នុងព្រហ្មរាជវាំង He want to have freedom. He want to live. បាទស្រាប់ដល់ពេលមួយគាត់ចង់មានអាមិនគេហៅថាសេរីភាពរបស់បុគ្គលនោះអញ្ចឹងចេញពីព្រហ្មរាជវាំងហ្មងเลยចង់ធ្វើកូនស្ដេច I think as parents we owe to our children to give them their freedom. បាទអញ្ចឹងគឺសម្រាប់ខ្ញុំគិតក្នុងនាមយើងជាឪពុកម្ដាយគឺយើងត្រូវតែអនុញ្ញាតឬក៏ផ្ដល់ឲ្យកូននឹងគឺគាត់មានសេរីភាពតខ្លួន It does not mean that I'm not worried. Every time he have to go to Afghanistan, he have to East Timor, I'm worried. បាទប៉ុន្តែមិនមែនថាយើងអត់ព្រួយអត់បារម្ភនោះទេគ្រាន់តែពេលដែលកូនរបស់ខ្ញុំទៅអាហ្គានីស្ថានទៅអេសទីម៉ូគឺខ្ញុំព្រួយដែរ Every time there is growth, there is pain. បាទគ្រប់ពេលវេលានៅពេលដែលមានការលូតលាស់គឺមានការឈឺចាប់ So parents have a lot of pain because children growing all the time. អញ្ចឹងឪពុកម្ដាយគ្រប់រូបគឺតែងតែមានការឈឺចាប់គ្រប់ពេលវេលាដោយសារកូនរបស់យើងលូតលាស់អភិវឌ្ឍគ្រប់ពេលវេលា So at the age of 0 to 2-year old, they are beautiful babies. អញ្ចឹងគឺក្នុងរយៈពេលពីកើតមកភ្លាមទៅអាយុ2ឆ្នាំគាត់គឺជាក្មេងដ៏ល្អ And then at 2-3 years old, they become monsters. We call it the terrible two. បាទអញ្ចឹងគឺជាក្មេងដែលអាយុត្រឹម2-3ឆ្នាំដល់ទៅគឺជាក្មេងមួយដែលថាយើងហៅថាបីសាចគេថាមនុស្សដែលពិបាកគេថាអាក្រក់មែនតើ Then at the age 14 to 18, they become troublesome teen. បាទអញ្ចឹងគឺដល់ពេលក្មេងអាយុ15 16 17នេះគឺជាក្មេងដែលថាមានបញ្ហាយុវជនដែលមានបញ្ហា And then there is a stage here. បាទប៉ុន្តែគឺមានដំណាក់កាលត្រង់ចំណុចនេះមួយទៀត It's called the midlife crisis. គឺគេហៅថាវិបត្តិពាក់កណ្ដាលជីវិត When about 45 to 55 years old. បាទគឺក្នុងចន្លោះថា45ទៅ55 You are no longer young, you're not yet old. You are in between. ពេលនោះគឺជាដំណាក់កាលមួយថាយើងមិនប្រកាសថាខ្លួនយើងនៅក្មេងឬក៏យើងចូលវិវត្តទៅជាចាស់ហើយអញ្ចឹងនៅចន្លោះកណ្ដាលបាទ And where the hormones start to change in your body. ជាដំណាក់កាលមួយដែលហូម៉ូនរបស់នៃរាងកាយរបស់យើងចាប់ផ្ដើមផ្លាស់ប្ដូរទៀត For many women, that's they stop become productive. បាទនេះគឺជាសម្រាប់ស្ត្រីគឺជាដំណាក់កាលមួយដែលថាស្ត្រីគឺគាត់មិនអាចបង្កកំណើតបានតទៅទៀត For many men, they're no longer handsome. Women don't look at them anymore. បាទអញ្ចឹងគឺសម្រាប់ស្ត្រីគឺគាត់មិនសូវមានសម្រស់ស្រស់ស្អាតជាមុនទេបរិះមិនសូវចាប់អារម្មណ៍ទេ So that's another pain. បាទអញ្ចឹងដំណាក់កាលហ្នឹងក្នុងកម្រិតហ្នឹងគឺឈឺចាប់ណាស់ And then when you are 65 to about 75, 80, you become senile senior. បាទអញ្ចឹងគឺដល់ពេលដែលយើងអាយុចាប់ផ្ដើមពី60 70 80ឆ្នាំទៅយើងខ្លាចជាមនុស្សម្នាក់ដែលថា senile senior វិញ Where you forget you put your false teeth. បាទព្រោះយើងភ្លេចគិតតែចំណេញយើងនិយាយទៅថ្មិញយើងធ្លាក់មកក្រោមក្ដុកតែម្ដង You forget the name of your grandchildren. បាទយើងភ្លេចចាប់ផ្ដើមវិញវ័នភ្លេចឈ្មោះចៅនិងឈ្មោះអីនេះភ្លេចហើយ And you behave like a little baby. បាទហើយដល់ពេលនោះអាកប្បកិរិយារបស់យើងពេលនោះវាទៅជាដូចជាកុមារវិញហើយ Cycle continue. អញ្ចឹងគេថាវត្តដាក់របស់មនុស្សគឺចាប់ផ្ដើមវិលជុំ They said this is the revenge period. បាទអញ្ចឹងគឺសម្រាប់ខ្ញុំគឺគាត់សម្រាប់មនុស្សជាច្រើនគឺគាត់គិតថាជាដំណាក់កាលមួយនៃការសងសឹកគេថា revenge. During this period, the children give us hard times. បាទអញ្ចឹងក្នុងរយៈពេលនេះក្នុងនាមយើងជាឪពុកម្ដាយកូនហ្នឹងគឺធ្វើយើងពេលវេលារបស់យើងជីវិតរបស់យើងវាគ្រោះគ្រាតពិបាកខ្លាំងពេក At this time, our revenge, we give our children hard time. បាទហើយដល់ពេលយើងអាយុប៉ុណ្នេះអាយុ70 80ឆ្នាំណែសងសឹកឲ្យកូនពិបាកវិញម្ដង So caterpillar transform into butterfly. អញ្ចឹងដូចជាសត្វដង្កូវមួយគឺវាចាប់ផ្ដើមផ្លាស់ប្ដូរទម្រង់ទៅជាមេអំបៅ And butterfly lay egg and become អញ្ caterpillar. ចឹងដល់ពេលមេអំបៅនេះគឺពងមកគឺបង្កើតទៅជាកូនដង្កូវវិញ You notice that life continues on the cycle. អញ្ចឹងគឺលោកស្រីសង្កេតឃើញថាជីវិតគឺវាមានដំណើរជារវល់ជុំជាវត្តដាក់ So these are transformation growth. បាទនេះគឺជាដំណាក់កាលគេហៅថាបែបផ្លាស់ប្ដូរទម្រង់ការលូតលាស់ Where everything change. មានការផ្លាស់ប្ដូរការលូតលាស់បែបប្ដូរទម្រង់គឺគ្រប់ផ្នែករបស់ប្រព័ន្ធហ្នឹងគឺផ្លាស់ប្ដូរ So this period, the terrible two and the troublesome teen, these are a period where
the caterpillar want to become butterfly. អញ្ចឹងគឺក្នុងរយៈពេលណាមួយគឺជារយៈពេល terrible 2 ទៅជាtroublesome 10 គឺជាដំណាក់កាលមួយដូចជាសត្វដង្កូវនឹងវាคล้ายទៅជាបំលែងទៅជាមេអំបៅហើយ Very critical period. បាទគឺជាដំណាក់កាលមួយដែលវិជាក់លាក់មួយដែលវិជាក់ស្ដែងមួយ Sure, it is cause a lot of pain, a lot of suffering. ជាការប៉ុណ្ណាគឺវាបង្កឲ្យមានការឈឺចាប់ឬក៏គ្រោះថ្នាក់រងគ្រោះយ៉ាងច្រើន Many parents don't want the pain. បាទមានឪពុកម្ដាយជាច្រើនគាត់មិនចង់មានការឈឺចាប់ So they punish the 2-year-old, 3-year-old children. បាទអញ្ចឹងគឺគាត់វាយមែនថាគឺគាត់ដាក់ពិន័យទៅកូនរបស់គាត់អាយុ 2-3 ឆ្នាំហ្នឹង They make them what they call behave. បាទអញ្ចឹងគឺគាត់ចង់ឲ្យកូនរបស់គាត់ធ្វើអ្វីដែលគាត់និយាយថា behave នឹងអាកប្បកិរិយាហ្នឹង They're not allowing their children that are 14, 15 to express their own idea. បាទអញ្ចឹងគឺគាត់មិនចង់ឲ្យកូនរបស់គាត់ដែលអាយុ 14, 15, 16 ឆ្នាំហ្នឹងគឺបង្ហាញបញ្ចេញអ្វីជាគំនិតរបស់កូនទេ They refuse to have their teenage children to have independent of mind. អញ្ចឹងគឺឪពុកម្ដាយជាច្រើនគាត់មិនចង់ឲ្យកូនរបស់គាត់ជាយុវជនហ្នឹងគឺមានសេរីភាពនៃចិត្តគំនិតនោះទេ This is a necessary period. បាទតែប៉ុន្តែនេះជាដំណាក់កាលមួយដែលថាជាដំណាក់កាលរយៈពេលមួយដ៏ចាំបាច់ Where a child transforms from babyhood into childhood. បាទអញ្ចឹងគឺជាក្មេងដែលគាត់អាចវិវត្តលូតលាស់ពីកុមារភាពទៅជាយុវជន And from childhood into adulthood. បាទអញ្ចឹងដល់ពេលដែលក្មេងវិវត្តពីកុមារភាពហ្នឹងគឺគេវិវត្តរីកចម្រើនទៅជាយុវវ័យយុវជនតែម្ដង Many life is ruined. អញ្ចឹងយើងឃើញថាមានជីវិតជាច្រើនគឺជាជីវិតមួយដែលថាមានគ្រោះអន្តរាយឬក៏ត្រូវបានបំផ្លាញអាក្រក់ Parents who refuse or don't understand this. បាទអញ្ចឹងជាជីវិតដែលគ្រោះគ្រាតជីវិតដែលពិបាកអាក្រក់នោះគឺនៅពេលដែលឪពុកម្ដាយគាត់បដិសេធគាត់មិនព្រមទទួលយកអាលក្ខណៈដំណាក់កាលនីមួយៗហ្នឹង So they continue to become adult with the mind of 3-year-old. បាទអញ្ចឹងហើយដែលធ្វើឲ្យក្មេងហ្នឹងគឺគាត់មានវ័យជាយុវជនប៉ុន្តែចិត្តគំនិតបែបជាកុមារអាយុ 3 ឆ្នាំទេ Also they become adult that behave like teenagers all the time. បាទអញ្ចឹងដូចជាមានយុវជនបុគ្គលមួយចំនួនដែលគាត់មានវ័យពេញលេញហើយប៉ុន្តែគាត់មានទង្វើចិត្តគំនិតបែបជាយុវជនវ័យក្មេងទៅវិញ But if parents understood and allow them or help them, guide them to grow, to transform to the next level, they grow into a very healthy human being. បាទប៉ុន្តែបើសិនជាឪពុកម្ដាយនេះគឺគាត់ជាបុគ្គលដែលគាត់ឃើញកូនវិវត្តផ្លាស់ប្ដូរទៅបែបហ្នឹងប៉ុន្តែគាត់ជួយចង្អុលបង្ហាញណែនាំជាបន្តឲ្យបានត្រឹមត្រូវនោះកូនរបស់គាត់នៅខ្លាយទៅជាយុវជនជាប្រជាពលរដ្ឋដ៏ល្អអស្ចារ្យជោគជ័យ So these are transformation. បាទនេះគឺជាដំណើរការនៃការផ្លាស់ប្ដូរទម្រង់ Where this cannot continue to grow, so it have to transform. អញ្ចឹងនៅពេលដែលយើងឃើញថាដល់ដំណាក់កាលមួយដែលមិនមានការលូតលាស់បន្តទៀតអញ្ចឹងគឺយើងត្រូវតែបន្តនៃការផ្លាស់ប្ដូរទម្រង់ And continue transforming. ដល់ពេលដែលយើងផ្លាស់ប្ដូរទម្រង់ថ្មីគឺបន្តនៃការលូតលាស់ Law number 1 is the law of change. As human, we have to continue to change. បាទច្បាប់ទី1គឺច្បាប់នៃការផ្លាស់ប្ដូរអញ្ចឹងក្នុងនាមយើងជាមនុស្សក៏យើងត្រូវតែបន្តនៃការផ្លាស់ប្ដូរដែរ And to do this, we cannot because it decline. So in order to continue to grow, we have to keep on transforming. អញ្ចឹងដោយសារតែយើងជាមនុស្សគឺយើងមិនអាចបន្តនៃការផ្លាស់ប្ដូរតទៅទៀតគឺយើងនឹងថាឡើងហើយនឹងចុះមកវិញអញ្ចឹងគឺយើងធ្វើម៉េចក្នុងនាមយើងជាមនុស្សគឺយើងត្រូវផ្លាស់ប្ដូរទម្រង់ថ្មីមួយជាបន្តទៀត Many parents said you are not ready yet to បាទ change. មានឪពុកម្ដាយជាច្រើនគាត់ប្រាប់ទៅកូនថាកូនឯងមិនទាន់ដល់ពេលទេ When is it ready? បាទសំណួរសួរតើពេលណាដល់ពេលនោះ Here is too late. បើសិនជាយើងចាំឲ្យគាត់ដល់វ័យដល់នេះគឺអាចយឺតពេលហើយ Here is very late. បាទហើយបើសិនដល់គាត់វ័យរាងកាយរបស់គាត់ធ្លាក់ចុះមកវិញចាស់ទៅនឹងកាន់តែយឺតពេលមែនតើណា So a parent wait because you are too young, not it will be too late. បាទអញ្ចឹងបើសិនជាឪពុកម្ដាយដែលគាត់និយាយថាកូនឯងនៅក្មេងណាកុំតន់ដល់ពេលទេអាចដល់ពេលមួយគាត់អាយុច្រើនទៅហួសពេល And your children know this instinctively when they need to change. បាទតែប៉ុន្តែសម្រាប់ក្មេងគ្រប់រូបគឺគាត់ដឹងខ្លួនឯងរួចទៅហើយជាសភាវគតិរបស់មនុស្សថាដល់ពេលណាដែលគាត់ត្រូវផ្លាស់ប្ដូរ Inside they know they need to change, but their mind is not
complete yet, so they change in the bad, cause a lot of pain to the parents, but it is change. អញ្ចឹងដោយសារនៅក្នុងរាងកាយនៅក្នុងខ្លួនរបស់មនុស្សរបស់គាត់គឺគ្រប់ពេលវេលាមិនថាដល់ពេលដែលត្រូវផ្លាស់ប្ដូរប៉ុន្តែចិត្តគំនិតរបស់គាត់គឺមិនទាន់គ្រប់គ្រាន់ដោយសារតែទទួលរងនៅគំនិតពីឪពុកម្ដាយហ្នឹងគឺធ្វើឲ្យគាត់ពេលខ្លះក៏មានការឈឺចាប់បង្កបញ្ហាទៅដល់ឪពុកម្ដាយ Children know instinctively they change there and there. អញ្ចឹងគឺសម្រាប់ក្មេងគ្រូគឺគាត់អាចដឹងតាមរយៈសភាវគតិរបស់មនុស្សគឺថាដល់ពេលណាដែលគាត់ត្រូវបន្តในការផ្លាស់ប្ដូរនៃជីវិតរបស់គាត់ Dolphin is one group of animal that love to play. ហើយយើងឃើញថាសត្វមានថា dolphin គឺជាសត្វមួយយ៉ាងគេថាត្រីផ្សោតគឺវាចូលចិត្តលេងច្រើន There is a relationship between play and intelligence. បាទវាមានទំនាក់ទំនងរវាងការលេងហើយនិងភាពឆ្លាតវៃ Dog and cat when they get older they don't play anymore. បាទអញ្ចឹងដូចឆ្កែនិងឆ្មាពេលដែលមានអាយុច្រើនទៅចាស់ទៅវ័យចំណាស់នោះគឺមិនសូវលេងច្រើនទេ But as human we play until we die. បាទប៉ុន្តែក្នុងនាមយើងជាមនុស្សគឺយើងលេងអស់មួយជីវិតរហូតដល់យើងស្លាប់ Chess, we play card, all kind of game. បាទយើងលេងអីគេលេងអុកយើងលេងបៀលេងទាំងលេងនេះជាដើម That's why it's a play shop. បាទនឹងហើយជាហេតុផលដែលយើងត្រូវធ្វើជា play shop បន្តទៀត That's why we don't give homework, we give home play. បាទអញ្ចឹងហើយយើងសម្រាប់កូនថ្ងៃក្រោយកុំដាក់ថាកិច្ចការងារធ្វើនៅផ្ទះគេដាក់ថាកិច្ចការងារត្រូវលេងនៅផ្ទះ Life is circular. ព្រោះជីវិតវាមានដំណើរជាវិលជុំ Our intelligence make us play. បាទអញ្ចឹងគឺបញ្ញារបស់យើងនឹងវាជួយឲ្យយើងលេង Our play make us intelligent. បាទហើយដល់ពេលដែលយើងចូលចិត្តលេងច្រើនវាធ្វើឲ្យយើងកាន់តែមានបញ្ញាទៅទៀត In our school we have taekwondo, we have all kinds of activity to make them play. បាទអញ្ចឹងគឺដូចជានៅសាលារៀនរបស់យើងខ្ញុំនេះគឺយើងមានសកម្មភាពជាច្រើនដែលធ្វើក្មេងនេះគាត់អាចលេងបាន Clever parents encourage children to play all the time. អញ្ចឹងគឺឪពុកម្ដាយដែលឆ្លាតនោះគឺជាឪពុកម្ដាយដែលគាត់អនុញ្ញាតឲ្យកូននោះគឺបន្តនៃការលេងឲ្យបានច្រើន That makes sure that children continue to become more and more clever. បាទនេះហើយគឺជាកត្តាមួយដើម្បីកំណត់ថាធ្វើម៉េចឲ្យកូនរបស់គាត់កាន់តែឆ្លាតទៅជាវិធី The minute we don't play anymore we become old. បាទហើយដល់ពេលដែលយើងឈប់លេងពេលណាហើយពេលនោះវ័យរបស់យើងគឺទៅជាចាស់យ៉ាងលឿនតែម្ដង So dolphin love to play. អញ្ចឹងគឺដូចជាផ្សោតវាចូលចិត្តលេងច្រើន They usually start surfing, they're being pushed by the wave because they pick the area here where there's the highest energy. អញ្ចឹងឃើញនៅសត្វនោះវាឆ្លាតពេលវាហែលក្នុងទឹកចឹងទៅវាហែលនៅត្រង់ចំណុចមួយដែលថារលកកម្លាំងនៃរលកហ្នឹងគឺជួយរុញខ្លួនវា And so this is the point where highest energy, not here, not there. បាទនេះហើយដែលយើងចង់និយាយថាជាចំណុចដែលយើងមានធម៌ពលខ្លាំងបំផុតមិនមែនចំណុចនេះឬក៏ចំណុចនេះទេ About 2-3 years old there. ប្រហែលជា 2-3 ឆ្នាំក្មេងគឺត្រឹមនេះ And about 14 to 18 there. ប្រហែលជា14ដល់18ក្នុងចំណុចនេះក្មេង They have a lot of energy to burn. បាទអញ្ចឹងគឺគាត់មានធម៌ពលយ៉ាងខ្លាំងដើម្បីដុតអ្វីមួយឲ្យឆេះ So I'm sorry I forgot my time. អញ្ចឹងអធិស្ឋានបាទលោកស្រីបាទភ្លេចពេលមែនទេ So let's just stop here for 15 minutes. បាទអញ្ចឹងគេអនុញ្ញាតសម្រាប់ក្រុមជើងសម្រាប់15នាទីសិនបាទ Give them that much freedom, but you start telling them that you have to be responsible for your toys and for this and that. អញ្ចឹងពេលដែលកូនអាយុ 2-3 ឆ្នាំយើងមិនមែនផ្ដល់សេរីភាពឲ្យគាត់ច្រើនទេប៉ុន្តែយើងចាប់ផ្ដើមបង្រៀនឲ្យគាត់មានការទទួលខុសត្រូវតែណែគាត់ឯងទទួលខុសត្រូវទៅលើរបស់របរលេងរបស់កូនចេះ So my daughter, for example, don't want people to help her with the candy. She want to open it herself. បាទដូចជាកូនស្រីរបស់ខ្ញុំដែលគាត់ពេលដែលគាត់ញ៉ាំស្ករគ្រាប់អញ្ចឹងមិនចង់ឲ្យគេជួយទេអញ្ចឹងគាត់ចង់ហែកស្ករគ្រាប់ហ្នឹងដោយខ្លួនឯង He said, okay, you can do that. However, the wrapper, when you finish, you're responsible to put this in the rubbish bin. បាទអញ្ចឹងគឺខ្ញុំនិយាយថាអត់បញ្ហាទេកូនធ្វើអញ្ចឹងក៏បានដែរប៉ុន្តែអ្វីដែលកូនត្រូវធ្វើជាការទទួលខុសត្រូវនោះពេលដែលកូនហែកហើយអាសបកស្ករគ្រាប់ហ្នឹងថង់ហ្នឹងត្រូវតែដាក់នៅក្នុងធុងសម្រាមអូខេ In fact, she started even before when I open it,
I give the wrapper to her, she have to put it in the rubbish bin. បាទអញ្ចឹងគឺកូនរបស់ខ្ញុំគេចាប់ផ្ដើមបន្តិចដងពេលដែលខ្ញុំហែកស្ករគ្រាប់ហ្នឹងខ្ញុំមានសបកស្ករគ្រាប់ហ្នឹងឲ្យទៅកូនខ្ញុំយកហ្នឹងទៅដាក់ក្នុងរាម Which she did very happy when she was 1.5 years old. អញ្ចឹងគឺកូនរបស់ខ្ញុំគឺគេធ្វើយ៉ាងសប្បាយចិត្តជាទីបំផុតពេលដែលអាយុ1ឆ្នាំទៅ2ឆ្នាំ But now she opened it, she ate the candy, she gave me the wrapper, I said you put it in the rubbish bin. បាទប៉ុន្តែនៅពេលនេះពេលដែលកូនរបស់ខ្ញុំចាប់ផ្ដើមធំជាងនេះបន្តិចពី3ឆ្នាំឡើងទៅពេលដែលកូនរបស់ខ្ញុំហែកហើយញ៉ាំស្ករគ្រាប់អញ្ចឹងហុចសបកហ្នឹងឲ្យខ្ញុំថាប៉ាអ្នកយកទៅដាក់វិញ So I said no, you put it in the rubbish bin. ពេលនោះខ្ញុំនិយាយថាអត់ទេកូនឯងត្រូវញ៉ាំខ្លួនឯងត្រូវយកដាក់ក្នុងសម្រាប់ដល់ខ្លួនឯង So this is very important to the child have to understand every time she get more freedom she have to take more responsibility. បាទនេះគឺជាអ្វីដែលកូនគ្រប់រូបដែលយើងត្រូវបង្រៀនគាត់ឲ្យគាត់ដឹងថាគ្រប់ពេលវេលាដែលកូនមានសេរីភាពធ្វើអ្វីមួយដល់ខ្លួនឯងអញ្ចឹងក៏ត្រូវតែផ្សារភ្ជាប់ជាមួយនឹងការទទួលខុសត្រូវផងដែរ You cannot just children don't take responsibility and then when they become teenager they want to go out at night, freedom to go out at night, but they don't not responsible. They come home all night, all hours at night. That cannot be. អញ្ចឹងគឺយើងមិនមែនថាពេលដែលកូនរបស់យើងនៅពីកុមាររហូតដល់កូនរបស់យើងធំពេញវ័យទៅគឺគេមានសេរីភាពនៅក្នុងការដើរហើរយប់លប់ជារៀងរាល់ថ្ងៃបាននោះទេពីព្រោះកាលណាធ្វើបែបនេះគឺក្មេងគឺត្រូវតែបង្រៀនឲ្យគាត់យល់អ្វីទៅជាការទទួលខុសត្រូវបន្ថែមទៀត So but when we start when they're young that every time there's more freedom, more responsibility, more freedom, more responsibility. When they become teenagers, they know if I go out at night, if I want to stay another hour, I will call my super dad. Tell them that can I stay another half an hour or so. បាទអញ្ចឹងគឺពេលដែលយើងបរិញ្ញាក្មេងតាំងពីតូចគេថាពេលដែលយើងឲ្យក្មេងមានសេរីភាពអ្វីកាន់តែខ្លាំងជាងនេះបន្តិចគឺយើងឲ្យក្មេងនឹងមានការទទួលខុសត្រូវជាមុនខ្លាំងបន្តិចពេលដែលក្មេងនឹងគឺមានសេរីភាពកាន់តែខ្លាំងទៅឲ្យក្មេងនឹងថាគាត់ខ្លួនឯងក៏មានការទទួលខុសត្រូវក៏កាន់តែខ្លាំងដែរអញ្ចឹងពេលដែលក្មេងនឹងធំពេញវ័យពេលដែលគេដើរទៅណាយប់លប់អញ្ចឹងអាចតែគេត្រូវទូរស័ព្ទមកប្រាប់ថាអូខ្ញុំត្រូវទូរស័ព្ទប្រាប់ម៉ាក់ឪពុកម្ដាយប៉ាម៉ាក់របស់ខ្ញុំដល់ឆ្នាំសិនបាទ When they're 2-3 years old, they want to do things by themselves. អញ្ចឹងគឺពេលដែលកូនអាយុ2-3ឆ្នាំគឺក្មេងចង់ធ្វើអ្វីមួយដល់ខ្លួនឯង We have to let them the freedom. អញ្ចឹងគឺយើងត្រូវតែអនុញ្ញាតនៅសេរីភាព Just make sure that the plate made of plastic, not made from glass. បាទអញ្ចឹងគឺឲ្យប្រកាសថាចានដាក់ស្ករគ្រាប់ហ្នឹងគឺជាចានជាជ័រមិនមែនជាកញ្ចក់កែវនោះទេ But when they drop it, make sure they involve in cleaning together with the mother and the father. បាទអញ្ចឹងគឺពេលដែលកូនមកគាត់កាន់ចានស្ករគ្រាប់ពេលដែលធ្លាក់ទៅលើដៃទៅអញ្ចឹងគឺគាត់ត្រូវចូលរួមជាមួយឪពុកម្ដាយដើម្បីសម្អាតឲ្យបានល្អ They don't have to do hard work, but they have to participate in cleaning the mistake. បាទអញ្ចឹងគឺកូននឹងមិនចាំបាច់ថាត្រូវតែសម្អាតទាំងស្រុងនៅខ្លួនឯងយ៉ាងធ្ងន់ធ្ងរធ្វើការងារយ៉ាងធ្ងន់ធ្ងរទេប៉ុន្តែយ៉ាងហោចគឺក្មេងត្រូវតែចូលរួមចំណែកណាមួយនៅក្នុងការសម្អាតជាការទទួលខុសត្រូវ Why is this so important? បាទសំណួរយើងសួរថាហេតុអីបានជាដំណាក់កាលនេះជាដំណាក់កាលជាលក្ខណៈដ៏សំខាន់ It is about freedom, it is about independence. បាទពីព្រោះវាជាអ្វីដែលយើងនិយាយពីសេរីភាពឬក៏ហៅថាឯករាជ្យភាពរបស់មនុស្ស If parents not allow them to get more freedom here, they will grow up with become person who always depending on other people. បាទបើសិនជាដំណាក់កាលនេះមួយនេះឪពុកម្ដាយគាត់មិនបានផ្ដល់នូវសេរីភាពឲ្យកូនធ្វើអ្វីមួយទេអញ្ចឹងពេលដែលកូនធំពេញវ័យទៅគឺធ្វើឲ្យក្មេងនេះគឺចូលចិត្តព្រៃព្រួលទៅលើអ្នកដទៃ When the troublesome teen are not allowed some freedom, they can become two kinds of people. បាទពេលដែលក្មេងខ្លាចជាយុវជនពេញវ័យគឺគាត់ហើយឪពុកម្ដាយមិនអនុញ្ញាតឲ្យក្មេងមានសេរីភាពហើយធ្វើក្មេងមានការលូតលាស់ពីរប្រភេទផ្សេងគ្នា One they become a person who just cannot make decision by themselves. ក្មេងមួយប្រភេទនោះគឺគាត់អាចខ្លាចជាក្មេងដែលមិនអាចធ្វើការសម្រេចចិត្តបានដោយខ្លួនឯង When they got married, they all depend on the husband. អញ្ចឹងពេលដែលគាត់រៀបការទៅគាត់មានគូស្រករគាត់ចាប់ផ្ដើមពឹងផ្អែកទៅលើស្វាមីរបស់ខ្លួន And when the husband left for any reason or died, she broke to pieces. ប៉ុន្តែដល់ថ្ងៃណាមួយឧបមាថាមានស្វាមីរបស់គាត់ចាកចេញពីគាត់ដោយប្រការណាមួយឬក៏ស្វាមីរបស់ខ្លួនស្លាប់ទៅគឺគាត់ចាប់ផ្ដើមមិនដឹងថាតើគាត់ទៅធ្វើម៉េចជាមួយជីវិតរបស់គាត់តទៀត Or at work,
they are the kind of person that have to be told what to do all the time because they never want to do things that by themselves បាទហើយដល់ពេលដែលគាត់ខ្លាចជាបុគ្គលិកជាអ្នកធ្វើការនៅក្នុងអង្គភាពការងារគាត់ចាប់ផ្ដើមខ្លាចជាមនុស្សថាចាំឲ្យគេនឹងប្រើខ្លួនឯងរហូតអញ្ចឹងពេលដែលគាត់ត្រូវបានគេប្រាប់អញ្ចឹងចេះធ្វើការអញ្ចឹងទៅប៉ុន្តែគាត់មិនអាចធ្វើការសម្រេចចិត្តនៅក្នុងការធ្វើអ្វីមួយដោយខ្លួនឯងទេ The second group of children when they're not allowed to independent when they are teenagers they become rebellious they do exactly the opposite បាទប៉ុន្តែក្មេងមួយក្រុមទៀតពេលដែលឪពុកម្ដាយមិនផ្ដល់សេរីភាពឲ្យខ្លួនគឺគាត់អាចខ្លាចជាក្មេងមួយយ៉ាងដែលចេះគេថាគឺគាត់មិនចេះស្ដាប់មិនចូលចិត្តស្ដាប់ឪពុកម្ដាយលែងស្ដាប់ឪពុកម្ដាយ The big difference is they don't take the responsibility បាទបញ្ហានោះគឺត្រង់ថាពេលដែលក្មេងជាបុគ្គលបែបនេះគាត់មិនទទួលខុសត្រូវទៅលើទង្វើរបស់ខ្លួន They drive the motorcycle very dangerously without thinking about other people បាទអញ្ចឹងគឺក្មេងខ្លះហ្នឹងគឺជាក្មេងដែលថាគាត់ចូលចិត្តជិះម៉ូតូគឺដូចឈួតអញ្ចឹងថាតែងតែរំខានឬក៏បង្កបញ្ហាទៅអ្នកដទៃ This is usually what give parents a lot of headache បាទនេះគឺជាប្រការដែលធ្វើឲ្យពុកម្ដាយគ្រប់រូបគឺគាត់មានភាពឈឺក្បាលជាញឹកញាប់ So the parent tend to blame the children អញ្ចឹងដល់ពេលដែលកូនមានអាកប្បកិរិយាអញ្ចឹងឪពុកម្ដាយបន្ទោសច្រើនតែបន្ទោសកូននឹងតែម្ដង But in fact it is the parent who did not do the right thing បាទប៉ុន្តែទីពិតគឺដោយសារតែឪពុកម្ដាយទេដែលគាត់មិនបានធ្វើរឿងដែលត្រឹមត្រូវនៅក្នុងការចិញ្ចឹមបីបាយកូន The question Chris Yes អញ្ចឹង Yeah Yes Yes, like only 2 4 years old. Can we put them in a time condition that is head or not good? Or time out? អញ្ចឹងគឺបងស្រីសួរគឺសួរថាសម្រាប់ក្មេងដែលថាពិបាកតែក្មេងដូចបាទជាក្មេងដែលក្បាលរឹងហ្នឹងនិយាយថាទៅអាយុទៅ3 4ឆ្នាំតើយើងគួរតែមានគេថាដាក់ពិន័យប្រភេទណាបានសម្រាប់ក្មេងប៉ុណ្ណឹងឬក៏យើងអាចធ្វើយ៉ាងម៉េចជាមួយក្មេងប៉ុណ្ណឹង Usually if you use punishment they become worse បាទអញ្ចឹងពេលយើងដាក់ពិន័យទៅលើក្មេងអញ្ចឹងពេលយើងដាក់ពិន័យទៅលើបើសិនក្មេងដែលពិបាកអញ្ចឹងបើយើងដាក់ពិន័យវាកាន់តែធ្វើក្មេងនេះកាន់តែអាក្រក់ទៅទៀតហើយ Punishment and time out is actually a easy way out បាទអញ្ចឹងបើសិនយើងមើលទៅលើរបៀបដែលយើងឃើញក្មេងនឹងមិនល្អយើងដាក់ពិន័យទៅវាជារបៀបវិជ្ជាបាយមួយងាយស្រួលសម្រាប់ឪពុកម្ដាយ More difficult but more effective is talk to them បាទអញ្ចឹងគឺវិធីដែលមានប្រសិទ្ធភាពហើយពិបាកសម្រាប់ឪពុកម្ដាយនោះគឺពេលដែលកូនធ្វើខុសអញ្ចឹងក្មេងដែលចេះអញ្ចឹងគឺយើងនិយាយជាមួយគាត់ Ask them why they don't want to do it rather than you should do this បាទអញ្ចឹងគឺយើងសួរគាត់ថាហេតុអីបានជាគាត់មិនចង់ធ្វើជាងការដែលយើងប្រាប់គាត់កូនឯងត្រូវធ្វើចេះ In fact this is the good time 4 5 years old the brain start develop reasoning អញ្ចឹងនេះគឺជាពេលវេលាមួយដ៏ល្អថាក្មេងកាលណាគាត់ឈានចូលដល់អាយុ5ឆ្នាំអញ្ចឹងគ្រូក្បាលចាប់ផ្ដើមលូតលាស់មានការយល់ដឹងអំពីហេតុផល The latest studies show that the human brain are not fully developed until they're 25 years old អញ្ចឹងការសិក្សាស្រាវជ្រាវគេបានបង្ហាញថាខួរក្បាលរបស់មនុស្សយើងដរាបណាយើងមានអាយុដល់25ឆ្នាំទើបការលូតលាស់នឹងមានលក្ខណៈពេញលេញ They thought 18 before they thought 18 by the time 18 the person mature អញ្ចឹងគឺពីមុនគេគិតថាពេលដែលមនុស្សយើងមានអាយុ18ឆ្នាំខួរក្បាលរបស់មនុស្សយើងចាប់ផ្ដើមមានលក្ខណៈគឺគេថាមធ្យោពេញវ័យហើយ So they said at 18 you can participate in election បាទអញ្ចឹងគេគិតថាបើសិនជាក្មេងដែលមនុស្សយើងដែលអាយុចាប់ពី8ឆ្នាំទៅអាចមានសិទ្ធិបោះឆ្នោតបាន And then they 18ឆ្នាំសន្ទុះ Yeah and then they can drive a car បាទហើយគាត់អាចមានសិទ្ធិបើកបររថយន្តបាទបើកបរឡាន Now they discover that the maturity of the human brain not complete until 25 years old ប៉ុន្តែទីពិតក្រោយពីទៀតគេបានដឹងថាខួរក្បាលរបស់មនុស្សយើងការលូតលាស់ដែលមានលក្ខណៈពេញលេញនោះតើតែយើងមានអាយុ25ឆ្នាំ Although different children different not exactly all the same some earlier some later ក្មេងខ្លះគាត់វាមានលក្ខណៈខុសគ្នាអ្នកខ្លះទៅគឺលក្ខណៈខួរក្បាលពេញវ័យអាចមុន25ទៅខ្លះអាចក្រោយ25បន្តិចទៀតចឹងទៅ The maturity starts from the back of the brain move to the front បាទភាពពេញវ័យពេញលេញរបស់នៃខួរក្បាលរបស់មនុស្សយើងគឺវាវិវត្តពីខាងក្រោយមកខាងមុខ The second stage of maturity is in the middle which involve emotion អញ្ចឹងគឺចំណុចកណ្ដាលនៃការវិវត្តពីក្រោយមកមុខនៅក្នុងចំណុចកណ្ដាលគឺជា
ផ្នែកដែលវាតាក់ទងជាមួយនឹងមណ្ឌលអារម្មណ៍នៃខួរក្បាល But starting 4 5 they start to think អញ្ចឹងដល់ពេលដែលគាត់ចាប់ផ្ដើមបន្តិចម្ដងគាត់ចាប់ផ្ដើមមានការគិតបានល្អប្រសើរបន្តិចម្ដង By the age of 10 they can reason quite well អញ្ចឹងគឺពេលក្មេងអាយុបន្ទប់10ឆ្នាំការយល់អំពីហេតុផលគឺមានលក្ខណៈល្អប្រសើរ So parents and teachers have to start it probably starting children at 5 6 years old to grade 1 is a good thing because they start to think អញ្ចឹងគឺនេះហើយជាលក្ខណៈមួយដែលគ្រូបង្រៀននៅពុកម្ដាយគាត់ទៅយល់ធម្មតាបើសិនជាយើងឲ្យក្មេងអាយុត្រឹម5ឆ្នាំ6ឆ្នាំគាត់ចូលទៅសាលាថ្នាក់ទី1អានឹងអាចជាហេតុផលដែលល្អដែរ Same with teachers and parents at that age you should persistent help them to think បាទអញ្ចឹងគឺដូចជាមួយនឹងឪពុកម្ដាយគ្រូបង្រៀនគ្រប់រូបដែរពេលដែលយើងកូនបើយើងមានអាយុ4មានអាយុ5 6ឆ្នាំនឹងប៉ុណ្ណឹងគឺយើងទៅជួយមិនអត់ធ្មត់នៅក្នុងការជួយឲ្យកូននឹងចាប់ផ្ដើមរៀនគិត Don't say do this do that you said why you do this why you doing that why you not doing this បាទយើងកុំប្រាប់កូនថាកូនឯងត្រូវធ្វើនេះកូនត្រូវធ្វើនោះយើងទៅសួរគាត់ថាហេតុអីមិនជាកូនឯងធ្វើបែបនេះហើយមិនកូនឯងមិនធ្វើបែបនោះវិញ Like everything else our brain is like our muscle we cannot if we want to be strong we cannot do it in a week we have to start when they're young and then start slowly and build up the brain muscle បាទអញ្ចឹងដូចគ្នាដែរគឺខួរក្បាលរបស់យើងគឺប្រៀបបានដូចជាសាច់ដុំរបស់យើងអញ្ចឹងយើងមិនមែនថាយើងមិនដែលបានធ្វើសោះចាំស្រាប់យើងចង់រឹងមាំចង់ខ្លាំងរយៈពេល1សប្តាហ៍ទេសំខាន់គឺបន្តិចម្ដងយើងចាប់ផ្ដើមឲ្យគាត់រៀនបន្តិចម្ដងទៅពេលនោះគឺគាត់មានភាពថាសាច់ដុំនៃខួរក្បាលគឺរឹងមាំ But at the age of 5 6 4 5 they still new at this thinking game បាទអញ្ចឹងគឺពេលដែលក្មេងអាយុទៅ4 5ឆ្នាំនោះគឺក្មេងចាប់ផ្ដើមដឹងអំពីថារបៀបគិតនៅក្នុងខួរក្បាលរបស់ក្មេង So that's why many of the decisions are rather strange បាទ reason the children start to reason and you have to go for this reasoning for example give me an example one of the issues not go to other one and do anything that bad thing so we can go to them like that not go to other one then try toបាទ I cannot because time is very limited I cannot answer that fully right now ប៉ុន្តែដោយសារពេលវេលាទៅបិទឆ្លើយមួយសំណួរទៅការពេលវេលាវែងអញ្ចឹងដោយសារពេលនេះពេលវេលាខ្លីអញ្ចឹងគឺខ្ញុំមិនអាចឆ្លើយបានពេញលេញទៅលើសំណួរនឹងទេ One of the best one is to say it if you want to repeat something don't do it with anger អញ្ចឹងគឺវិធីដ៏ល្អប្រសើរមួយនោះពេលដែលយើងចង់និយាយឬក៏យើងចង់និយាយឡើងវិញអ្វីដែលជាកំហុសទៅរបស់កូនហ្នឹងអញ្ចឹងយើងទៅនិយាយកុំបង្ហាញអំពីអារម្មណ៍នៃកំហឹង So do it calmly អញ្ចឹងក៏យើងធ្វើចិត្តឲ្យយើងត្រជាក់អញ្ចឹងទៅ What your daughter want is attention you just said that they want you to pay attention because probably you pay too much attention to the little one បាទអញ្ចឹងឯតែក្មេងខ្លះគឺគាត់ចង់បាននៅចំណាប់អារម្មណ៍ការយកចិត្តទុកដាក់ពីយើងជាឪពុកម្ដាយជនេះកូនរបស់យើងម្នាក់គាត់សង្កេតឃើញថាយើងជាឪពុកម្ដាយហ្នឹងប៉ាម៉ាគឺចាប់អារម្មណ៍ប្អូនច្រើនជាងខ្ញុំអញ្ចឹងអាហ្នឹងគឺយើងត្រូវសង្កេត Your daughter is behaving normally បាទអញ្ចឹងគឺបើសិនជាមានកូនស្រីដែលគាត់មានអាកប្បកិរិយាបែបនេះដឹងថាគាត់ជាកូនដែលមានជាក្មេងធម្មតាទេ We have to understand that's a normal behavior not a bad behavior អញ្ចឹងគឺយើងទៅយល់ថាកាលណាឃើញក្មេងមានអាកប្បកិរិយាអញ្ចឹងជាអាកប្បកិរិយាធម្មតារបស់ក្មេងទេមិនមែនជាអាកប្បកិរិយាដែលអាក្រក់ទេ What she's saying is mother pay attention to me បាទអញ្ចឹងអ្វីដែលគាត់ចង់បញ្ជូនសារមកយើងនេះគឺគាត់ចង់បង្ហាញថាឲ្យម៉ាក់ហ្នឹងគឺយកចិត្តទុកដាក់ជាមួយខ្ញុំបន្ថែមទៀតមក There are many ways to do it depend on the situation one way is to get her involved in looking after the little one បាទអញ្ចឹងគឺមានវិធីយោបាយជាច្រើនដែលយើងអាចជួយកែលម្អក្មេងប្រភេទនេះវិធីមួយនេះយើងអាចថាឲ្យកូនរបស់យើងបងហ្នឹងគឺជួយថែទាំជួយមើលប្អូនជំនួសមកវិញ Get her responsible setting up the table doing all these things អញ្ចឹងគឺយើងបន្ថែមញ៉ាំដាក់ការទទួលខុសត្រូវឲ្យកូនដូចជាការរៀបចំតុអីជាងជាដើម Whenever children behaving not badly normally
we have to say why they're behaving that way and try to address the reason for that behavior. បានចឹងពេលដែលកូនរបស់យើងមានអាកប្បមិនល្អប្រសើរដល់ប្រការណាមួយគឺយើងត្រូវតែផ្សារភ្ជាប់ទៅលើអំពីអ្វីជាហេតុផលថាហេតុមិនធ្វើក្មេងមានអាកប្បកិរិយាបែបហ្នឹងហើយយើងត្រូវរកហេតុផលដើម្បីជាការឆ្លើយតបទៅវិញឲ្យបានល្អ Maybe she was trying to tell you, look, I'm also important. Pay attention to me. អញ្ចឹងគឺអាចជាសារមួយគាត់ចង់ប្រាប់យើងថាខ្ញុំសំខាន់ក៏សំខាន់ដែរម៉ាក់អញ្ចឹងសូមម៉ាក់ចាប់អារម្មណ៍យកចិត្តទុកដាក់ជាមួយខ្ញុំបន្ថែមទៀតមក So you said you are really important. So important that I'm going to ask you to help me to look after your sister. បាទអញ្ចឹងគឺនិយាយថាអូកូនពិតជាសំខាន់មែនទែនសម្រាប់កូនសម្រាប់ម៉ាក់គិតថាកូនសំខាន់ណាស់អញ្ចឹងគឺតើកូនអាចជួយថែទាំប្អូនជំនួសម៉ាក់បានទេ If that doesn't work, try something else. Try something else. Just keep on trying until you get it បើសិនជា right. វិធីបែបនេះឃើញតែនឹងមិនផលទេយើងដូរមធ្យោបាយផ្សេងមួយទៀតមធ្យោបាយផ្សេងមួយទៀតបាទ One thing about raising children is there is no fixed rule. បាទអញ្ចឹងគឺវិធីយើងដឹងហើយថាទម្លាប់នៃការរបៀបនៃការចិញ្ចឹមកូននេះយើងអត់មានច្បាប់ណាមួយជាក់លាក់ត្រូវចិញ្ចឹមបែបណានោះទេបាទ That's what make it fun and frustrating at the same time. បាទហ្នឹងតែធ្វើយើងពេលខ្លះយើងរីរីប៉ុន្តែក៏យើងខកចិត្តឬក៏យើងពិបាកអារម្មណ៍នៅក្នុងពេលតែមួយផងដែរ There are two books. This library here is available for parents of our school. បាទមានសៀវភៅពីរក្បាលនេះហើយបណ្ណាល័យនៅក្នុងសាលារៀននេះគឺជាបណ្ណាល័យសម្រាប់ឪពុកម្ដាយ One is help your child to cope with situation, frustration and everything. សៀវភៅមួយក្បាលនេះគឺមានចំណងជើងថាជួយបុត្រធីតារបស់យើងគឺថាជួយទៅដល់កូនរបស់អ្នកអំពីរបៀបនៃការសម្របខ្លួននៅក្នុងស្ថានភាពដែលពិបាកដែលបានកើតឡើង He said they're not misbehaving. They're not behaving badly. They're just behaving normally. បាទអញ្ចឹងនៅក្នុងសៀវភៅនេះគេបាននិយាយថាក្មេងកុមារកូនរបស់យើងមិនមានអាកប្បកិរិយាដែលមិនល្អទេអាកប្បកិរិយាអញ្ចឹងជាអាកប្បកិរិយាធម្មតារបស់ក្មេង If your child at 2-year-old do not become a monster, or when they become teenager, they don't become troublesome teens, be very careful. បើសិនជាកូនរបស់យើងអាយុ 2-3 ឆ្នាំគាត់មិនមែនជាក្មេងដែលមានអាកប្បកិរិយាដូចជាបីសាចឬក៏គាត់ពេញវ័យទៅគាត់មិនមែនជាក្មេងដែលមិនបង្កបញ្ហាអ្វីតរសោះយើងគួរតែព្រួយបារម្ភវិញក្មេងបែបនេះ Maybe something wrong with their brains. ប្រហែលជាខួរក្បាលរបស់គាត់មានបញ្ហាហើយ Because that's normal. ព្រោះបើសិនអាកប្បកិរិយាបើក្មេងដែលមានអាកប្បកិរិយាមិនល្អដែលយើងថាធ្វើឲ្យយើងពិបាកហ្នឹងគឺជាអាកប្បកិរិយាធម្មតាធម្មជាតិរបស់ក្មេង That's why when I said troublesome teen, and terrible too, people say yes. That's happened to my kids. អញ្ចឹងពេលដែលខ្ញុំជម្រាបជូនទៅដល់លោកស្រីតតងជាមួយនឹងថាក្មេងដែលពិបាកយុវជនកូនរបស់យើងខ្លះជាយុវជនដែលមានបញ្ហាហ្នឹងគឺអលោកស្រីគឺឯកភាពគឺងក់ក្បាលព្រោះតែគិតថាកូនរបស់ខ្ញុំអញ្ចឹងមែន The most difficult teachers are kindergarten teachers. បាទគ្រូបង្រៀនដែលល្អបំផុតគឺជាគ្រូបង្រៀនដែលនៅថ្នាក់មន្ត្រី and upper high school teacher. បាទឬក៏គ្រូនៅមើលថាបន្ទាប់ពីថ្នាក់វិទ្យាល័យ Because that's requires special kind of skill. បាទនេះគឺជាដំណាក់កាលដែលថាគ្រូក៏ត្រូវមានជំនាញអ្វីពិសេសនៅក្នុងការអប់រំក្មេង So at the age, for example, at the age of 2, a child start to understand the word me. Me and mine. បាទអញ្ចឹងពេលដែលក្មេងអាយុ 2 ឆ្នាំគឺក្មេងចាប់ផ្ដើមយល់ទៅលើពាក្យថាខ្ញុំឬក៏របស់ខ្ញុំហើយ Before that time, they associate themselves with the parents. បាទអញ្ចឹងគឺមុនរយៈពេលអាយុប៉ុណ្នេះគឺក្មេងចាប់ផ្ដើមផ្សារភ្ជាប់ខ្លួនគឺនៅតែជាមួយនឹងម្ដាយទេ And the age of 2, the brain start to develop. បាទប៉ុន្តែពេលដែលក្មេងអាយុ 2 ឆ្នាំគឺខួរក្បាលចាប់ផ្ដើមវិវត្តន៍មានថាលូតលាស់ They start to understand I'm different than my brother and sister. I'm different than my father and my mother. បាទចាប់ផ្ដើមដឹងខ្លួនឯងទីម្ដងទៅនោះថាខ្ញុំគឺខុសពីបងប្អូនខ្ញុំហើយខ្ញុំខុសពីឪពុកម្ដាយខ្ញុំ So they said this is mine. បាទអញ្ចឹងក៏ចាប់ផ្ដើម Not touch this. កំណត់ថានឹងជារបស់ខ្ញុំកុំប៉ះពាល់ And this is what I want. បាទគាត់ថាហើយនេះជាអ្វីដែលខ្ញុំចង់បាន I can do this. បាទខ្ញុំអាចធ្វើរឿងនេះបាន So at the age of 2, they want to do something they cannot. នៅអាយុ 2 ឆ្នាំក្មេងចង់ធ្វើអ្វីគ្រប់បែបយ៉ាងតែខ្លួនចង់ប៉ុន្តែគេមិនអាចធ្វើបាន They want to put their own pants on. អញ្ចឹងគឺគេចង់ទាញលើកខោរបស់គេមកដល់ខ្លួនឯង And parents want to go out
và hay ở phong mà đái cột trong mấy ta cột từ càng cài and she took a long time she cannot put this thing chẳng cứ đôi giờ con trong lư khâu mà chúng ta cứ bảo bạ bên đen rồi cà phê lên dùng father keep holding the car telling the mother to come và chẳng cứ đưa xa tại phong nơi càng cài nó cứ mấy taจะเพลย์ลานหน่อยแต่บางทวีนั่นทำมาได้คือเนื้อแต่ช่วย but the child want to put the pants on ปัจจัยโกนนี่คือกดช่องด่าสลิดข่าวเด็กคนไหน to this child able to put the pants on is like you and I climb Mount Everest ซึ่งคือสำหรับโกนอายุปัจนั้นให้โกนสลิดข่าวเด็กคนไหนนึงคือเปรียบบ้านโดยที่ตุ่มหุ่มในการงี้ได้เอาลูกชายยังชมลางเติมพนมเอเวอเรสต์จัง this is the most difficult thing she ever triedนี่คือจีเรื่องได้พี่บ้าบังคับแต่กอดบันจับดาวเลือกดับเบิล and parents don't understand this ปัจจัยพวกมันอะไรก็เยอะหลงปีเล็กขนาดนั้นเอง they say only putting pants on พวกมันถ้าก้อนเลือกเข้ามันก็มันใช่เลือกได้ so the mother said I'll do it for you the child said no ซึ่งพวกมันถ้าเมื่อมาเสียเอาจนวิ่งโกนถ้าอ๋อนะจังเลยตรงไหน the mother said no we late I put it on she said no มาได้ครับเธอไปยับโกนไปยับเอาเรื่องไปยับต้องสึกมาสิเอาโกนอ๋อได้ยังสิตรงไหน so the mother just put it on ซึ่งคือมาได้อ๋อเลยเหมือนต่อว่าเลือกมอง and the child has been cheated เป็นนึกไม่มีอะไรนะโอ้ชมเธอบางเก็บเบาใคร she knew maybe 1 more minute or 2 more minutes I get it done คือคนนั้นมันตีปีนตีชมไม้ทั่วบ้านเฮย now the mother ruined everything ซึ่งคือมาได้ไปจะทั่วไวๆออกชมวิ่งso she got frustrated she go round and round on the floor ចឹងធ្វើគាត់មានអារម្មណ៍ថាតានតាំងអារម្មណ៍ថាពិបាកចិត្តពេកគាត់ថាតូចចិត្តណាគឺគាត់ចាប់ផ្ដើមទួញសោកយំ what the mother do or father do តើឪពុកម្ដាយពេលកូនយំប្រកាច់ចឹងធ្វើមកចឹង instead of understanding that they give us a smack ហើយជំនួសអីកាដែរឪពុកម្ដាយគាត់យល់ថានឹងជាលក្ខណៈរបស់ក្មេងចឹងគាត់ថាយំចាស់ពីបដៃបរយ the child said already you ruined my life now you smack me ពេលនោះកូនគាត់ថាមិនធ្វើជីវិតរបស់ខ្ញុំគ្រូគ្រាទៅហើយឥឡូវបែកខ្ញុំទៀតឃើញ if you understand this is the time when they exploring themselves នេះគឺបើសិនជាឪពុកលោកស្រីជាឪពុកម្ដាយបើសិនជាយល់លក្ខណៈបែបនេះគឺជាដំណាក់កាលលក្ខណៈរបស់ក្មេង the same going to bed sometime they want to do something but they cannot bedtime អញ្ចឹងដូចពេលដែលក្មេងឡើងចូលគេអញ្ចឹងក្មេងចង់ធ្វើអ្វីមួយយ៉ាងដែលក្មេងនឹងមិនអាចធ្វើបាននៅលើគ្រែ father saying go to bed now ហើយដល់ពេលចង់ធ្វើបន្តទៀតមិនតាន់ទៅដេកទេឪពុកប្រាប់ថាចូលគេកូន it's almost reached the summit of Everest and somebody said go to bed now បាទអញ្ចឹងគេគាត់ឡើងទៅដល់ជិតដល់ចំណុចកំពូលហើយគាត់ចង់ទៅដល់ហើយស្រាប់គាត់ថាឲ្យទៅដេក so you don't blame the kids for throwing an anger tantrum បាទអញ្ចឹងគឺយើងខឹងជាមួយកូនពេលខ្លះយើងបង្ហាញអំពីអារម្មណ៍កំហឹងដាក់កូន give them time អញ្ចឹងទេយើងជាពុកម្ដាយយើងផ្ដល់ពេលវេលាឲ្យកូនគ្រប់គ្រាន់ don't help them ហើយកុំជួយគាត់ពេក sometimes they got angry they cannot like I remember my son like to play Lego you know Lego like toys that you stack together បាទអញ្ចឹងគឺពេលខ្លះយើងឲ្យក្មេងគាត់ធ្វើដូចកូនរបស់ខ្ញុំចាំពេលដែលក្មេងកូនគាត់លេងអាបែបយើងទាញមកដកគុំគ្នាណាដោតជាប់គ្នាណា she put one on top of the other and then the thing collapse បាទអញ្ចឹងគាត់ដោតបញ្ជាប់គ្នារៀបចឹងទៅរៀបដល់ពេលរៀបចិត្តដល់កំពូលស្រាប់ដួលព្រូងដួលប្រាវហ្មង she got so angry and frustrated បាទពេលនោះគឺខឹងយ៉ាងខ្លាំងក្តៅកាហាយខកចិត្តហើយយំ we have to understand it's important to them បាទអញ្ចឹងគឺយើងទៅយល់ថាសំបីតែអញ្ចឹងវាជារឿងដែលសំខាន់ណាស់សម្រាប់ក្មេងរឿងរបស់គាត់ this is how children learn to cope with failures បាទនេះគឺជារបៀបដែលក្មេងចាប់ផ្ដើមរៀនសម្របខ្លួនជាមួយនឹងភាពបរាជ័យក្នុងជីវិត don't do it for them បាទអញ្ចឹងយើងកុំធ្វើឲ្យគាត់ if you do it she might be happy but that's not good for them បាទនេះបើសិនយើងធ្វើឲ្យរៀបឲ្យសាថ្មីគឺគាត់អាចសប្បាយចិត្តប៉ុន្តែមិនល្អសម្រាប់កូនយើងទេ encourage them to try again with you there at the time cheering them up អញ្ចឹងយើងលើកទឹកចិត្តឲ្យក្មេងនេះគឺព្យាយាមម្ដងហើយម្ដងទៀតដែលយើងមានវត្តមាននៅក្បែរកូនដែលយើងជួយកូនតិចម្ដង one of the toy that children have is a little box with the hole shape of a star a hole triangle and square បាទអញ្ចឹងគឺមានប្រអប់ហ្គេមមួយយ៉ាងគេថាល្បែងមួយយ៉ាងរបស់ក្មេងលេងមកប្រអប់ហ្នឹងគឺមានត្រីកោណមានផ្កាយមានអីចឹងទៅបាល់អីចឹងទៅ it's difficult for children បាទអញ្ចឹងគឺជារឿងដែលពិបាកសម្រាប់ក្មេង usually parents said you put that one here
mà chẳng tu tư bây giờ bộ đạiคือkhông ai riêng mà đang đặt này lại nè bộ đại khai thác đặt lại ní con They don't want that. Mà they want to try. mà bộ đại con mình cho ở dương prap chân thế con thắc trong chỉ diêm trong This is the weakness of Asian parents usually. và nick ra trong những cái vị trí trong này sao ấy rồi bao bộ đại nơi bay Asia Asian parents tend to say this is red and this is blue. mà bộ đại trên Asia cho anh là miền tầm lọp tha đẹp con tha po hóm po kêu Western parent, this is the good thing about them, is usually what color is this? mà bản thân quay đây chỉ trong này lo rồi bao thay chân chiết được bayไปจำประเทศវិញគឺbộ đại bayไปจำประเทศគាត់សួរថាតើនេះជាពណ៌អីកូន As they go older, do the same thing. Don't tell them, ask them. បាទអញ្ចឹងគឺពេលដែលកូនរបស់យើងមានអាយុពេញវ័យអាយុច្រើនទៅតិចដងគឺយើងកុំធ្វើសម្រាប់គេយើងសួរ Make them think. បាទយើងសួរគេចំនួនវិញឲ្យគេរៀនគិត My children always full of question, which is good. បាទកូនរបស់ខ្ញុំគឺកើតមកនឹងយ៉ាងម៉េចមានសំណួរច្រើនហ្មងតែនេះជារឿងល្អរបស់ក្មេង It is so nice if you can answer question. បាទហើយល្អប្រសើរកាន់តែល្អទៅទៀតបើយើងអាចឆ្លើយសំណួរទាំងឡាយឲ្យកូនបាន Make you feel good. បាទព្រោះធ្វើយើងមានអារម្មណ៍ល្អដែរ I noticed sometimes my son come up with this kind of question. How many elephant can fit an aeroplane? បាទអញ្ចឹងគឺពេលខ្ញុំភ្ញាក់ផ្អើលនៅពេលខ្ញុំឮសំណួរថាកូនខ្ញុំសួរថាតើដំរីប្រមាណក្បាលដែលអាចដាក់ចូលនៅក្នុងយន្តហោះមួយបាន I used to get angry. បាទពេលឮសំណួរអញ្ចឹងខ្ញុំច្រើនតែខឹង I said, what stupid question is that? ពេលខ្ញុំគិតថាហើយសំណួរឈួតអញ្ចឹង What benefit you know if you how many elephant fit into the jumbo jet? Because you're not going to do that. បាទតើវាមានប្រយោជន៍អីពីសំណួរថាដាក់ដំរីប្រមាណក្បាលនៅក្នុងយន្តហោះ jumbo jet ហ្នឹងបាទពួកវាអត់ពួកយើងធ្វើមិនកើតផង If I know the answer, I will be happy to answer that. បាទប៉ុន្តែដល់ពេលក្រោយមកទៀតគឺខ្ញុំចាប់ផ្ដើមដឹងខ្លួនឯងថាតែពិតបើសិនខ្ញុំដឹងចម្លើយក៏ខ្ញុំសប្បាយចិត្តក្នុងការឆ្លើយដែរ I got angry because I don't know the answer. អញ្ចឹងមូលហេតុដែលខ្ញុំខឹងតែពិតដោយសារខ្ញុំមិនដឹងចម្លើយនឹងឯង So the same, when the children ask you question, don't answer them. បាទអញ្ចឹងគឺដូចគ្នាដែរបើសិនជាកូនឆ្លើយសំណួរមកដល់យើងជាឪពុកម្ដាយយើងកុំទាន់អាចឆ្លើយកុំទាន់ឆ្លើយជាមួយ At least not immediately. បាទមែនទេគឺយើងកុំឆ្លើយភ្លាមឲ្យកូន You said, what do you think? បាទអញ្ចឹងយើងនិយាយថាអូសំណួរដ៏ល្អចុះកូនគិតយ៉ាងម៉េចដែរ Which is the answer? And then we can discuss that. បាទអូនេះជាចម្លើយឥឡូវយើងពិភាក្សាទាំងអស់គ្នាមើល So that's a better way. It takes longer time. បាទនេះគឺជាមធ្យោបាយមួយដ៏ល្អប្រសើរជាងនឹងល្អប្រសើរជាងគេគ្រាន់ថាយើងត្រូវការចំណាយពេលវេលារៀងយូរបន្តិច Sometimes parents are so busy they just give the answer, so they shut up and go away. បាទព្រោះពេលខ្លះពុកម្ដាយបើយើងច្រើនតែរវល់ពេលដែលកូនសួរនេះចម្លើយហើយអាងយើងចេញទៅបាត់ If you do that too much, then they become dependent. បាទបើសិនជាក្មេងសួរមកយើងឲ្យចម្លើយយូរទៅគឺយើងគាត់មិនអាចមានថាឯករាជ្យភាពនោះទេ Remember, it doesn't matter how young they are. 4, 5, you start doing this. បាទអញ្ចឹងគឺមិនថាក្មេងអាយុប្រហែលទេចាប់ដល់ 4-5 ឆ្នាំទៅគឺយើងជាពុកម្ដាយអាចធ្វើបំណឹងបានតិចផង When we do this, they start develop thinking habit. បាទព្រោះពេលដែលយើងធ្វើបំនេះគឺយើងចាប់ផ្ដើមជួយឲ្យគាត់នឹងបង្កើតទៅជាទម្លាប់នៃការគិតរបស់ខ្លួន If not, they just depending on other people to give them answer all the time. បាទបើសិនជាយើងមិនធ្វើបំនេះទេធ្វើក្មេងនេះចាប់ផ្ដើមមានអារម្មណ៍មួយគឺចូលចិត្តពឹងឬក៏ប្តីព្រួលទៅលើអ្នកដទៃហើយ So let's just continue on. អញ្ចឹងគឺអនុញ្ញាតបន្តទៅមុខបន្តិចទៀត So you can borrow this book. បាទ It's actually, that question is actually in here. បាទនេះអាចខ្ចីសភៅនេះយកទៅអានបានបាទ Because you are not the only mother that have that kind of problem. បាទព្រោះយើងមិនជាម្ដាយម្នាក់តែម្នាក់ឯងដែលមានបញ្ហាអញ្ចឹងទេ Every parent have the same ពុក problem. ម្ដាយគ្រប់គ្នានឹងមានបញ្ហាស្តៀងគ្នានឹងមិនខុសគ្នាប្រហែលទេ So it's not a problem, it's a situation. អាហ្នឹងវាមិនមែនជាបញ្ហាទេគេហៅថាជាស្ថានភាពវាអញ្ចឹងហ្មង And you know what? Every parent survive. បាទអញ្ចឹងយើងដឹងថាហេតុអីយើងឃើញឪពុកម្ដាយជាច្រើនមានបញ្ហាអញ្ចឹងគាត់នៅតែរស់បានតា True. ពិតចឹងមែននៅរស់បានមានស្លាប់ណាស់ Every children survive and every parent survive. បាទក្មេងអញ្ចឹងមែនប៉ុន្តែគាត់ថាក្មេងទាំងអស់នៅតែរស់បានហើយឪពុកម្ដាយច្រើននៅតែរស់បានដូចតែគ្នា The problem is if you see this is a real problem, you become stressful. បញ្ហានៅត្រង់ថាបើសិនជាយើងគិតថានឹងជាបញ្ហាដែលវាពិតជាស្រ័យយើងមែនវាជាបញ្ហានោះយើងចាប់ផ្ដើម stress ហើយ But if you say this is normal, it will
sooner or later it'll get better. That's you don't have to be stressful. ប៉ុន្តែដល់ពេលយើងដឹងថាអូអាស្ថានភាពហ្នឹងជាស្ថានភាពធម្មតារបស់ក្មេងណាអញ្ចឹងយើងអាចកាត់បន្ថយអាភាព stress របស់យើង And then there's the middle life crisis. ដល់បន្ទាប់ទៀតគេហៅថាវិបត្តិពាក់កណ្ដាលនៃជីវិតរបស់មនុស្ស At this age, parents tend to have stable life already. បាទអញ្ចឹងនៅក្នុងចំណុចនេះអាយុប៉ុណ្ណឹងគឺក្មេងចាប់ផ្ដើមមានជីវិតបែបគេហៅថាស្ថិរភាពនៃជីវិត In fact, they want stability. បាទជាការពិតមនុស្សយើងគឺយើងចង់បានគេហៅថាស្ថិរភាពហ្នឹងឯង The problem is the teenage son and daughters want change. ប៉ុន្តែទោះបីយ៉ាងណាក៏ដោយសម្រាប់ក្មេងដែលកូនចៅរបស់យើងដែលគាត់ជាយុវជនជាមនុស្សពេញវ័យហើយគាត់ចង់ផ្លាស់ប្ដូរតទៀត So that's where the conflict starts. អញ្ចឹងដល់ពេលគាត់ចង់ផ្លាស់ប្ដូរយើងចង់មានស្ថិរភាពវាអាហ្នឹងគឺទៅជារឿងទំនាស់ Because most parents forgot that they actually were teenagers one time or another. ប៉ុន្តែគឺឪពុកម្ដាយគ្រប់រូបគឺគាត់មិនបានយល់ថាតែពិតក្មេងគឺចាប់ផ្ដើមវិវត្តពីយុវជនទៅជាមនុស្សពេញវ័យជាបន្តបន្ទាប់នោះបែបហ្នឹងនោះ So the next law is the law of differentiation. បាទច្បាប់ទី2ច្បាប់បន្ទាប់ជាច្បាប់នៃភាពផ្សេងៗគ្នា It means that everything that changes, including your children, will become different. អញ្ចឹងមានថាគឺអ្វីៗក៏ដោយនៅក្នុងជាមួយនឹងរឿងរ៉ាវជីវិតកូនរបស់យើងគ្រប់រូបក៏គាត់បន្តនៃការផ្លាស់ប្ដូរគឺខុសគ្នាភាពផ្សេងៗគ្នាដែរ So if you have 4 children at different ages, they're all behaving differently. អញ្ចឹងបើសិនជាយើងមានកូន4នាក់នៅក្នុងគ្រួសាររបស់យើងពេលនេះកូនរបស់យើងក៏មានអាកប្បកិរិយាក៏ខុសៗគ្នាដែរ So as life changes in the world, they become different. បាទនៅពេលដែលជីវិតចាប់ផ្ដើមផ្លាស់ប្ដូរច្រើនទៅយូរទៅនៅក្នុងពិភពលោកគឺបង្កើតនូវភាពផ្សេងៗគ្នាច្រើនទៅ They started being the same and then they start being different. អញ្ចឹងគឺចាប់ផ្ដើមឡើងគឺដូចគ្នាទេប៉ុន្តែដល់ពេលលូតលាស់យូរទៅគឺខុសគ្នាទៅ Look around us, everything different. បើសិនជាលោកស្រីយើងក៏លេងមើលទៅលើរឿងរ៉ាវដែលនៅជុំវិញជីវិតរបស់យើងគឺយើងឃើញថាវាខុសគ្នាមែន And differences is what make the system alive. បាទហើយភាពផ្សេងៗគ្នានេះហើយដែលធ្វើឲ្យជីវិតមួយគឺអាចរស់រានទៅបាន If our body have only one thing, nose everywhere, we die. បើសិនជារាងកាយរបស់យើងតែមូលគឺមានរបស់តែមួយយ៉ាងគត់គឺជាច្រមុះកន្លែងនេះក៏ច្រមុះកន្លែងនេះក៏ច្រមុះគឺយើងប្រកាសជាស្លាប់ហើយ If Bangton Lesap have only one kind of fish, it will die. បើសិនជាបឹងទន្លេសាបមួយគឺមានប្រភេទត្រីតែមួយយ៉ាងគត់គឺបឹងទន្លេសាបប្រកាសជាបាត់បង់ជីវិតទៅវិញ So being differentiation is the law. អញ្ចឹងគឺការដែលយើងធ្វើ the earth alive. គឺយើងមើលទៅលើភាពផ្សេងៗគ្នានេះហ្នឹងវាគឺជាច្បាប់គឺជាដំណើរនៃផែនដីវាអាចរស់រានគង់វង្សទៅបាន So there's many different people. អញ្ចឹងហើយដែលធ្វើឲ្យមានមនុស្សផ្សេងៗគ្នាច្រើន When we try to keep things the same, it stop growing, become sick and then start to die. នៅពេលដែលយើងចង់បញ្ឈប់ភាពផ្សេងៗគឺយើងប្រឆាំងជាមួយភាពផ្សេងៗគ្នាយើងធ្វើប្រព័ន្ធហ្នឹងគឺអស់មានការលូតលាស់នៅចុងបញ្ចប់គឺបានបាត់បង់ជីវិតទៅវិញ There is no successful communism in the world. យើងឃើញថាมันមានរបបកុម្មុយនីសណាមួយដែលជោគជ័យនៅលើពិភពលោកនេះទេ When China and Vietnam allowed different businesses, different activity, China and Vietnam grow. នៅពេលដែលប្រទេសវៀតណាមប្រទេសចិនគឺចាប់ផ្ដើមបង្កើតនៅភាពផ្សេងៗគ្នាច្រើនទៅនៅក្នុងប្រទេសរបស់គេគឺយើងឃើញថាប្រទេសចិននិងប្រទេសវៀតណាមមានការលូតលាស់សេដ្ឋកិច្ចរីកចម្រើន Mr. Pol Pot want everybody to be the same, to be farmers. បាទលោកប៉ុលពតគាត់ចង់ឲ្យប្រជាពលរដ្ឋគ្រប់រូបគឺមានលក្ខណៈគឺដូចគ្នាគឺគាត់ជាកសិករអញ្ចឹងគឺគាត់ប្រឆាំងមួយច្បាប់ហ្នឹង So it only take 3 years, 8 months, 20 days. អញ្ចឹងការដែលគាត់ប្រឆាំងប៉ានេះគឺគាត់មានពេលវេលាតែ3ឆ្នាំ8ខែ20ថ្ងៃតែប៉ុណ្ណោះរបបរបស់គាត់ So what does it mean to our parenting? អញ្ចឹងតើវាមានន័យយ៉ាងម៉េចក្នុងភាពជាឪពុកម្ដាយរបស់យើង Not only we have to change as our children growing, you know. For example, when they are young, baby, we walk in front of them. អញ្ចឹងនៅក្នុងដំណើរនៃការវិវត្តភាពផ្សេងៗគ្នាលូតលាស់ផ្សេងៗរបស់កូនរបស់យើងអញ្ចឹងគឺយើងត្រូវមានលក្ខណៈផ្សេងៗបែបនេះពេលដែលកូនរបស់យើងនៅតូចគឺឲ្យកូនដើរពីក្រោយ When they become teenagers, we walk beside them. We don't drag them behind us. ពេលដែលកូនរបស់យើងខ្លាចជាយុវជនហៅថាធំពេញវ័យអញ្ចឹងយើងត្រូវដើរទន្ទឹមគ្នាជាមួយយើងជាពុកម្ដាយយើងកុំដឹកដៃគេដើរពីមុខទៀតនោះ When they are 21, 22, 23, they get married, we have to walk behind them. ហើយដល់ពេលដែលកូនរបស់យើងអាយុ21 22 23ឡើងទៅគេមានគ្រួសារអញ្ចឹងយើងត្រូវដើរពីក្រោយកូនយើងវិញ Let them lead. យើងឲ្យគេនឹងរៀនដឹកនាំជីវិតរបស់គេ If we don't do that,
we will fail as a parent because now we start to have conflict with them. បើសិនជាយើងមិនអាចធ្វើបែបនេះបានទេគឺយើងនឹងបរាជ័យក្នុងភាពជាឪពុកម្ដាយហើយពីព្រោះយើងមិនអាចធ្វើបែបនេះបាន So we have to continue to change, but then we have to understand differences. អញ្ចឹងគឺជាលក្ខណៈបន្តយើងត្រូវតែទទួលយកនៅដំណើរនៃការផ្លាស់ប្ដូរហើយយើងទទួលយកនៅភាពផ្សេងៗគ្នានៃការផ្លាស់ប្ដូរផងដែរ When we have more than one children, we cannot treat them exactly the same. We have to treat them all differently, at different age, different characters. ពេលដែលកូនរបស់យើងមានពេលដែលកូនរបស់យើងមានចាប់ពី2នាក់ឡើងទៅគឺយើងត្រូវដឹកនាំគេគឺប្រើរបៀបនៃការអប់រំរបស់គេគឺខុសៗគ្នាហើយពេលដែលកូនរបស់យើងមានអាយុកាលនៃការផ្លាស់ប្ដូរវ័យរបស់គេក៏យើងផ្លាស់ប្ដូររបៀបនៃការចិញ្ចឹមគេផងដែរ And we also have to teach them to respect differences. បាទហើយក៏យើងត្រូវបង្រៀនក្មេងហ្នឹងឲ្យគេចេះគោរពខុសៗគ្នារបៀបនៃការគោរពគឺខុសៗគ្នាដែរ This is as parents we teach them that people with different religion you have to respect them. បាទមានន័យថាគឺយើងបង្រៀនកូនរបស់យើងថាមនុស្សយើងគឺយើងមានភាពខុសៗគ្នាយើងមានជំនឿសាសនាខុសគ្នាអញ្ចឹងក៏យើងត្រូវតែគោរពអ្នកដែលមានជំនឿសាសនាខុសពីយើងផងដែរ Some children in the classroom are not maybe they're a little bit handicapped, slow learner. Children have to learn to respect these differences. បាទអញ្ចឹងនៅក្នុងថ្នាក់រៀនមួយដែលកូនរបស់យើងរៀនជាមួយអាចថាពួកគាត់នឹងរៀនជាមួយក្មេងខ្លះដែលគាត់មានពីការភាពផ្នែកកាយសម្បទាឬក្មេងខ្លះមិត្តភ័ក្តិរបស់គាត់រៀនមិនសូវប៉ាកែអញ្ចឹងយើងបង្រៀនគាត់ឲ្យគាត់រៀនគោរពទៅលើមនុស្សផ្សេងៗមិត្តភ័ក្តិផ្សេងៗរបស់ខ្លួន Sometimes even in the same family, some children may be suffering from learning difficulty or behavioral difficulty. Parents have to teach the other children to respect this because they're just differences. អញ្ចឹងបើសិននៅក្នុងគ្រួសារមួយដែលក្មេងម្នាក់ដែលគាត់រៀនមិនសូវលឿនរៀនមិនសូវបានប៉ាកែល្អដូចជាបងប្អូនរបស់គេម្នាក់ទៀតអញ្ចឹងក្នុងនាមជាឪពុកម្ដាយគឺត្រូវតែជួយបង្រៀនកូនដែលរៀនឆ្លាតហ្នឹងគឺឲ្យរៀនគោរពទៅលើប្អូនដែលឬក៏បងដែលគ្នារៀនមិនសូវចេះដូចខ្លួនថាហ្នឹងជាលក្ខណៈខុសគ្នាអញ្ចឹងឯង From the very early age, and this is the best time to teach them when the early age, teach them to appreciate different kind of food. បាទអញ្ចឹងគឺតាំងពីក្មេងអាយុវ័យក្មេងមកយើងជាពុកម្ដាយទៅបង្រៀនក្មេងឲ្យគាត់រីទទួលយកគោរពទៅលើម្ហូបអាហារផ្សេងៗគ្នា Many parents find that some children don't like certain food. បាទព្រោះមានឪពុកម្ដាយខ្លះគាត់សង្កេតឃើញថាកូនរបស់គាត់មិនចូលចិត្តម្ហូបអាហារណាមួយយ៉ាងខ្លាំងជាទីបំផុត So they think there's something wrong with this kid. បាទអញ្ចឹងគឺឪពុកម្ដាយគាត់គិតថាអូមានបញ្ហាហើយកូនរបស់ They just have different taste. បាទតែពិតម្ហូបអាហារគឺវាមានរសជាតិគឺខុសគ្នានឹងឯង Forcing them to eat certain vegetable is not going to make their life better. បាទអញ្ចឹងគឺតាមរយៈការដែលយើងបង្ខំឲ្យកូននោះគឺបរិភោគជាតិបន្លែអ្វីដែលយើងគិតថាវាល្អតាមយើងគិតនោះគឺมันអាចធ្វើឲ្យអ្វីដែលឲ្យគាត់ល្អប្រសើរជាងធម្មតានោះទេ You can find that there are some different vegetable they like. They don't like certain vegetable. That's okay. ព្រោះយើងចាំថាមានបន្លែមានគុណភាពដូចគ្នាប៉ុន្តែអាចថាបន្លែផ្សេងគឺខុសគ្នាអញ្ចឹងគឺมันមានបញ្ហាទេដែលឪពុកម្ដាយឲ្យកូនអាចញ៉ាំបន្លែផ្សេងបាន And teach them different skill. បាទយើងអាចជួយបង្រៀនគាត់អំពីជំនាញផ្សេងបានច្រើនទៀត Music, art, sport, different kinds. បាទទាំងផ្នែកដូរតន្ត្រីកីឡាអញ្ចឹងគឺច្រើនប្រភេទបន្តទៅទៀត The third one is unity. បាទច្បាប់ទី3គឺការបង្រួបបង្រួមឬក៏ការរួមបញ្ចូល The best way to teach this is for father to love their mother. បាទរបៀបនៃការបង្រៀនកំណត់នេះទៅឲ្យកូនគឺវិធីតែមួយគត់ដ៏សំខាន់បំផុតគឺឪពុកគឺត្រូវតែស្រឡាញ់ម្ដាយរបស់កូនឲ្យបានខ្លាំង The mother to love their father and to love each other. That's the best way. ហើយម្ដាយរបស់កូនក៏ត្រូវតែស្រឡាញ់ឪពុករបស់កូនដែរអញ្ចឹងគឺស្រឡាញ់ស្វាមីរបស់ខ្លួនឲ្យខ្លាំងមិនតែគឺយើងត្រូវតែស្រឡាញ់គ្នាទៅវិញទៅមក In fact, perhaps that's the only way. បាទសម្រាប់ខ្ញុំគិតថានេះជាមធ្យោបាយដែលល្អប្រសើរបំផុតតែមួយហើយ How can we teach our children peace outside the home when they see conflict every day? តើយើងបង្រៀនកូនរបស់យើងឲ្យគេមានខ្លាចជាបុគ្គលដែលមានសន្តិភាពនៅក្នុងសង្គមនៅខាងក្រៅបានយ៉ាងដូចម្តេចបើសិនតែក្មេងឃើញនៅក្នុងគ្រួសារឪពុកម្ដាយរបស់ខ្លួនគឺគិតតែវាយវ៉ាហាមានទំនាស់ជាមួយគ្នារាល់ថ្ងៃ All the different children with different idea, different age group have to be able to play together and work together. បាទអញ្ចឹងគឺក្មេងខុសៗគ្នាហើយមានកម្រិតខុសៗគ្នាមានពណ៌សម្បុរខុសៗគ្នាជាតិសាសន៍ខុសគ្នាគឺគាត់ត្រូវតែធ្វើការជាមួយគ្នាលេងជាមួយគ្នាជាក្រុម
it's a lot easier than we think. បាទតែពិតទៅវាមានភាពងាយស្រួលជាងអ្វីដែលអលោកស្រីជាឪពុកម្ដាយគឺយើងគិតទៅទៀត Children love to work together. បាទក្មេងចូលចិត្តធ្វើការជាមួយគ្នាណាស់ Even difficult one. បាទសូម្បីតែក្មេងដែលបបាហ្នឹងក៏ចង់ដែរ Your daughter help you to look after the little one. They will love it. បាទអញ្ចឹងបើសិនជាយើងជាម្ដាយហ្នឹងគឺប្រាប់ឲ្យកូនថាកូនឯងជួយមើលប្អូនផងអញ្ចឹងគឺគាត់នឹងសប្បាយចិត្តនៅក្នុងការមើលនឹង If children don't want to tidy their toys after they play, do it together. បើសិនជាកូនហ្នឹងគឺគាត់លេងរបស់របរកតុកតារបស់លេងហើយមិនចេះចងទុករៀបចំទុកអញ្ចឹងគឺយើងឲ្យគាត់ហ្នឹងគឺធ្វើជាមួយគ្នា Once a week we can have organized clean up together, clean the house together. បាទអញ្ចឹងអាចថាក្នុងមួយសប្តាហ៍ម្ដងគឺយើងបង្កើតជាបរិយាកាសមួយគឺធ្វើការជាមួយគ្នាជាក្រុមអញ្ចឹងឲ្យដល់ជួបផ្ទះសម្អាតផ្ទះទាំងអស់គ្នា Don't worry if they make more mess than they clean. Make them do it together anyway. បាទអញ្ចឹងគឺយើងកុំព្រួយបារម្ភជាមួយនឹងកូនរបស់យើងពេលដែលយើងឲ្យគាត់ជួយសម្អាតផ្ទះជំនួសការឲ្យគាត់ជួយសម្អាតផ្ទះធ្វើឲ្យប្រឡាក់ជាងការដែលមិនទាន់ជួយទៅទៀត It is the idea of working together that's more important than the result. ព្រោះអ្វីដែលយើងចង់បានគឺជាគំនិតនៃការធ្វើការជាមួយគ្នាមិនមែនយើងចង់ឲ្យគាត់ជួយសម្អាតផ្ទះណា This is one of the most important thing for parents to do, self-regulation. បាទចំណុចមួយទៀតនេះគឺជាចំណុចដែលសំខាន់ក្នុងនាមជាឪពុកម្ដាយគ្រប់រូបគឺយើងត្រូវធ្វើ All living system must be able to self-regulate. ពីព្រោះគ្រប់ប្រព័ន្ធមានជីវិតទាំងអស់ដើម្បីឲ្យយើងលូតលាស់ជោគជ័យគឺយើងត្រូវតែមានការត្រួតបញ្ជាទៅលើខ្លួនឯង Being different, they have to work together, there will be conflict. អញ្ចឹងនៅពេលដែលភាពផ្សេងៗគ្នារឿងដែលខុសគ្នាមនុស្សដែលខុសគ្នាធ្វើការជាមួយគ្នាគឺដំណោះគឺតែងតែកើតឡើង So parents will have conflict between husband and wife. បាទអញ្ចឹងធម្មតាទេឪពុកម្ដាយក៏តែងតែមានដំណោះជាមួយនឹងរឿងស្វាមីភរិយាឆ្លោះគ្នាហើយ Because they're different. Father is different than mother. ហើយបានពេលខ្លះគាត់ឆ្លោះគ្នាដោយសារតែភាពផ្សេងៗគ្នាឪពុកខុសពីម្ដាយ I said if you've been married for about 6 months and you don't have a fight with your husband or your wife, be very careful. បាទអញ្ចឹងគឺខ្ញុំតែងតែជម្រាបជូនថាបើសិនជាឧទាហរណ៍អស់លោកស្រីដែលយើងរៀបការជាមួយគ្នាហើយលើសពី6ខែទៅនៃថ្ងៃអាពាហ៍ពិពាហ៍បើយើងអត់ឆ្លោះគ្នាអត់ប្រកែកគ្នាអត់មានដំណោះតរសោះគួរតែព្រួយបារម្ភទៅ Maybe you don't care for each other enough. បាទប្រហែលជាយើងមិនសូវខ្វល់អំពីគ្នាយកចិត្តទុកដាក់ជាមួយគ្នាឲ្យបានគ្រប់គ្រាន់ទេ Conflict is a natural part of a living system. តែប៉ុន្តែដំណោះហ្នឹងវាជាផ្នែកមួយដ៏សំខាន់នៃប្រព័ន្ធមានជីវិត If your children don't fight, that's not a good sign. បាទបើសិនជាកូនរបស់យើងមិនចេះឆ្លោះគ្នាមិនចេះវាយគ្នានេះគឺជាសញ្ញាដែលមិនល្អមិនប្រក្រតីទេ I have 8 brothers and sisters, 8 in the family. សម្រាប់ខ្ញុំកើតមកមានបងប្អូន8នាក់ទាំងខ្ញុំមួយដែរថាបងប្អូនខ្ញុំ7នាក់ទាំងខ្ញុំ8នាក់ So you can imagine there is not 1 hour that nobody start fighting somebody else. អញ្ចឹងគឺអស់លោកស្រីអាចសម័យមើលគឺ8នាក់នៅជាមួយគ្នានឹង1ម៉ោងមិនថា1ម៉ោងឆ្លោះគ្នាទេ1ម៉ោងឆ្លោះគ្នា And my father used to get very angry. បាទហើយឪពុកខ្ញុំក៏តែងតែមានអារម្មណ៍ក្តៅក្រហាយឬក៏មូម៉ៅពេលខ្លះ He said, why you cannot be like your cousin? បាទគាត់និយាយថាហេតុអីក៏កូនឯងទាំងអស់គ្នានឹងមិនដូចបងប្អូនចរមួយសោះចឹង Such a good children, they don't fight, you know. បាទគេជាកូនដែលល្អមិនចេះឆ្លោះគ្នាដូចកូនឯងនឹងទេ It's true, they don't fight. បាទជាការពិតណាស់បងប្អូនចរមួយខ្ញុំមិនចេះឆ្លោះគ្នាមែន But if you look at it now, បាទប៉ុន្តែបើសិនជាយើងក៏លេខមើលទៅលើស្ថានភាពនៅពេលសប្តាហ៍ថ្ងៃនេះវិញ although my sister and my sister brother always fight together, we are as close as can be now. បាទត្បិតតែការពីយើងនៅពីក្មេងយើងឆ្លោះគ្នាយើងឆ្លោះវាយបហាគ្នាច្រើនមែនប៉ុន្តែរហូតដល់សប្តាហ៍ថ្ងៃនេះគឺយើងជាបងប្អូនដែលជិតស្និទ្ធជាទីបំផុតរហូតដល់សប្តាហ៍ថ្ងៃ I know where every one of my brother is what they're doing right now. បាទខ្ញុំរហូតដល់សប្តាហ៍ថ្ងៃខ្ញុំដឹងថាបងប្អូនប្រុសស្រីរបស់ខ្ញុំម្នាក់គាត់នៅឯណាហើយគាត់កំពុងធ្វើអីសប្តាហ៍ថ្ងៃហ្នឹង But my cousin, when I asked them where's your sister, she said I haven't seen her for about 5 years. ប៉ុន្តែពេលដែលបងប្អូនចូលមួយរបស់ខ្ញុំពេលខ្ញុំសួរថាឯណាទៅបងស្រីរបស់អ្នកគាត់ថាអូខ្ញុំមិនដឹងថាគាត់ទៅណាទេឥឡូវបាត់ជួបគ្នា5ឆ្នាំហើយ Fighting among siblings, among brothers sisters actually make the system strong. តែពិតការឆ្លោះគ្នាតំណោះជាមួយនឹងបងប្អូនបង្កើតនៅក្នុងគ្រួសារហ្នឹងវាជាសញ្ញាបង្ហាញពីប្រព័ន្ធមួយដែលរឹងមាំ Cat and dog do it all the time to prepare them for life. បើយើងមើលដូចជាឆ្កែឆ្មាហ្នឹងវាធ្វើអញ្ចឹងដែរតាដល់អញ្ចឹងគឺជាដំណាក់កាល
ในการរៀបចំជីវិតមួយដ៏ល្អដ៏រឹងមាំនៅថ្ងៃអនាគត In the family we don't hurt each other very much ព្រោះយើងដឹងថាបងប្អូនបង្កើតឆ្លោះគ្នាមែនប៉ុន្តែមិនទៅសម្លាប់គ្នាណាគ្រាន់តែមិនទៅធ្វើរឿងដែលធ្ងន់ធ្ងរទេ So it's practice for the real thing out there អញ្ចឹងគឺជាដំណាក់កាលនៃការត្រៀមខ្លួនការអនុវត្តសាកល្បងដើម្បីរៀបចំពេលដែលជីវិតពិតពេលយើងធំទៅនោះនៅក្នុងសង្គម Another thing conflict is a kind of communication បាទហើយមួយយ៉ាងទៀតតំណវាអាចជាវាប្រៀបបានដូចជាដំណើរវាគឺជាដំណើរនៃការប្រស្រ័យទាក់ទងមួយអញ្ចឹង Husband and wife don't talk to each other is in trouble បាទប្តីប្រពន្ធស្វាមីភរិយាដែលគាត់អត់និយាយដល់គ្នាគឺមានបញ្ហាហើយ But if they shout at each other that's better than silence បាទប៉ុន្តែបើសិនជាគាត់និយាយខ្លាំងដាក់គ្នាមែនសម្លុតគ្នាមែនវាគ្រាន់បើជាងការដែលយើងស្ងាត់អត់និយាយជាមួយគ្នាសោះនោះ Because they still communicating ពួកកាលណាគាត់ស្រ័យជាមួយគ្នាហ្នឹងវាជាមានលក្ខណៈជាការប្រស្រ័យទាក់ទងមួយដែរ So with my wife when we got married I said let's follow certain rule បាទដូចជាភរិយារបស់ខ្ញុំពេលដែលខ្ញុំរៀបការឲ្យដំបូងគឺខ្ញុំនិយាយថាអូនណាយើងគួរតែគោរពទៅលើច្បាប់មួយដែលជាលក្ខជាមួយគ្នា I said no matter how angry we are with each other we never stop talking អញ្ចឹងថ្ងៃក្រោយទោះបីជាអូនដំបងឆ្លោះគ្នាខឹងគ្នាយ៉ាងណាក៏ដោយប៉ុន្តែច្បាប់មួយសំខាន់គឺកុំឈប់និយាយដល់គ្នា You can shout at me I can shout at you but we still talking អញ្ចឹងថ្ងៃណាមួយអូនឯងអាចស្រែកឲ្យបងអាចស្រែកឲ្យអូនឯងវិញប៉ុន្តែធ្វើម៉េចកុំឈប់និយាយដល់គ្នាអូន Many divorces start with people stop talking to one another ពួកយើងសង្កេតឃើញថាភាពការលែងលះរឿងប្តីប្រពន្ធជាច្រើនគឺផ្ដើមចេញពីការយើងខឹងគ្នាហើយឈប់និយាយដល់គ្នាហ្មង And the longer we don't talk to each other the more difficult it is to talk បាទហើយបើសិនជាយើងឈប់និយាយជាមួយគ្នានឹងយូរទៅវាកាន់តែយាទៅឱកាសនៃការត្រូវគ្នារកគ្នាវិញហ្នឹងគឺពិបាកហើយ Another thing that I said to my wife is no matter how angry we are with each other we should never sleep in different bed បាទច្បាប់ទី2ដែលខ្ញុំនិយាយជាមួយនឹងភរិយារបស់ខ្ញុំថាថ្ងៃក្រោយទោះបីជាអូនឯងឆ្លោះជាមួយបងខឹងបងយ៉ាងណាក៏ដោយបងខឹងអូនឯងខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែពេលយប់ហាមគេងក្រែបែកគ្នា This idea that I angry with you I take my pillow and sleep in the sofa that's not a good idea បាទអញ្ចឹងដូចជាកំណត់ការដែលបងខឹងជាមួយអូនឯងគឺបងថាឥឡូវបងទាញសឡុងនេះទៅខាងក្រៅគេនៅម្នាក់ឯងខាងក្រៅនេះមិនមែនជាកំណត់ដែលល្អទេ Also not good for the children to see that in the morning បាទហើយនេះគឺជាមិនមែនជារឿងដែលល្អទេដែលកូនយើងឃើញឪពុកម្ដាយមានលក្ខណៈបែបហ្នឹងនោះ So we have to be able to self-regulate ourselves when we have conflict with each other បាទអញ្ចឹងគឺយើងត្រូវតែមានលទ្ធភាពនៃការត្រួតបញ្ជាឲ្យខ្លួនជាមួយនឹងខ្លួនឯងបានល្អពេលដែលយើងមានដំណោះនៅពេលណាមួយ Conflict between animal make them stronger អញ្ចឹងដូចជាដំណោះនៅក្នុងជាមួយនឹងសត្វព្រៃក៏ជាលក្ខណៈមួយធ្វើឲ្យប្រព័ន្ធធ្វើឲ្យសត្វហ្នឹងគឺវារឹងមាំដែរ Two male tiger fight with each other the winner make babies the baby is the stronger baby អញ្ចឹងដូចជាខ្លាឈ្មោលពីរវាមានដំណោះជាមួយគ្នាអញ្ចឹងអាចខ្លាឈ្មោលណាដែលវារឹងមាំវាមានឱកាសជន់ខ្លាញ់ពេលដែលកូនកើតមករឹងមាំដូចជាឪវាដែរ When father and mother have conflict remember it's a conflict not a contest បាទអញ្ចឹងគឺថ្ងៃក្រោយពេលដែលម្ដាយឆ្លោះជាមួយឪពុកមានដំណោះជាមួយគ្នាអាហ្នឹងគេហៅថាដំណោះមិនមែនជាការប្រកួតប្រជែងទេ The difference between contest and conflict is that a contest is short term to decide who win who lose បាទភាពខុសគ្នារវាងការប្រកួតប្រជែងនិងដំណោះត្រង់ថាការប្រកួតប្រជែងគឺវាកើតឡើងក្នុងរយៈពេលខ្លីហើយជាគោលបំណងដើម្បីរកណាជាអ្នកឈ្នះ So when husband and wife father and mother have conflict the outcome should be not who win who lose the outcome should be strengthen the family អញ្ចឹងគឺពេលដែលឪពុកម្ដាយគាត់ឆ្លោះគ្នាអញ្ចឹងគឺស្វាមីភរិយាឆ្លោះគ្នាអញ្ចឹងលទ្ធផលដែលយើងចង់បានមិនមែនចង់រកថាណាជាអ្នកឈ្នះណាជាអ្នកចាញ់ទេលទ្ធផលដែលយើងចង់បានគួរតែតើកំណត់ណាតើយើងធ្វើម៉េចដើម្បីគ្រួសាររបស់យើងទៅមូលកាន់តែប្រសើរទៅនោះ So the result always that after this conflict or disagreement the children should be better off បាទអញ្ចឹងគឺលទ្ធផលដែលយើងចង់បានពីដំណោះរវាងយើងជាឪពុកម្ដាយហ្នឹងអញ្ចឹងគឺធ្វើម៉េចដើម្បីឲ្យកូនរបស់យើងក្លាយជាបុគ្គលកាន់តែមានភាពល្អប្រសើរជានេះ It's not important who wins who lose អញ្ចឹងគឺវាអត់សំខាន់ទេកាលណាជាប្តីប្រពន្ធយើងឆ្លោះគ្នាហើយប្រកែកគ្នាហើយយើងចង់រកណាជាអ្នកឈ្នះណាជាអ្នកចាញ់នោះ What do we want for our children អញ្ចឹងពេលយើងប្រកែកគ្នាយើងមានដំណោះគឺយើងត្រូវគិតតែគំនិតរបស់យើងតើ
thử mất đam mê dương đó cầm đất nan là ló chui ở côn và dương căn tập basa But sometimes the situation can be very bad. và còn là pe la than phiệp la về từ chữ đường để ở cọ từ mình So there is no solution. anh chắc ai ta rửa ra cọ khác dương mình miền nam sài cho mỗi cái này It is better to agree to disagree, to separate. bản chứng cứ vì lo basa thời tiết bởi sao dương ai gặp phiệp cho mỗi nâng phiệp mình ai gặp phiệp cái này mấy tha chạy phơi cái này We try and we try and we try, but no solution. và lấy Obama thay bây giờ chỉ phải một phần giờ luôn cái này bà cay cái này bà ta giờ chỉ diêm trâu này với chỉ diêm bà ta đôi cho mình xí sờ vạ cái này Better to separate. và chẳng mấy chỗ mai lo bà sao phát chạy phơi cái này thật Rather than let the children suffer seeing the parent fighting every day until they become teenage. và hú với bà sao chứ ca này dương ở cô nó bờ dương chỉ tin lanh cho bờ dương nữa bao cái này là ngày nào có khơi giờ bông bà này luôn cái này bao cái này là khơi bông bà này luôn cái này mình lo bà saoรับcâu thì But if we decided to break up, bà thấy bờ sân này dương sầm lại chặt thà ở lấy lên lẹt này we must not throw away the responsibility. mà pe dương mấy thà ở đó lên lẹt này mình mấy thà dương trời té lên lẹt tăng cả đồ trời nữa thì So we have to continue to nurture the children. Chứ chưa phục mà đài từ song khá nó dư tới bằng to áp bị vọt này thà capi trên châm cô nó bởi dư mà to thiệt. You can still be a super dad or super mom even though we separate. Và tôi bây dương lên cái này cái đó dư nếu ta khai chia phúc nâng mặt đài đỏ xa ra đài. Not the best way to do it, but it's still possible. Và ca lên cái này vì mình chỉ chụp rước mũi đài lọ thế và thái với chụp rước mũi đài bà xa đấy nó than thiệt là